Bồ Tát Sa Cô Vệ Tàu A Ra Hạ Tàu Sa Ma Sa Phật Hạ Sa Nẹ Mô Tát Sa Cô Vệ Tàu A Ra Hạ Tàu Sa Ma Sa Phật Hạ Sa Dương Nhâm Phra Ong Sôm Krab Nam Sa Ka Chúng Phúc Kun Phra Rát Nạ Trai Thang Bay Đôi Sa Kây Cô Rung Sa Ka Ra Đọc Quân Phúc Bẩm Phật Krai Lên Lương Lông Môi ảnh lơ đôi ca krap nam sa ca chung phua xâm đạch pra maha sang gare chung phi gana xâm đạch pra sang khẩn dụ pra sang khẩn dụ ruông xâm đạch pra rì chia gana pra thay ra nô thay ra kru pra ong chia ti kru rup sa ca ra Môi ảnh lơ đôi ca chum ran po đau xâm đạch truông ai chủ đâm lục ổng nha lục chung tiêu nhiệt nhôm sa pra srei pro thang o tiang khăn ông nâng krao pra tê Nô khăn ông vệ râu ca ni tu lp bong kum khiom ku nát ma pa hiếp chung phi ong miền ọc ca đâm bay ban sầm đai nô bật thô tê sá nô khăn ông vỉ lê vị thi bôn chô chân nam bật bây ni chết khmai dương nê ọc ca ni tài môn sầm đai xong bật rê chê nụ nhát ạ nụ nhát đâm bay ban tăng rư xoăn nà mát niêm nê ca tê sá nô khăn ông vỉ lê kỷ niê hay lâu ní tu lp bong kum khiom ku ná chia nẹ đề miền và xa chá nắng sông sân nằm mắt niềm khuôn ánh thay chia bếp mà hạ thay rứ có bách chạy cắt thay chia nẹ miền phía rẽ xua nộp bánh hạ cắm xinh xinh hồi lùng chá hoa là bọt táo sàn phải rên để cùng kháng chú bình tài ní sông sân nằm mắt niềm tê sân nà niệm các ní thay chia bếp hạ nốt thay rứ vị xa chạy cắt thay chỉ nẹ miền phía rẽ cháy nô bánh hạ cảm xinh xinh chung vinh vị thị bọn chôn xin nằm và bây ni chết khả mại dương nếu cả ni nhưng đối chí này nô bây ni chia bây là xóm cú nâng xóm cực kê nâng tu thoai hạ bàn sẵn đáp này và thô tê sản át đô tò tâu xóm ạ nô mô tình ni cân á vô sao ả nốt thê rẽ mà nêl ả nốt thai đam miền ả dụ nâng hãy lâu ní nẹ là cuốn lờ kê thơm mê sản nặng đó xóm rung hơi nhóm của nó xóm bà ca chụp vô mục xong tha sọ nà tội cho sát đập vẹt chân năng nâu bia mê nây nhóm bà ca rõ ná nâng xu nâng nâu xùm núa đài miên chia bần to đôi to tù ní tớ nâu khăn nông bia đài tiện tuôn nâng vị thi căm cho chân năm thăm mấy đài miên bia tha sẵn kran rư maha sẵn kran ta biết tha sẵn kran rư maha sẵn kran ni miền này sẽ cái đây đôi đấy hạn nẹ nụt thai xong với sai chân nìa ta sạc vạch chân năng à hăng sật thoa kroi bị bàn sạc đạp lư bạch sô xuyên xin miêng bạch vệ cha chặt chanh chết đâm này khăn nông ca sầm đành bạch thọ tê sạc rùi mộng tùl bạch bông cung khăn nhóm bạch cả rà nà xong bạch rì chì nụ nhạt ạ nụ nhạt đâm bây chlòi nư xâm luôn ni tọp bà kênh đọc bà mạ hà thai khu nông áo kà nì thà bịa thà sang kran phê xa bà lấy thà sang kran tị khmai dương nì dùm hào thà sang kran thangay sang kran rư thangay mạ hà sang kran bọc bùm chì sư phơ rì bò bì bì thị bòn chô chân nằm chì đàm nú áo chì mua thà sư phơ mạ hà sang kran Sankran miền này thà đâm ná chanh tử Rư có đâm ná chiên chôn mộc đol Cư bôl xâm đau tư dọc Rìa xây chạy này đâm ná bệ hạ tích Cô cho ban mùi chung chanh bì gần lại ní Rò hốt mọc đol tì gần lại ní vinh Mùi chung cư cùng rục mùi chân nằm Thằng ngày đàn mùi khúc mùi chung rư có mùi chân nằm Này đầm nà bệ hạ tích này hai đền lúc hai thà sẵn kran hai ca bì bò nà nì rì bà rộp nơi khăn ông thang ngay sẵn kran cư miên bày giang thang ngay tì mùi cư chì thang ngay chô chân nằm thang ngay tì bì cư chì thang ngay vỡ rẹ vò nạ bọt thang ngay tì bày cư chì thang ngay vỡ rẹ làng sạc thang ngay sẵn kran này Bồ đòi khá lấy cứ thang ngay chô chân nằm Này bà rì chìa nà chạ Campuchia nì Tài mà đoàn nà ông mà chạ Sôm nì môn chì riêp Chì riêp xa thu à vù sao Ấn nốt thê rẽ mà nì Bà hà nụ thay đà miên là dụ Nâng khi nhóm kà ná sát đạp bàn Nâu khá nông Át thần này Này bịa thà Sẵn kran Rư mà hà sẵn kran nì
បានន័យថាសង្ក្រាននឹងផ្លាស់ទីពីញោមបានន័យថាផ្លាស់ទីឬឃ្លាតចាក់នឹងយើងអាចថាការដាច់ឆ្នាំចាស់ណាឈានចូលឆ្នាំថ្មីហើយដល់ពេញមួយឆ្នាំអញ្ចឹងទៅទៅជាមហាសង្ក្រាននឹងឬក៏ការជួបអីចឹងទៅនឹងហ្នឹងមួយមួយជុំនៃសង្ក្រានហ្នឹងមួយជុំនៃពេលវេលាហ្នឹងគម្រប់មួយឆ្នាំនឹងញាតិញោមស្រីប្រុសបានស្ដាប់នៅក្នុងសេចក្តីអត្តន័យនៃពាក្យថាសង្ក្រានឬមហាសង្ក្រាននេះតើបុណ្យប្រពៃណីជាតិខ្មែរយើងហ្នឹងមានប្រភពចាប់តាំងពីពេលណាមកហាក់អ្នកអនុថែសូមបិសាចនីគណាបបិទ្ធប្រគុណម្ចាស់ជាមហាថែដ៏ចម្រើនពិធីបុណ្យទំនៀមទម្លាប់នៃការចូលឆ្នាំខ្មែរនេះគឺមានតាំងតែពីបុរាណកាលយូរលង់ណាស់មកហើយខ្មែរយើងក៏បានទទួលឥទ្ធិពលពីព្រះពុទ្ធសាសនាហើយនៅក្នុងសង្គមខ្មែរតាំងតែពីបុរាណកាលមកនោះមានការចូលឆ្នាំនៅខែមិគសិដែលយើងសម្គាល់ថាជាដើមឆ្នាំជាថ្ងៃចូលឆ្នាំខ្មែរប្រជាជនកម្ពុជាយើងមានការផ្លាស់ប្ដូរការចូលឆ្នាំនេះចាប់តាំងតែពីមានការប្រើចលសករាជដែលគិតមកទល់សម័យកាលសពថ្ងៃនេះគឺចលសករាជមាន1375ឆ្នាំហើយចាប់ពីវត្តមានចលសករាជប្រើប្រាស់ក្នុងព្រះរាជាណាចក្រកម្ពុជាប្រជាជនខ្មែរយើងក៏សន្មតកំណត់យកខែចែកជារដូវកាលនៃពិធីបុណ្យចូលឆ្នាំតាមទំនៀមប្រពៃណីម្ដងត្បិតថាខែចែកនេះប្រជាកសិករប្រជាជនកម្ពុជាដែលភាគច្រើនជាអ្នកធ្វើស្រែចម្ការច្បារដំណាំងាយស្រួលនឹងបានឈប់សម្រាកក្រោយពីពេលប្រមូលផលរបស់ខ្លួនចប់សព្វគ្រប់ហើយជារដូវកាលរាំងស្ងួតងាយស្រួលក្នុងការធ្វើបុណ្យទាននិងលេងកំសាន្តតាមល្បែងប្រជាប្រិយផ្សេងៗម្ល៉ោះហើយពិធីបុណ្យនេះក៏បានដូរមកចូលឆ្នាំនៅក្នុងខែចែកវិញគឺប្រារព្ធធ្វើមិនឲ្យគឺធ្វើមុនថ្ងៃ4កើតក្នុងចន្លោះពេលមុនថ្ងៃ4កើតហ្នឹងហើយនឹងមិនក្រោយថ្ងៃ4កើតខែពិសាខគឺចាប់ពី4កើតមុនពេល4កើតខែចែកនិងមិនក្រោយ4កើតខែពិសាខក្នុងចន្លោះពេលនេះទៅតាមលំដាប់ឆ្នាំក៏ប្រារព្ធពិធីបុណ្យចូលឆ្នាំនោះចាប់តាំងតែពីសម័យកាលនោះមកទល់និងបច្ចុប្បន្ននេះណាអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុមនាលអនុថាដ៏មានអាយុខ្ញុំកណាស្ដាប់បាននៅក្នុងសេចក្តីនឹងហើយគុណម្ចាស់កណាមចាស់គ្រប់ព្រះអង្គញាតិញោមស្រីប្រុសទាំងអស់ណាស្ដាប់ក្នុងសេចក្តីនឹងហ្នឹងហើយបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងនឹងមានមកតាំងពីបុរាណកាលយូរលង់ណាស់មកហើយបានសេចក្តីថាខ្មែរយើងមានប្រពៃណីណាមានទំនៀមទម្លាប់ហ្នឹងដល់ល្អតាំងពីបុរាណកាលមកពេលវេលាដែលចូលឆ្នាំហ្នឹងណាប៉ុន្តែសេចក្តីដែលប្រែប្រួលយ៉ាងណាយ៉ាងណានោះគឺព្រះអនុថាបានរៀបរាប់នៅក្នុងសេចក្តីហ្នឹងញាតិញោមអាចនិមន្តស្ដាប់បានយល់ជុលចិត្តហើយខ្ញុំកណាហ្នឹងនៅឆ្ងល់ណាចង់ដណ្ដឹងសួរព្រះអនុថាតទៅទៀតថាតើពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងដែលយើងប្រារព្ធជារៀងរាល់ឆ្នាំហ្នឹងប្រពយកតាមច័ន្ទគតិឬក៏តាមសុរិយគតិកណាសុំវិសាជនីព្រះអនុថាដ៏មានអាយុបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនពិធីបុណ្យនៅក្នុងស្រុកខ្មែរនេះមានកម្មវិធីចូលឆ្នាំនឹងច្រើនបើមើលត្រួសត្រាសឃើញមាន3បើមើលដោយពិនិត្យឃើញមាន4គឺមួយនោះចូលឆ្នាំសកលដែលយើងតែងតែប្រពធ្វើទូទាំងពិភពលោកគឺចូលនៅក្នុងខែមករាឆ្នាំនេះគឺគេចូលតាមបែបសុរិយគតិមួយទៀតគឺពិធីចូលឆ្នាំចិនហើយបន្ទាប់មកទៀតគឺពិធីចូលឆ្នាំខ្មែរចូលឆ្នាំខ្មែររួចស្រេចបណ្ឌសករាជនៃព្រះពុទ្ធសាសនាយើងហៅថាថ្ងៃឡើងស័កនៅថ្ងៃទី3ប៉ុន្តែតាមព្រះពុទ្ធសាសនាពិតប្រកបតលតែមួយរួចខែពិសាខទៅទើបសន្មតឡើងដូចជានៅក្នុងឆ្នាំនេះត្រូវឡើងជាពុទ្ធសករាជ2557អញ្ចឹងយើងឃើញថាចូលឆ្នាំបែបពុទ្ធសាសនាមួយទៀតឡើង4ចំណែកពុទ្ធសាសនាព្រមទាំងព្រះរាជាណាចក្រកម្ពុជាយើងប្ររព្ធកម្មវិធីបុណ្យចូលឆ្នាំខ្មែរនោះគឺតាមបែបច័ន្ទគតិ
ដំណើរនៃព្រះច័ន្ទធ្វើដំណើរចេញពីមិនិរិស័យមកកាន់មេសរិស័យគឺដំណើរច័ន្ទគតិនៅអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបកតមង្គបករណង្គអវសោអនុធិរៈណាមនាលអនុថែដ៏មានបញ្ញាវៃឆ្លាតណានៅក្នុងការឆ្លើយនៅក្នុងសំណួរនេះខ្ញុំកណាស្ដាប់បាននៅក្នុងសេចក្តីនេះហើយតែចង់តម្ដឹងណាសួរអ្នកដើម្បីបានសម្ដែងរៀបរាប់ថាតើនៅក្នុងពិធីចូលឆ្នាំប្រពៃណីជាតិខ្មែរយើងតើគេមានបំពេញឬក៏ធ្វើនៅកម្មវិធីអ្វីខ្លះទៅអាអ្នកអនុថែកណាសូមបិសាចនីហន្តេថេរៈបពិតព្រះមហាថែដ៏ចម្រើននៅក្នុងដែនដីនៃសកលកម្ពុជារដ្ឋទាំងមូលគឺមានបណ្ដាខេត្តយ៉ាងច្រើនមានទំនៀមទម្លាប់ខុសខុសលៀងឃ្លាតគ្នាខ្លះអ្នកខ្លះក៏មានពេលចូលឆ្នាំនឹងតាំងពីមុនថ្ងៃចូលឆ្នាំមួយខែកន្លះខែពូលគឺហើយស្រូវអង្ករចូលឆ្នាំតែម្ដងហើយបន្ទាប់ពីចូលឆ្នាំចប់ហើយគេបន្តបានមួយខែទៀតក៏សឹងតែមានហើយតាមបណ្ដាវត្តទំនៀមទម្លាប់ភូមិស្រុកក៏មានការលៀងឃ្លាតខុសគ្នាខ្លះខ្លះប៉ុន្តែសម្លឹងឃើញកម្មវិធីដែលដូចគ្នាទូទាំងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាក្នុងបណ្ដាជនជាតិខ្មែរដែលកាន់ព្រះពុទ្ធសាសនានៅបណ្ដាប្រទេសគឺគេធ្វើដូចគ្នានោះគឺមានកម្មវិធីធំធំគឺមួយកម្មវិធីរៀបចំខ្លួនប្រាណផ្ទះសំបែងទីកន្លែងឋានវិមានភូមិស្រុកដើម្បីរង់ចាំទទួលទេវតាឆ្នាំថ្មីហៅថាពិធីទទួលទេវតាឆ្នាំថ្មីពិធីទី2គឺពិធីស្រង់ព្រះពិធីទី3គឺពិធីពូនភ្នំខ្សាច់ពិធីទាំង3យ៉ាងនេះគឺជាប់តាមទំនៀមតាំងពីបុរាណកាលមករហូតបច្ចុប្បន្នគ្រប់វត្តវាអារាមគឺតែងតែមានធ្វើជារៀងរហូតណាអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុខ្ញុំកណាស្ដាប់បានណានៅក្នុងសេចក្តីនឹងដែលមានកម្មវិធីដែលត្រូវប្រពំនឹងក្នុងរយៈពេលពិធីបុណ្យចូលឆ្នាំនេះខ្ញុំកណាចង់តម្ដឹងសួរព្រះអនុថែថាតើទេវតាដែលចុះមករក្សាឆ្នាំថ្មីណាជាពិសេសគឺនៅក្នុងឆ្នាំនឹងតែម្ដងឆ្នាំម្សាញ់បញ្ចស័កណាពុទ្ធសករាជ2557គណាតើទេវតាដែលត្រូវបន្តវេនចុះមករក្សាមនុស្សលោកនេះទ្រង់ពនាមអ្វីដែរហអ្នកអនុថែគណាសុំវិសាជនីបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើននៅតាមក្បួនហោរាសាស្ត្រក៏ដូចជាសង្ក្រានតាមទំនៀមទម្លាប់របស់ខ្មែរយើងគឺគេប្ររព្ធទៅតាមថ្ងៃនៅក្នុងឆ្នាំនេះសង្ក្រានខិតខិតចូលមកចំថ្ងៃអាទិត្យថ្ងៃ4កើតខែចែត្រដូច្នេះហើយកម្មវិធីនេះគឺឋិតនៅលើទេវតាដែលជាបុត្រីច្បងគេរបស់កបិលមហាព្រហ្មឈ្មោះថានាងតុងសាទេវីនាងតុងសាទេវីនឹងចុះមកនៅថ្ងៃ4កើតខែចែត្រឆ្នាំម្សាញ់បញ្ញស័កនោះនាំអស់បរិវារទាំង100,000កោដ្ឋចក្រវាលចុះមកដើម្បីទៅកាន់មណ្ឌបភ្នំកៃលាសលើកយកនៅព្រះសេរស័កកបិលមហាព្រហ្មដែលជាប្របីតាធ្វើដំណើរប្រទក្សិណភ្នំព្រះសមេរុរាជហើយយកទៅតម្កល់ទុកក្នុងមណ្ឌបនៃភ្នំកៃលាសរួចនាំគ្នាទៅស្រង់ទឹកអនោតមហាស្រះដែលហូរចេញមកអំពីបំពង់ថ្មកែវជាមាត់គោឧសភរាជទាំង7គង់នៅក្នុងធម្មសភាសាលាដែលវិសកម្មទេវបុត្រនិមិត្តថ្វាយរួចហើយក៏បាននាំគ្នាសមាទានសិលប្រតិបត្តិសុចរិតទៀងត្រង់ទាំងអស់គ្នានាំទាំងបរិវារទាំងអស់ឲ្យបានសេចក្តីសុខសេចក្តីចម្រើនរឿងរ៉ាវនេះនៅក្នុងឆ្នាំនេះគឺត្រូវភិរៈបុត្រីដែលជាកូនច្បងឈ្មោះថាតុងសាទេវីដែលមានសម្លៀកបំពាក់គឺគ្រឿងអំពរពណ៌ក្រហមហើយក៏បានសៀតផ្កាទទឹមនិងព្រះការប្រហោះស្ដាំកាន់កងចក្រប្រហោះឆ្វេងកាន់សាំងត្រង់គ្រឿងអភរណៈហៅថាកែវបទុមរិយកែវបទុមរិយគង់ថ្មិចភ្នែកថ្មិចព្រះនេត្រនៅលើពាហនៈគឺសត្វគ្រុឌធ្វើដំណើរចុះមកប្រតិសិនភ្នំព្រះសមេរុរាជតាមទំនៀមទម្លាប់
តាំងតែពីបុរាណកាលនៃរឿងរ៉ាវកបិលមហាព្រហ្មនោះឯងណាអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុសាធុណាខ្ញុំកណាស្ដាប់បាននៅក្នុងរឿងរ៉ាវដែលតាក់ទងណានឹងទេវតាដែលចុះគឺទេពធីតាជាបុត្រកបិលមហាព្រហ្មដែលត្រូវចុះមករក្សាមនុស្សសលោកនៅក្នុងពិធីចូលឆ្នាំប្រពៃណីជាតិខ្មែរជាពិសេសគឺឆ្នាំនេះត្រូវនឹងថ្ងៃអាទិត្យមានព្រានាមថាតុងសាទេវីកណាខ្ញុំកណានឹងចង់ដណ្ដឹងទៀតព្រោះកាលណាអ្នកឆ្លើយអញ្ចឹងទៅសង្ស័យនៅក្នុងសេចក្តីនឹងថាតើតាក់ទងនឹងរឿងរ៉ាវដូចម្ដេចខ្លះណានឹងរឿងកបិលមហាព្រហ្មនឹងជាពិសេសតាក់ទងនឹងសេរីបៃបកាណាដែលតាក់ទងនឹងរឿងរ៉ាវក្នុងរឿងកបិលមហាព្រហ្មនេះសូមអ្នកសម្ដែងដោយសេចក្តីសង្ខេបមួយស្ដាប់បានមកមើលហាក់អ្នកអនុថែកណាបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើននៅក្នុងពិធីធំធំនៃកម្មវិធីចូលឆ្នាំខ្មែរតាមប្រពៃណីជាតិនោះគឺទី1វិធីទទួលទេវតាទី2ពិធីស្រង់ព្រះទី3ពិធីពូនភ្នំខ្សាច់ចំពោះពិធីទទួលទេវតាតែងតែមានជារៀងរាល់ឆ្នាំគឺយើងរៀបចំប្រដាប់ប្រដាមានការភ្ញីទៀនធូបប្រទីបជ្វាលីនិងបោះសម្អាតទីវត្តអារាមតាមទីសាធារណៈផ្ទះសំបែងរៀបចំទីកន្លែងវិមានឋានព្រមទាំងសម្លៀកបំពាក់កាយវិចារចិត្តឲ្យស្អាតបរិសុទ្ធដើម្បីចុះមករងចាំទទួលទេវតាទេវតាឆ្នាំថ្មីនោះជាណានារឿងរ៉ាវនេះជាប់តាំងតែពីបុរាណកាលមកត្បិតមាននិទាននៅក្នុងដើមផតកម្មនេះមកនិទានមាននៅក្នុងសង្ក្រានសូត្រដែលយើងហៅថាក្នុងមហាសង្ការសូត្រនោះថានៅដើមផតកម្មនេះមានមនុស្សម្នាក់ដែលមានបញ្ញាបាធីពូកែឆ្លាតវាងវៃឈ្មោះថាធម្មបាលកុមារធម្មបាលកុមារនោះចេះសម្ដែងធម៌បំភ្លឺនៅហេតុសុខចម្រើនសម្ដែងធម៌ជាមង្គលដល់មនុស្សទាំងឡាយដែលមានការជ្រះថ្លាកោតសរសើរពីបញ្ញាបាធីតគ្នារហូតលឺដំណឹងទៅដល់កបិលមហាព្រហ្មក្នុងសម័យនោះឯងប្រជាជនទាំងឡាយគេកំពុងតែគោរពបូជាទៅលើសាសនាព្រាហ្មណ៍ឬហៅថាគោរពបូជាព្រះព្រហ្មជាពិសេសការគោរពកបិលមហាព្រហ្មមហាព្រហ្មនោះក៏បានចុះមកដល់ដោយបានដាក់កិច្ចសន្យាជាមួយនឹងធម្មបាលកុមារថាយើងនឹងសួរឯងសេរីទាំង3ប្រការតើសេរីទី1សេរីសួស្តីពេលព្រឹកនៅត្រង់ណាទី2សេរីសួស្តីពេលថ្ងៃនៅត្រង់ណាពេលល្ងាចតើសេរីសួស្តីនៅត្រង់ណាបានអ្នកឯងឆ្លើយបញ្ហានេះបានយើងនឹងកាត់ព្រះសេរៈស័កពោលគឺកាត់ក្បាលរបស់យើងដើម្បីថ្វាយបូជាប៉ុន្តែបើសិនជាអ្នកឯងឆ្លើយសំណួរនេះមិនបានទេនោះយើងនឹងត្រូវកាត់ក្បាលអ្នកឯងវិញសេចក្តីនេះអស់7ថ្ងៃនឹងត្រូវផុតកំណត់កបិលមហាព្រហ្មថានឹង7ថ្ងៃទៀតនឹងត្រឡប់មកយកចម្លើយរកមិនឃើញសោះអស់7ថ្ងៃ6ថ្ងៃថ្ងៃស្អែកជាថ្ងៃទី7ធម្មបាលកុមារតល់តម្រេះណាស់ក៏បានកិច្ចភៀសខ្លួនទៅពួនសំងំក្នុងព្រៃមួយនៅក្រោមដើមត្នោតនៅក្រោមដើមត្នោតនោះនៅលើដើមត្នោតមានទេវតា2អង្គក៏បានប្រែក្រឡាមួយជាថ្មាតញីមួយជាថ្មាតឈ្មោលឯកសារខ្លះថាជាឥន្ទ្រីថ្មាតញីខ្លែងធ្វើជាសួរថ្មាតឈ្មោលថាតើស្អែកយើងនឹងបានអ្វីបរិភោគឈ្មោលថាបរិភោគសាច់ធម្មបាលហាចុះយ៉ាងម៉េចក៏បានទៅជាបរិភោគសាច់ធម្មបាលទៅវិញថាគេកាប់កហើយស្អែកនឹងឆ្លោយសំណួរប្រស្នាគេមិនបានយីធម្មបាលកុមារនឹងមានបញ្ញាប៉កែណាស់មិនក៏ឆ្លើយមិនបានតើប្រស្នានោះយ៉ាងណាឯងអាចប្រាប់បានទេថ្មាតឈ្មោលថាមានតែប្របាក់អីគេសួរថាសេរីសួស្តីពេលព្រឹកនៅតណាហ្នឹងណាសេរីសួស្តីពេលព្រឹកគឺនៅនឹងមុខហេតុនោះបានជាមនុស្សញាក់ឡើងត្រូវយកទឹកលុបមុខហើយពេលថ្ងៃសេរីសួស្តីនៅឯណាគឺនៅនឹងដាក់ទ្រូងហេតុនោះបានជាមនុស្សយកទឹកស្រោបទ្រូងឯពេលយប់ពេលល្ងាចពេលយប់នោះសេរីសួស្តីនៅនឹងចុងជើងហេតុនោះបានជាមនុស្សយកទឹកលាងជើងគ្រាន់តែប្រស្នាប៉ុណ្ណេះឯងហ្នឹងណា
ការជំនុំគ្នាបែបនេះទៅវាហាក់ដូចជាបានប្រាប់ដល់ធម្មបាលកុមារដែលកំពុងតែអង្គុយស្ដាប់នៅក្រោមដើមត្នោតនឹងបានដឹងរឿងសេចក្តីនោះក៏ត្រឡប់មកវិញស្អែកឡើងកបិលមហាព្រហ្មមកសួរចម្លើយក៏បានឆ្លើយសេចក្តីនេះចប់សពគ្រប់ទើបកបិលមហាព្រហ្មនោះឯងគោរពតាមពាក្យសន្យានឹងត្រូវកាត់ក្បាលបូជាធម្មបាលកុមារវិញហើយក៏បានហៅអស់បុត្រីទាំង7អង្គមកជុំគ្នាហើយឲ្យយកពានមាសមកដោយផ្ដាំផ្ញើឲ្យកូនចៅនឹងទទួលយកព្រះកេសព្រះសីស័កនេះយកទៅតម្កល់ទុកនៅនឹងភ្នំកៃលាសក្នុងមណ្ឌបភ្នំហើយឲ្យកូនចៅដាក់វេនគ្នាទៅតាមសង្ក្រានបើចំថ្ងៃណាបានបញ្ជាក់ថាបើសង្ក្រានចូលចំថ្ងៃអាទិត្យត្រូវនាងតុងសាទេវីជាបត្រីច្បងមានភារកិច្ចចុះមកថែរក្សាមនុស្សលោកចុះមកដង្ហែគោរពព្រះសីស័កនេះបើសង្ក្រានចំថ្ងៃច័ន្ទត្រូវនាងគូរាគៈទេវីបើសង្ក្រានចំថ្ងៃអង្គារត្រូវនាងរាខ្យសាទេវីបើសង្ក្រានចំថ្ងៃពុធត្រូវនាងមន្ទាទេវីបើសង្ក្រានចំថ្ងៃព្រហស្បតិ៍ត្រូវនាងកិរណីទេវីបើសង្ក្រានចំថ្ងៃសុក្រត្រូវនាងកិមេរាទេវីបើសង្ក្រានចំថ្ងៃសៅរ៍ត្រូវនាងមហោធរាទេវីជាបុត្រីពៅទី7អ្នកមានភារៈចុះមកអាស្រ័យរឿងរ៉ាវនេះហើយបានជានៅក្នុងឆ្នាំនេះត្រូវសង្ក្រានចំថ្ងៃអាទិត្យត្រូវភារៈបុត្រីច្បងគេគឺតុងសាទេវីចុះមកយើងក៏នាំគ្នារៀបចំទទួលដំណើរទេវតាតាមបែបរឿងរ៉ាវនេះឯងណាអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបឆេកោអនុធិរៈណាមនាលអនុថែដ៏មានបញ្ញាឆ្លាតវាងវៃហ្នឹងអាចឆ្លើយដោះសារនៅអាវាសនានេះល្មមនឹងញាតិញោមស្រីប្រុសទាំងអស់ស្ដាប់បានខ្ញុំក៏ណានៅមានសេចក្តីសង្ស័យណាដែលលោកអ្នកប្រាជ្ញទាំងឡាយណាលោកបានរៀបចំប្រອບនៅក្នុងសេចក្តីនេះអរភវត្ថុអវសោអនុធិរៈមនាលអនុថែដ៏មានអាយុតើសប្បុរសណាលោកអ្នកប្រាជ្ញទាំងឡាយដែលចងក្រងបានប្ររពនៅរឿងហេតុទាំងនេះដែលតាក់ទងនឹងរឿងរ៉ាវកបិលមហាព្រហ្មហ្នឹងតើមានតម្លៃអប់រំដូចម្ដេចណាសម្រាប់សង្គមខ្មែរយើងកណ្ដាំចាស់សូមបកស្រាយដើម្បីឲ្យញាតិញោមស្រីប្រុសបានយល់នៅក្នុងបតិនឹងណាព្រោះអ្នកសំដាយរៀបរាប់ហ្នឹងល្មមស្ដាប់បានហើយប៉ុន្តែតាក់ទងតែនឹងរឿងរ៉ាវជាពិសេសគឺនៅព្រំមាញ់សាសនាប៉ុន្តែយើងគោរពប្រតិបត្តិសម្រាប់ប្រពៃណីជាតិខ្មែរយើងតើមានតម្លៃណាសម្រាប់អប់រំដល់សង្គមខ្មែរកូនខ្មែរយើងយ៉ាងម៉េចដែរហាក់អ្នកអនុថែសុំវិសាជនីកណាបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនអ្នកដាំចំការចង់បានផ្លែផ្កាអ្នកធ្វើស្រែក៏ចង់បានស្រូវការបង្កើតរឿងរ៉ាវផ្សេងផ្សេងចាស់បុរាណតែងតែបង្កប់ទៅដោយគំនិតអប់រំខ្ពង់ខ្ពស់ណាស់សូមបីសុភាសិតសូមបីពាក្យបដៅសូមបីពាក្យរៀលកំរងកែវក្មេងសូត្រលេងក៏បង្កប់ទៅដោយអត្តន័យអប់រំទូមានព្រានបដៅដល់ក្មេងចំនួនក្រោយដែរបានជាគេឲ្យតម្លៃពាក្យពេចន៍របស់ដូនតាជាកេតនភណ្ឌរបស់ជាតិជារបស់មានតម្លៃសម្រាប់ជាតិកាត់ថ្លៃមិនបានចំណែករឿងរ៉ាវដែលគេលើកឡើងក្នុងកម្មវិធីបុណ្យផ្សេងផ្សេងក៏សិតសឹងតែមានអត្តន័យបង្កប់ដូចគ្នាគឺបង្កប់តម្លៃរឿងឬអត្តន័យអប់រំចំពោះកបិលមហាព្រហ្មនេះវិញបើយើងគិតរឿងរ៉ាវអំបញ្ញមិញនេះគឺជាតាមប្រភពរឿងរ៉ាវដែលមានមកក្នុងមហាសង្ការសូត្រឬហៅថាក្នុងសង្ក្រានសូត្រប៉ុន្តែចុះគតិធម៌នឹងតម្លៃអប់រំតើមានប្រយោជន៍អ្វីខ្លះដល់សង្គមមនុស្សនេះគឺមានពិតប្រាកដចំពោះមនុស្សណាដែលពិចារណារំពឹងរកតម្លៃអានឹងបានឃើញតម្លៃបើគ្រាន់តែស្ដាប់ដើម្បីសើចកំសាន្តឬក៏គ្រាន់តែយល់គ្រាន់តែឮនោះទេมันអាចដឹងពីតម្លៃនៃការអប់រំនោះឡើយរឿងកបិលមហាព្រហ្មបើសិនជាយើងគិតតាមបែបព្រះពុទ្ធសាសនាគឺជាសេចក្តីប្រៀបធៀបត្បិតថាក្នុងព្រះពុទ្ធសាសនាទេវតាព្រះឥន្ទ្រព្រះព្រហ្មពេលដែលលោកសគត់ទៅហើយគឺមិនមានសល់សាកសពមិនមានសល់ព្រះកេសសម្រាប់គេទាំងហែគេគោរពបូជាទេប៉ុន្តែរឿងរ៉ាវនេះមានគឺឲ្យយើងពិចារណារឿងរ៉ាវទាំងនេះព្រះព្រហ្មមានកូនដល់តែ7យើងហៅថាមានបុត្រី7ប៉ុន្តែមិនក៏មិនឃើញមានភរិយាអញ្ចឹងអត្តន័យតម្លៃបង្កប់នៅក្នុងព្រះពុទ្ធសាសនាយើងព្រះព្រហ្មគឺតំណាងឲ្យមេត្តាបិតាព្រ
្រព្រំនេះគេប្រែថាជំរកទីកន្លែងសម្រាប់ជ្រកដ៏ប្រសើរជំរកដ៏ប្រសើរពូលគឺមាតាបិតារបស់យើងបានជាយើងលើកឡើងពីប្រព្រំនៅក្នុងកាលនោះមនុស្សជឿសាសនាព្រំបើមនុស្សជឿសាសនាព្រំក្នុងព្រះពុទ្ធសាសនាមាតាបិតាក៏លោកចាត់ទុកជាប្រព្រំដែរពីព្រោះលោកមានព្រំវិហារធម៌ទាំង4គឺមេត្តាករុណាមុទិតានិងឧបេក្ខាបើយើងគោរពឲ្យតម្លៃទៅលើទេវតាជាធំក្នុងព្រះពុទ្ធសាសនាក៏ឲ្យតម្លៃមាតាបិតាជាពុព្ភទេវាជាទីផ្ដាដើមមុនគេទាំងអស់បើយើងឲ្យតម្លៃលោកគ្រូអាចារ្យជាធំក្នុងព្រះពុទ្ធសាសនាលោកចាត់ទុកថាមាតាបិតាក៏ជាគ្រូអាចារ្យខាងដើមបើយើងឲ្យតម្លៃព្រះពុទ្ធតសាសនានេះគុណព្រះពុទ្ធជាធំព្រះពុទ្ធក៏ទ្រង់សម្ដែងប្រាប់ឲ្យតម្លៃមេត្តាបិតាជាព្រះក្នុងផ្ទះសម្រាប់កូនចៅដែរអញ្ចឹងកបិលមហាព្រហ្មនេះមានន័យថាជាឪពុកជាម្ដាយរបស់យើងហើយចំណែកកូនគឺបុត្រីទាំង7យ៉ាងនោះទាំង7អ្នកនោះគឺតំណាងឲ្យថ្ងៃទាំង7ថ្ងៃទាំង7យើងជាកូនជាចៅគួរតែរៀបចំដាក់វេនគ្នាដើម្បីថែរក្សាការពារចិញ្ចឹមទំនុកបំរុងផ្ចង់ផ្ដាមដល់មាតាបិតារបស់យើងជាតិដ្ឋានុគតិទាញចេញមកពីរឿងថាអំបាលទេវតាដែលយើងគោរពបូជាលោកណាស់ណោលោកនៅតែគោរពបបិតាលោកយ៉ាងហោចណាស់មួយឆ្នាំក៏លោកអញ្ជើញយាងមកម្ដងដើម្បីគោរពបូជាបបិតាលោកដែរចុះយើងនាំគ្នាគោរពទេវតាគោរពប្រព្រំជាធំយើងឃើញជាតិដ្ឋានុគតិប្រតិបត្តិតាមទៅថាអំបាលព្រំគង់តែគោរពបបិតាចុះយើងជាមនុស្សសាមញ្ញមានមេត្តាបិតាដែរម៉េចក៏យើងចោលមេត្តាបិតាយើងយកលំនាំតាមទោះបីអ្នកមានកិច្ចការងារទៅនៅទីជិតទីឆ្ងាយយ៉ាងណាដល់ពេលហែមន្តវសន្តរដូវដូច្នេះគឺគេតែងតែទៅស្រុកកំណើតស្រុកកំណើតគឺជាកន្លែងកប់សុករបស់យើងយើងកើតនៅកន្លែងណាគេកប់សុកនៅកន្លែងនោះគេហៅថាស្រុកកំណើតទីកន្លែងកំណើតជាមាតុភូមិយើងនឹករលឹកអញ្ចឹងយ៉ាងហោចណាស់មួយឆ្នាំបានម្ដងនាំគ្នាទៅថ្វាយបង្គំទៅសំពះគោរពទំនុកបំរុងផ្ចង់ផ្ដាមដល់មាតាបិតាទៅតាមលំនាំនៃកបិលមហាព្រហ្មនោះឯចំណែកសិរីសួស្តីសិរីសួស្តីទាំង3យ៉ាងបើយើងពោលតាមបែបព្រះពុទ្ធសាសនាយើងថាចង់ឲ្យកើតសិរីសួស្តីគឺយកទឹកមកលុបមុខទឹកនេះជាតំណាងភាពត្រជាក់ត្រជុំទឹកនេះជាធាតុនាំឲ្យកើតរូបធាតុទាំងឡាយទាំងពួងមានភ្លើងមានខ្យល់ជាដើមរហូតដល់មានជីវិតនៅលើលោកនេះបានគឺអាស្រ័យដោយសារទឹកទាំងអស់ទាំងរុក្ខជាតិទាំងមនុស្សសត្វទឹកជាតំណាងភាពយុត្តិធម៌ដូចជាជាងសំណង់គេដាក់កែវស្ទង់សម្រាប់ស្ទង់ដើម្បីយកតាមទឹកជាតំណាងភាពយុត្តិធម៌ស្មើគ្នាមិនមានលំអៀងទឹកអាចបន្ទោបង់នៅសេចក្តីក្រវល់ក្រវាយមនុស្សដែលក្តៅក្រហាយឲ្យតិចបានមនុស្សដែលមានការស្រេកឃ្លានអាចបរិភោគទឹកបាននៅភាពត្រជាក់ត្រជុំទឹកជានិមិត្តរូបសិរីសួស្តីដែលគេនិយមយកមកប្រើពេលអភិសេកស្រោចទឹកមាតាបិតាពោលគឺអភិសេកមាតាបិតាគឺដោយសារទឹកព្រះសង្ឃគ្រប់ព្រះអង្គកាលណាបើបានស្រោចព្រះសុគន្ធភិរីដើម្បីតម្លើងទៅជាចៅអធិការបច្ចៈអធិការស្រោចព្រះសុគន្ធភិរីគឺស្រោចទឹកឡើងជាអនុគុណព្រះអនុគុណស្រោចទឹកអាចឡើងទៅជាមេគុណព្រះមេគុណស្រោចស្រុកព្រះសុគន្ធវរីឡើងទៅជាសម្ដេចព្រះសង្ឃរាជសូម្បីតែនៅក្នុងព្រះរាជាណាចក្រកម្ពុជាការឡើងគ្រងរាជនៃព្រះករុណាជាអង្គម្ចាស់ក៏គេត្រូវប្រើទឹកនេះដែរទឹកនេះជានិមិត្តរូបលៀងជំរះនៅអំពើបាបកម្មសពបែបយ៉ាងដែលមាតាបិតាបានធ្វើកូនចៅតែងលៀងជំរះពេលដែលកូនចៅលើកមាតាបិតាដាក់លើបោះស្បុកមានន័យថាលើកដាក់ឋានសួគ៌យកទឹកទៅដាក់ស្រោចមានន័យថាឲ្យគាត់បានភាពត្រជាក់ត្រជុំដោះដោយទឹកសុគន្ធវិរីសាប៊ូក្រអូបជាដើមមានន័យថាលាងជំរះអំពើបាបប៉ុន្តែនិមិត្តរូបទាំងនេះក្រោយពីលាងជំរះរួចមិនអាចជ្រះបាននោះទើបបានប្រគល់មាតាបិតាចូលមកដើម្បីសមាទានសិលថ្វាយខ្លួនជាពុទ្ធបរិស័ទហើយទទួលយកត្រៃសរណគមទៅតាមលំនាំកបិលមហាព្រហ្មកូនកបិលមហាព្រហ្មដែលក្រោយពីដង្ហែព្រះបិតាព្រះសីស័កហើយក៏ចូលទៅស្រង់ទឹករួចហើយក៏បានទទួលយកសាលដូចគ្នាដូច្នោះដែរទឹកនេះទៀតសោតជានិមិត្តរូបនៃសាលនៃកម្មបតដែលយើងហៅថាកម្មបតទាំងឡាយ
កាយកម្ម3វិច័យកម្ម4មโนកម្ម3ពេលព្រឹកសរីសួស្តីនៅនឹងមុខកតិធម៌លោកធម្មមាត់របស់យើងឲ្យពូលដោយប្រយ័ត្នប្រយែងវិច័យកម្មមាន4មុសាវាទាវេរមណីកុំឲ្យពូលពាក្យកុហកបេសនាវាចាយៈកុំឲ្យពូលពាក្យញុះញង់ចាក់ដោតសោកសៀតភរុសវាចាយៈកុំឲ្យពូលពាក្យបជុះបសោកតគោះបោះបោកសំផបលាបៈកុំឲ្យពូលពាក្យរួយរាយឥតប្រយោជន៍នេះហើយគេហៅថាវច័យទ្វាពូលដោយវច័យកម្មតាមផ្លូវមាត់ញាក់ព្រលឹមឡើងកុំឲ្យពូលពាក្យអាក្រក់ឲ្យប្រយ័ត្នប្រយែងរស់នៅជាមួយមេត្តាបៃតាមិត្តភក្តិម្រៈខ្លៅជាដើមរីឯពេលថ្ងៃសរីសួស្តីនៅនឹងដើមទ្រូងគឺសំដៅទៅលើមโนកម្មដើមទ្រូងគឺជាកន្លែងទីតាំងនៃបេះដូងបេះដូងគឺជាកន្លែងទីតាំងជាមជ្ឈមណ្ឌលនៃចិត្តអញ្ចឹងហើយចិត្តគឺនៅកន្លែងដើមទ្រូងជាទីតាំងដ៏ធំមួយដែលនៅក្នុងធម៌លោកធ្លាប់ពោលមកនោះឲ្យយើងប្រព្រឹត្តតែសុចរិតកុសលកម្មបតអព្យាបាទោមិនព្យាបាទអ្នកដតីអនភិជាមិនគិតរំពៃប៉ុនប៉ងទៅលើទ្រពអ្នកដតីសម្មាទិដ្ឋិឲ្យមានទិដ្ឋិយល់ដឹងត្រឹមត្រូវត្រង់ល្អរីឯពេលយប់សរីសួស្តីដែលឋាននៅនឹងជើងនោះមនុស្សយកទឹកលាងជើងគឺកុំឲ្យដើរលេងពេលយប់ហួសពេលវេលាពោលគឺប្រព្រឹត្តអំពើកាយកម្មទាំង3បាណាការសម្លាប់សត្វអតិនីការលួចយកទ្រព្យរបស់គេការមេសុមច្ឆាចារៈការប្រព្រឹត្តខុសទៅនឹងកូនប្រពន្ធអ្នកដតីការដើរលេងយប់ហួសពេលវេលារមែងមានទោសទាំង6យ៉ាងដូចជាការដើរជាន់ដានជើងចោលជាន់ពោះក្អែបជាន់រោគជាន់សត្វធាតបៀតបៀនទៅបង្កជំនួសជាដើមឡើងទៅដូច្នេះហើយសរីសួស្តីទាំង3មិនមែនកើតឡើងត្រឹមតែយកទឹកមកលាងនោះទេធម៌ទាំងឡាយកើតឡើងដោយអំពើដែលយើងបប្រតិបត្តិទាំងអស់គឺបប្រតិបត្តិកុសលកម្មបទទាំង3យ៉ាងនេះទៅកើតសរីសួស្តីហើយកតិធម៌ទាំងនេះបានអប់រំដល់សង្គមខ្មែរយើងកាលណាយើងនាំគ្នាប្រតិបត្តិតាមអញ្ចឹងទៅក្នុងសង្គមខ្មែរយើងមានសរីសួស្តីដល់ខ្លួនផងដល់ក្រុមគ្រួសារផងដល់មិត្តភក្តិផងដល់ប្រជាជនទូទៅដល់ប្រទេសជាតិផងដល់មនុស្សទូទៅក្នុងលោកផងណាអង្គម្ចាស់សូមទ្រង់ជ្រាបជ្រាបកលោសិអនុទ្ធិរៈមនាលអនុទ្ធិដែលមានបញ្ញាដែលបានបកស្រាយនៅក្នុងកតិលោកនិងកតិធម៌ណាឲ្យញាតញោមអាយដំលោកជំទាវលោកអញ្ញាសប្បុរសស្រីប្រុសទាំងអស់ស្ដាប់បាននៅក្នុងសេចក្តីនេះអញ្ចឹងអ្វីដែលលោកអ្នកប្រាជ្ញលោកសំដែងទុកមកហ្នឹងគឺដើម្បីអប់រំយើងហ្នឹងក៏ថាចុះហេតុអ្វីក៏មិនសំដែងឲ្យចំរឿងតែម្ដងព្រោះអ្វីទាំងអស់គឺធ្វើម៉េចឲ្យមនុស្សចាប់អារម្មណ៍ណាធម្មតាឧបមាដូចជាអ្នកនិពន្ធរឿងឬអក្សរសាស្ត្រអក្សរសិល្ប៍ឲ្យធ្វើម៉េចបង្កប់នៅអត្តន័យសេចក្តីនឹងជាសិល្បៈណាឲ្យមនុស្សអ្នកអានអ្នកមើលនឹងមានបញ្ញាព្រោះកាលណាត្រង់ពេកអញ្ចឹងយកទៅគំនិតកតិនឹងអញ្ចឹងគេធ្វើម៉េចឲ្យមនុស្សយើងអ្នកស្ដាប់អ្នកទស្សនាអ្នកអាននឹងគឺមានវិចារណញ្ញាណត្រេះរិះពិចារណាវិភាគនៅក្នុងសេចក្តីកំណាបក្តីណាអ្វីក្តីគឺបង្កប់នៅអត្តន័យយ៉ាងណាលោកអ្នកប្រាជ្ញណាមានព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងជាដើមសូមបៃតសំនួរសួរទៅពពួកព្រាមសួរនឹងគ្រប់រឿងរ៉ាវទាំងអស់ហ្នឹងគឺសុទ្ធតែប្រស្នាទាំងអស់នឹងអញ្ចឹងព្រះអនុត្ថាយបានរៀបរាប់នៅក្នុងរឿងរ៉ាវដែលតាក់ទងនឹងរឿងសិរី3ប្រការណាដែលតាក់ទងនឹងរឿងកបិលមហាព្រំជាញោមស្រីប្រុសទាំងអស់មើលពោះព្រះអង្គព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាមេត្តាជាបុព្វតិវេរនេះជាទេវតាខាងដើមជាបុព្វាចារ្យជាអាចារ្យខាងដើមជាព្រះព្រំនឹងអញ្ចឹងទៅរោព្រះព្រំឯណាអញ្ចឹងព្រះព្រំដែលលោកណាបានប្រព្រឹត្តប្រតិបត្តិនៅឈានដើម្បីបានសម្រេចមគ្គផលទៅជាព្រំនោះគឺដោយសារការសន្សំប៉ុន្តែព្រះព្រំដែលជាស្ដាយនោះគឺព្រះព្រំមេត្តាបៃតានឹងដែលប្រកបដោយប្រាំវិហារធម៌ចំពោះបុត្រធីតាផ្ទាល់តែម្ដងជាអហុណយបុគ្គលជាបុគ្គលដែលកូនប្រុសស្រីនឹងកប3ជូនបាយទឹកនំចំណីក្រាបសំពះសន្សំនៅបុណ្យកុសលនិងគោរពដល់លោកជានិច្ចកាល
អញ្ចឹងបានជាលោកទ្រង់សម្ដែងនៅក្នុងរឿងកបិលមហាព្រហ្មនឹងថាបាលសនាជាបុត្រីណាន้อมយកព្រះសិរសាគឺប្រកែកកបិលមហាព្រហ្មជាព្រះបិតានឹងទៅដាក់ក្នុងអាកាសបានដូចថាធ្វើឲ្យរាំងភ្លៀងអីជាដើមនឹងបាសនាជាដាក់បោះទៅក្នុងទឹកមហាសមុទ្រអីអញ្ចឹងទៅធ្វើឲ្យទឹកសមុទ្រនឹងរីងខាស់បោះទៅលើផែនដីលោកធាតុទាំងមូលនេះឆេះណាអញ្ចឹងបានសេចក្តីថាកូនប្រុសស្រីនឹងកាលណាបើបោះបង់នៅសេចក្តីគោរពណាចំពោះព្រះព្រហ្មគឺមេត្តាបិតាជាដើមនឹងហើយទោះបីជាធ្វើអ្វីក៏មិនបានរីងចម្រើនដែរនឹងបានតែថាលោកទាំងមូលនឹងដូចជាយើងកំពុងតែបានបំផ្លាញនឹងព្រោះអីព្រោះការគោរពអឺបីត្រកងទូលនៅ5វិហារធម៌របស់មេដាបៃតានេះគឺឈ្មោះថាយើងកំពុងតែធ្វើនៅលោកនេះឲ្យរុងរឿងឲ្យចម្រើនឲ្យខ្លួនឯងនឹងលូតលាស់រុងរឿងចម្រើននឹងបើអញ្ចឹងសូមបញ្ជាក់សេចក្តីបន្ថែមប៉ុណ្ណឹងហើយកាលណាបើយើងទាំងអស់គ្នាចង់បានសេរីសួស្តីទាំង3ប្រការហ្នឹងគឺប្រព្រឹត្តនៅកុសលកម្មបတ်ទាំង10ហ្នឹងណាព្រះអង្គលោកបានសម្ដែងរៀបរាប់ចប់សពគ្រប់ហើយខ្ញុំកាលណានៅមានចំណល់ខ្លះខ្លះនៅជុំវិញបញ្ហាពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងព្រោះមានពិធីច្រើនណាស់ដូចជាតកតួងនឹងពិធីស្រង់ព្រះណាតើមានអត្ថន័យសេចក្តីយ៉ាងម៉េចដែរឬក៏យើងធ្វើគោរពគុណចំពោះព្រះសម្មាសម្ពុទ្ធត្រង់តែម្ដងអនុថាយសូមវិសាជនីបបពិតប្រគុណម្ចាស់ដ៏ចម្រើនកម្មវិធីដែលបានរៀបរាប់ជាបន្តបន្តទៅនេះបន្ទាប់ពីការមិនបោះបង់ចោលមេត្តាបិតាធ្វើឲ្យពិភពលោកនឹងរលុបរលាយនោះឈានចូលមកដល់កម្មវិធីធំមួយទៀតគឺកម្មវិធីស្រង់ព្រះស្រង់ព្រះនេះគឺមានអត្តន័យទាំងសងខាងទាំងន័យចំទាំងន័យធៀបស្រង់ព្រះមាននៅក្នុងគម្ពីរសង្ខារសូត្រហើយក៏មាននៅក្នុងបញ្ញាសៈជាដកត្រង់ជាដកទី31ដែលបាននិយាយពីប្រសិទ្ធតិកោសលចូលទៅថ្វាយបង្គំទូលសួរព្រះអង្គក្នុងពេលថ្ងៃសង្ក្រាន្តម្ដងតើត្រូវរៀបចំយ៉ាងណាព្រះពុទ្ធទ្រង់សម្ដែងប្រាប់អំពីពិធីស្រង់ព្រះដើម្បីបាននៅសិរីសួស្តីក៏ទើបមានការនិមន្តព្រះពុទ្ធដើម្បីធ្វើពិធីស្រង់ព្រះសុគន្ធវិរីមានការនិមន្តព្រះសង្ឃស្រង់ទឹកជាដើមកម្មវិធីនេះកាលណាធ្វើទៅក្នុងគម្ពីរលោកបានបញ្ជាក់ថានឹងបានអានិសង្ឃកើតឡើងមានរូបឆោមលោមពណ៌ល្អស្អាតមានបរិវារមានយសស័ក្តិសម្បត្តិមានសតិបញ្ញាល្អត្រឹមត្រូវកាលណាបើយើងស្រង់ព្រះគោរពដល់ព្រះពុទ្ធសាសនាឃើញថាបានបុណ្យបានកុសលហើយប៉ុន្តែមិនភ្លេចឡើយពាក្យដែលព្រះពុទ្ធទ្រង់ត្រាស់សម្ដែងថាមេត្តាបិតាក៏ជាព្រះដែរបើអញ្ចឹងពេលដែលស្រង់ព្រះនៅឯវត្តកំភ្លេចព្រះនៅឯផ្ទះសង្គមខ្មែរយើងកាលពីសម័យព្រះបាទជ័យវរ្ម័នទី7ក៏ទ្រង់មានពិធីស្រង់ព្រះពុទ្ធរូប25អង្គដែលជាព្រះពុទ្ធរូបគេសម្គាល់ថាមានបារមីស័ក្តិសិទ្ធិគង់នៅគ្រប់ទីកន្លែងក្នុងបណ្ដាខេត្តនៃព្រះរាជាណាចក្រកម្ពុជាដល់ពេលថ្ងៃសង្ក្រាន្តករណីតែងបានឃើញបងប្អូនដែលនៅជិតឆ្ងាយមកនាំបងនាំប្អូនធ្វើពិធីស្រង់ទឹកជូនលោកឪពុកអ្នកម្ដាយសុំខមាលាទោសស្រង់ទឹកជូនចាស់ទុំនៅតាមជនបទគឺមានជាពិសេសគឺខាងខេត្តកពតខេត្តតកែវអីគេនិយមធ្វើណាស់ហើយតាមបណ្ដាខេត្តដទៃទៀតក៏មានដែរការដែលស្រង់ព្រះនេះយើងបានសុំខមាទោសគាត់ការដែលគាត់ចិញ្ចឹមយើងមកទម្រាំយើងចេះងូតទឹកខ្លួនឯងម្ដាយឪពុកមិនដឹងថាងូតទឹកឲ្យយើងមួយថ្ងៃប្រមាណដងមិនដឹងថាគាត់ដោះកន្លែងណាខ្លះហើយទម្រាំយើងចេះងូតខ្លួនឯងតើគាត់ងូតទឹកឲ្យយើងប្រមាណដងម្នាក់គាត់ដោះក្អែលឲ្យយើងប្រមាណដងម្នាក់បោកខោឲ្យយើងប្រមាណដងហើយជំពាក់គុណគាត់ខ្លាំងណាស់ហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ព្រោះដើម្បីចិញ្ចឹមកូនដុតព្រៃកាប់ដីឆេះសត្វធាតទាំងរស់ដើម្បីកូនសម្អាតសង្អាវាក្បែរកូនសុខចិត្តញិចសម្លាប់គេដើម្បីឲ្យតកូនរស់រកស៊ីកេងកັບលັບខោងវាយបដុកគូតកំប៉ុងបតោងពលើភ្នែកអញ្ជីងពូតគេកុហកគេម្បាត់គេយ៉ាងណាដើម្បីចិញ្ចឹមកូនចិញ្ចឹមចៅតស៊ូសពបែបយ៉ាងខានទៅបនខានទៅសលខានទៅទៀនដូច្នេះយើងជំពាក់គុណលោកខ្លាំងណាស់បើយើងគិតតែងូតទឹកមកមុខតម្រាំយើងចេះងូតទឹក
តើគាត់ងូតទឹកឲ្យយើងប្រមាណដងហើយចំពោះកូនចៅវិញតើងូតទឹកឲ្យគាត់ស្មើគ្នាហើយដែរឬនៅដូច្នេះពេលដែលមកពុកម្ដាយស្ដីបន្ទោសថាឲ្យយើងយើងធ្វើមុខសំឡក់សំឡឹងធ្វើមុខកញ្ញេកញ្ញៅដាក់គាត់ក្រែងលោជាប់កម្មពីភ្នែកវាចវោចឬក៏មាត់វាចមាត់វោចមុខកញ្ញេកញ្ញៅតាមនឹងក្រែងលោគាត់មានការស្ដីបន្ទោសយើងទៅយើងបានតមាត់តកជាមួយគាត់ពាក្យមិនសមរម្យក្រែងជាប់បាបកម្មពីព្រោះមេត្តាបិតានឹងដូចព្រះដែរធ្វើបន់បានបន់ធ្វើបាបក៏បានបាបអញ្ចឹងកូនចៅបានសុំខមាទោសលុបលាងអំពើកំហុសខុសឆ្គងទាំងនោះកុំឲ្យជាប់កម្មពៀវរាតទៅលោកខាងមុខបានជាពិធីនេះនៅតែមានទល់សពថ្ងៃនេះនៅអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបសន្តរង្ខវមនាលអនុថែដ៏ចម្រើនខ្ញុំកណាបានស្ដាប់នៅក្នុងសេចក្តីនឹងណាយល់ចូលចិត្តពីរស់ហើយអ្នកបានរៀបរាប់នៅក្នុងពិធីស្រង់ព្រះពុទ្ធរូបនិងញាតិញោមស្រីប្រុសទាំងអស់បានស្ដាប់យល់ចូលចិត្តហើយបានពិចារណានៅក្នុងសេចក្តីនឹងណានឹងបានសេចក្តីថាយើងនឹកគុណចំពោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រកបដោយមហាករុណាតិគុណវិសុទ្ធិគុណបញ្ញាគុណចំពោះសត្វលោកទាំងអស់ប៉ុន្តែលោកអ្នកប្រាជ្ញបង្រៀនយើងណានឹងឲ្យយើងបានមកស្រង់ដោះសម្អាតប្រពុតរូបដែលប្រឡាក់ដោយធូលីនៅពេលចូលឆ្នាំថ្មីឲ្យយើងនឹកឃើញដល់មេត្តាបិតាដែលកំពុងតែមានជីវិតនៅនឹងដែលធ្លាប់ចិញ្ចឹមបីបាច់ថែរក្សាគួរទឹកឲ្យយើងគ្រប់ពេលគ្រប់វេលានោះឲ្យយើងនឹករលឹកឃើញដល់មេត្តាបិតាផ្ទាល់ហើយធ្វើគោរពចំពោះគុណព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណហើយបានសម្ដែងនៅពធនេះប្រោសសត្វលោកទាំងអស់និងអញ្ចឹងបានព្រះធម្មវិភាគព្រះអង្គទ្រង់សម្ដែងនៅក្នុងសូត្រដែលឲ្យយើងទាំងអស់គ្នាសូត្រហ្នឹងណាថាយើងទាំងឡាយត្រូវតាំងចិត្តប្រកបដោយសេចក្តីករុណាចំពោះសត្វទាំងឡាយណាដូចជាព្រះអនន្តទេដ៏មានអាយុដែលលោកបានពិចារណានៅព្រះពុទ្ធគុណទាំងឡាយនេះគ្រប់ទាំងអស់របស់ព្រះតថាគតចាប់ដើមអំពីសេចក្តីផ្ដើមតាំងប្រាថ្នាជាប្រពុតមកហ្នឹងគឺសន្សំនៅបារមី10ឧបបារមី10បរមត្ថបារមី10មហាបរិច្ចាគ5ចរិយា3កិរិយាយាងចុះកាន់គោក្នុងប្រមាថតាក្នុងបច្ឆមភពកិរិយាប្រសូតកិរិយាយាងចេញសាងអភិនិស្សក្រមកិរិយាបំពេញនៅទុក្ករកិរិយាកិរិយាផ្ចាញ់មាកិរិយាត្រាស់ដឹងនៅសព្វបញ្ញុតតញ្ញានគឺលោកុត្តរធម៌9និងអ្នកតម្រាំបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងគឺដោយសារការបំពេញនៅធម៌ខ្ពង់ខ្ពស់គឺតបគុណមេត្តាបិតាជាដើមនឹងដូច្នេះបានសម្ដែងរៀបរាប់មកក្នុងសេចក្តីនេះយើងទាំងអស់គ្នាស្ដាប់បានជាងកំភ្លេចណាការសប្បាយរបស់យើងនឹងគឺត្រូវបំពេញក្នុងឋានៈជាបុត្រធីតាដ៏ល្អគឺតបគុណនឹងធ្វើឲ្យសេចក្តីល្អនឹងកើតមានដល់មេត្តាបិតាគ្រប់រូបស័ក្តិសមជាបុត្រដ៏ល្អនៅក្នុងសង្គមយើងហើយក៏ជាអ្នកស្នងនៅមរតកដើម្បីបានបម្រើនៅតកូលដ៏ល្អហើយសម្រាប់ជាអ្នកដែលបន្តពូជពងវងសានៅក្នុងប្រទេសជាតិយើងណាជាពលរដ្ឋដ៏ល្អទៀតដូច្នេះខ្ញុំកណាស្ដាប់បាននៅក្នុងសេចក្តីនេះហើយប៉ុន្តែតាកតួងនឹងរឿងរ៉ាវមួយទៀតគឺមាននៅក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងហ្នឹងគឺពិធីពូនភ្នំខ្សាច់កណាកੰងអារភៈអវសោនុធិរៈមនាលអនុថែដ៏មានអាយុតើលោកអ្នកប្រាជ្ញទាំងឡាយលោកបានប្រົບនៅហេតុដូចម្ដេចណាដែលតាកតងនឹងរឿងពូនភ្នំខ្សាច់នេះកណាសំវិសាច់ជនីព្រះអនុថែតាសវចនាំងអហង្គសត្វាបានលើកសោសៀងស្នៀងព្រះវាចាជាប្រស្នាចោតឡើងក៏នឹងផ្លាថ្លែងសម្ដែងជាចម្លើយដូចតទៅនេះបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនសម័យកាលដើមឡើយនោះតាំងតែពីមុនពុទ្ធកាលរហូតមកដល់សម័យពុទ្ធកាលការគោរពការបូជានៅព្រះចេតិយគឺគេកសាងឡើងដោយដីខ្សាច់ដែលហៅថាវាលោកចេតិយសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គចូលព្រះនិព្វានទៅពួកមលស័តទាំងឡាយរៀបចំចាត់ចែងបែងចែកនៅព្រះសារីរិកធាតុទៅខ្សាច់ទាំង8នគរយកទៅកសាងចេតិយបញ្ចុះទុកកសិតសឹងតែជាចេតិយដីខ្សាច់ទាំងអស់
ចេតីដែលហៅថាចេតពាំងពោចេតបន្តិជាចេតយ៉ាងចេតីដែលទើបនឹងមានក្បាច់មានក្បោអត្តកាទីហិជាចតតាវានេះនៅសម័យប្របាទធម្មាសោកប៉ុណ្ណោះឯកាលពីមុននោះតាមការស្រាវជ្រាវមើលទៅគឺសិតសឹងតែជាដីខ្សាច់យកមកធ្វើជាចេតីប៉ុន្តែការធ្វើជាចេតីកលែងណាគួរគោរពគួរបូជាហៅថាចេតីខ្មែរយើងហៅទៅតាមសភាវៈមើលឃើញបើយកដីខ្សាច់មកដាក់ពុកពុកដូចភ្នំក៏ហៅថាភ្នំខ្សាច់ទៅប៉ុន្តែការធ្វើនោះគឺការកសាងចេតីប៉ុន្តែអាចមានអត្តន័យដោយសារព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនាផ្សារភ្ជាប់គ្នាត្បិតសម័យដើមឡើយដូចជាវត្តមួយចំនួនដែលមានពាក្យអង្គពាក្យតាំងពាក្យក្រាំងពាក្យរលាំងជាដើមជាពិសេសវត្តដែលមានអង្គដូចជាអង្គគ្រឹះដូចជាអង្គបសោមអង្គភ្នំតូចអង្គមេត្រីអញ្ចឹងទៅកាលពីសម័យបុរាណមុនព្រះពុទ្ធសាសនាកលែងអស់នេះជាកលែងគោរពបូជាសាសនាព្រាហ្មណ៍ប៉ុន្តែដល់ពុទ្ធសាសនាផ្សាយចូលមកយើងនាំគ្នាកាន់ពុទ្ធសាសនាក៏មិនលះបង់វប្បធម៌ព្រហ្មញ្ញសាសនាចោលក៏មានការរលាយចូលគ្នាយើងឃើញមាន3ឬក៏4ប្រភេទទី1ពុទ្ធសាសនាសុទ្ធទី2លាយព្រហ្មញ្ញសាសនាផងទី3ទំនៀមទម្លាប់របស់ខ្មែរផងក៏ហើយចំណែកខាងទី4មួយទៀតទំនៀមទម្លាប់របស់ជនជាតិសាសផ្សេងផ្សេងឬក៏លក្ខណៈនៃប្រទេសជាតិលក្ខណៈព្រលឹងជាតិខ្មែរជាវប្បធម៌ជាតិអញ្ចឹងក៏វាលាយច្រឡំគ្នាតាមបែបអាណាចក្រផងពុទ្ធចក្រផងព្រហ្មញ្ញផងប្រពុតផងបានគេបដូរដូចជាកលែងនៅណតាមេសរភ្នំឈើកាច់ពីដើមគេកាប់មនុស្សបូជាយ៉ាញ់ផុតពីកាប់មនុស្សមកគេកាប់ក្បីបូជាយ៉ាញ់ផុតពីកាប់ក្បីមកគេកាប់ជ្រូកដល់មកសម័យសពថ្ងៃនេះគឺគេនិមន្តព្រះសង្ឃទៅបិណ្ឌបាតនិមន្តព្រះសង្ឃទៅសំដែងធម៌ទេសនាប្រទានឱវាទសិល5សិល8ទៅវិញការបដូរដូច្នេះហើយទើបមានការរួមច្បាច់បញ្ចូលគ្នាដូចជារឿងភ្នំខ្សាច់នេះបើយើងនិយាយតាមបែបព្រហ្មញ្ញសាសនាឬក៏ដូចជានិទានពីបុរាណកាលដែលមានមកក្នុងគម្ពីរសង្ការសូត្រមហាសង្ក្រាណសូត្រហ្នឹងសម្ដែងមានរឿងរ៉ាវពីការគោរពបូជាភ្នំខ្សាច់បានបន់បានអានិសង្ឃយ៉ាងច្រើនក្នុងសត្រាខ្មែរសត្រាវិលោកៈចេតីមាន3រឿងមួយនោះនិយាយពីពពោធិសត្វព្រះអង្គទៅរកចំនួនជួញប្រែតាមសមុទ្រក៏ឃើញឆ្នេរសមុទ្រមានដីខ្សាច់ព្រះអង្គក៏ទៅពុកដីខ្សាច់នឹងធ្វើជាចេតដីដើម្បីគោរពបូជាទៅឃើញថាបានអានិសង្ឃឲ្យកើតក្នុងឋានសួគ៌កើតជាមនុស្សជាស្ដេចចក្រពត្តិមានឫទ្ធិមានអំណាចយសៈបរិវារត្បិតអានិសង្ឃអ្នកកសាងចេតដីគឺរមែងទទួលបានមហតនោមហាភូកោមហាតេជោមហាបញ្ញោនោះបានដេជះខ្លាំងបាននៅទ្រព្យសម្បត្តិក៏ច្រើនបាននៅអំណាចបាននៅមហិទ្ធិឫទ្ធិរបស់ខ្លួននឹងក៏ខ្លាំងឡើងយុះឡើងស័កអញ្ចឹងបានកើតជាស្ដេចចក្រពត្តិរឿងរ៉ាវមួយទៀតដែលយើងនិយមថាការពូនភ្នំខ្សាច់នឹងជាគ្រឿងរំដោះកម្ពីត្បិតមានរឿងនាយនេសាទរត្រីរសាច់មួយរូបដែលមិនមានឈ្មោះនោះក៏បានជួបនឹងព្រះថេរមួយអង្គលោកចេះតែនិមន្តតាមក្រោយហើយមិនព្រមទៅលោកសុំបិណ្ឌបាតចង្ហាន់ម្ចានមកអីនោះថាមិនឲ្យទេទៅឯណាទៅមិនឲ្យទេទៅរយណាបានទៅលោកចេះតែដើរតាមសុំចង្ហាន់ឆានម្ដងមកពីព្រោះបានជាលោកធ្វើអញ្ចឹងប្រោសសัตว์មនុស្សនឹងធ្វើតែអំពើបាបរហូតបើជួយបានម្ដងនឹងរួចខ្លួនដល់តែលោកមិនព្រមដើរចេញគាត់នឹងថាបើមិនឲ្យលោកទេលោកមិនទៅទេអញ្ចឹងប្រគេនលោកម្ចានលោកដើម្បីឲ្យគាត់ជ្រះថ្លាទទួលហើយក្រាលអាសនៈឆាននៅកន្លែងនឹងដំបងគាត់មិនជាជ្រះថ្លាទេដល់តែឃើញលោកឆាន់ត្រង់ឆ្ងាញ់អាយ៉ាលោកឆាន់ចង្ហាន់អញដែរតាអញ្ចឹងត្រេកអរសប្បាយដោយការសប្បាយប៉ុណ្ណឹងពេលគាត់អស់ជីវិតទៅគាត់ស្លាប់ប៉ុន្តែនិយាយពីប្រពន្ធគាត់នឹងដែលនៅឯផ្ទះខំធ្វើបុណ្យស្លាប់ទៅទៅកើតឋានសួគ៌មុនហើយឈ្មោះនាងសវណ្ណឱរ៉ៃហើយចំណែកបរិសនេះស្លាប់ទៅត្រូវធ្លាក់ក្នុងនរោដោយសារបុណ្យបាបចែកមិនទាន់ដាច់យមរាជគេពិនិត្យមើលទៅអូដោយសារបោះទៅក្នុងនរោទៅកលែកឃើញភ្លើងដែលវិឆេះហ្នឹងពណ៌ដូចជាពណ៌លោកអូពណ៌ដូចជាពណ៌លោកអញធ្លាប់ប្រគេនបាយចង្ហាន់លោកម្ដងដែរអាត្រេកអររំភើបនឹងបុណ្យកុសលប៉ុណ្ណឹងកុសលវាមកដាស់តឿនក្នុងពេលហ្នឹងចេញរួចពីនរោនោះក៏ទៅកើតក្នុងឋានសួគ៌7ថ្ងៃទៅជួបជាមួយនឹងប្រពន្ធនោះប្រពន្ធនោះដឹងថាអោប្តីអញមកកើតនេះបានតែ7ថ្ងៃក្នុងឋានសួគ៌ទេ7ថ្ងៃទៀតនឹងត្រឡប់ទៅវិញហើយបើអញ្ចឹងប្របួលប្តីធ្វើបន់បន្ថែម
ដោយយើងថាសពបញ្ចូលប៉ុនបន្ថែមទៀតគឺធ្វើប៉ុនពូនភ្នំខ្សាច់គ្រប់ដល់ចូលឡាមនីចេតីនឹងយើងឆ្លងឲ្យហើយពេលនោះនិទានមានថាយមបបាលដល់ថ្ងៃកំណត់ក៏មកយកទៅវិញប្រពន្ធនោះក៏ខាត់ថាកុំយកប្តីខ្ញុំគាត់បានធ្វើប៉ុនពូនភ្នំខ្សាច់រួចហើយបើណាឯងចង់យករាប់ក្របខ្សាច់នេះអស់ទៅយមបបាលក៏រាប់មិនព្រមអស់ក៏លែងយកមកវិញទៅបើវិភាគទៅតាមកម្មផលរឿងដែលយមបបាលមិនយកនេះមិនមែនដោយសាររាប់មិនអស់ទេគឺដោយសារគាត់បានធ្វើប៉ុនបន្ថែមទៀតអញ្ចឹងប៉ុនគាត់វាមិនទាន់អស់ក៏គាត់នៅសោយសម្បត្តិក្នុងឋានសួគ៌នោះបន្តទៀតទៅអញ្ចឹងបានយើងនិយមថាធ្វើស្រែធ្វើចំការកាប់ដីភ្ជួរដីដុតព្រៃក្រែងឆេះសត្វតូចសត្វធំសម្អោចសង្អាដោយផ្លិចមេត្តាផ្លិចករុណាអាណិតអាសូរឲ្យអភ័យសត្វអីទៅក្រែងវាជាប់កម្មពៀវាជេរវាដាក់ទំនាយយើងជាឲ្យយើងឆេះផ្ទះជាឲ្យយើងមានគ្រោះថ្នាក់មានអីចឹងទៅអញ្ចឹងយើងមិនបានដឹងខ្លួនក្រែងលោសត្វវាជេរវាដាក់ទំនាយវាខឹងវាផ្ដន់ទាទោសយើងសុំខមាទោសដោយការពូនភ្នំខ្សាច់នេះរំដោះកម្មពៀកុំឲ្យកើតទេជូនជាបុណ្យកុសលទៅឲ្យវិញឲ្យសត្វទទួលយកបុណ្យកុសលចុះកុំឲ្យយកបាបយកពីក៏ជាប់ជានិទានមួយអញ្ចឹងដែរទៅបានជាយើងនិយមថាពូនភ្នំខ្សាច់រំដោះកម្មពៀហើយមួយទៀតសោតនិទានមួយទៀតនិយាយពីចៅកំជិលខ្សាច់ដេកលេងតដីខ្សាច់ពុះធ្វើចេតដីតាមផ្លូវអទេសនឹងគោរពតែម្នាក់ឯងទៅគេឃើញញយពេកគេហៅថាចៅកំជិលខ្សាច់ប៉ុន្តែដល់ពេលការគោរពបូជាចេតដីខ្សាច់របស់ខ្លួននោះប្រអិនក៏ចាប់ស្រីម្នាក់ឲ្យចុះមកកើតរងចាំធ្វើជាប្រពន្ធពេលនោះព្រះរាជាក៏បានសោយទីវង្គតទៅគេប៉ៅកងប៉ៅឈ្មោះដាក់តម្រៃហែបោះស្បុកដើររអ្នកមានបុណ្យតម្រៃនោះក៏មកជួបលិទ្ធជង្គង់ឲ្យចៅកំជិលខ្សាច់នឹងទៅបានចៅកំជិលខ្សាច់ទទួលយករាជសម្បត្តិសោយរាជជាមួយនឹងអគ្គមហេសីសុខសប្បាយតទៅព្រោះអានុភាពនៃការគោរពបូជាចេតដីដែលបានកសាងឡើងពីដីខ្សាច់អញ្ចឹងយើងឃើញថាពីដើមឡើយគេយល់ថារំដោះកម្មរំដោះពៀអ្នកខ្លះថាការពូននឹងជានិមិត្តរូបមួយឲ្យយើងរស់ស៊ីចេះតែមានបានកើនឡើងខ្ពស់ឡើងខ្ពស់ឡើងដោយភ្នំខ្សាច់អញ្ចឹងទៅហាហើយអ្នកខ្លះទៀតទៅក៏គេកែច្នៃស្រុកខ្លះគេពូនទៅជាភ្នំស្រូវនៅខាងខេត្តព្រៃវែងនិយមពូនភ្នំស្រូវនៅខាងប៉ៃលិនខាងជ័យខាងលិចគេនិយមពូនភ្នំអង្គក៏មានដោពីខ្សាច់ទៅជាស្រូវទៅជាអង្គគ្រប់កន្លែងខ្លះពូននៅទាំងពីរទៀតហើយបើយើងវិភាគទៅតាមព្រះពុទ្ធសាសនាវិញតើពូនភ្នំខ្សាច់នឹងមានអត្តន័យយ៉ាងណាចូឡាមនីចេតដីដែលតម្កល់នៅឯឋានតាវតឹងនោះតម្កល់បកេះសិទ្ធិរបស់ព្រះអង្គយើងទៅថ្វាយអង្គមិនដល់ទេបើយើងទៅមិនដល់ហើយយើងអធិដ្ឋានភ្នំខ្សាច់នឹងចាត់ទុកថាចេតដីនៅឯតាវតឹងហើយយើងក៏ថ្វាយអង្គមទៅបន់ប្រព្រឹត្តទៅតាមចេតនាកម្មបានបន់ដែរដូចជាអ្នកបង្ហោះគោមអ្នកបាញ់កំជ្រួចមួយចំនួនហ្នឹងគឺគោរពបូជាចូឡាមនីចេតដីនឹងដែរឃើញអសរខ្លះសរសេរនៅក្នុងគោមហ្នឹងថាបូជាចូឡាមនីចេតដីខ្លះទៀតថាគោរពរំលឹកនឹកដល់ស្នាមប្របាទដែលព្រះអង្គបដិស្ថាននៅឆ្នេរខ្សាច់ណាមទាក៏បានស្រេចទៅលើអារម្មណ៍របស់ញោមញាតប៉ុន្តែបើគិតតាមពុទ្ធសាសនាឲ្យចំដីខ្សាច់ដែលយើងពូននេះជាតំណាងចូឡាមនីចេតដីតម្កល់ព្រះចង្គមកៅព្រះអង្គនឹងប្រកាសសិទ្ធិនៅឯឋានតាវតឹងបើធ្វើត្រឹមត្រូវតាមលក្ខណៈនេះចេតនាល្អគឺបានបុណ្យកុសលច្រើនណាអង្គម្ចាស់សូមទ្រង់ជ្រាបសាធុខ្ញុំកណាស្ដាប់បានយល់ជុលចិត្តណានៅក្នុងចម្លើយដែលព្រះនុថៃប្អូនណាបានរៀបរាប់នៅក្នុងពិធីកម្មដែលតាក់ទងនឹងការពូនភ្នំខ្សាច់នេះណាញាតិញោមសប្បុរសស្រីប្រុសទាំងអស់បានស្ដាប់យល់ជុលចិត្តហើយសូមតាំងចេតនាណាដើម្បីចម្រើននូវបុណ្យកុសលព្រោះអ្វីអ្វីក៏ដោយប្រព្រឹត្តទៅក្នុងសេចក្តីល្អជាចេតនាកម្មណាដែលបកលម្នាក់ម្នាក់ត្រូវសន្សំនឹងមិនមែនថាឯរឿងខ្លះយើងចេះតែបោះបង់ចោលទៅនាំឲ្យសេចក្តីប្រមាថសេចក្តីធ្វេសប្រហែសនឹងកើតឡើងណានឹងយល់ព្រះពុទ្ធសាសនាមិនមែនជាសាសនាដែលត្រូវបង្ខិតបង្ខំឲ្យយើងធ្វើខុសឆ្គងទេណាព្រោះទៅតាមហេតុបច្ច័យមានសិលសមាធិបញ្ញាជាដើមទានសិលភាវនាប៉ុន្តែអ្វីអ្វីទាំងអស់គឺមនុស្សកើតឡើងក្នុងលោកតាក់ទងនឹងប្រពៃណីទំនៀមទម្លាប់និងឲ្យសាសនានេះមិនមែនយើងកើតមកព្រាមទទួលមរតកកាន់គោរពប្រតិបត្តិជឿតាមពុទ្ធសាសនានេះតែម្ដងទេនឹងណាគឺមានប្រពៃណីមានទំនៀមទម្លាប់របស់ខ្លួនគឺជាតិសាសន៍ម្នាក់ម្នាក់នឹងត្រូវតែមានបន្ទាប់មកយើងទទួលយកនៅព្រហ្មញ្ញសាសនាបន្ទាប់មកទៀតបានទទួលយកនៅឥទ្ធិពលពុទ្ធសាសនាអញ្ចឹងឃើញថាអ្វីៗបានចូលមកដាក់
នៅក្នុងហត្ថយៈសន្តានចិត្តរបស់ពុទ្ធបរិស័ទបព្វការីជនយើងតាំងពីបុរាណកាលដែលកកើតទឹកដីនៃព្រះរាជាណាចក្រកម្ពុជានេះអញ្ចឹងយើងទាំងអស់គ្នាត្រូវប្រព្រឹត្តតាមធម៌ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាមជ្ឈិមាបដិបទាកណ្ដាលណានឹងកុំប្រមាថនៅក្នុងសេចក្តីនៃការប្រព្រឹត្តនឹងប្រតិបត្តិនឹងកាលណាយើងប្រមាថយើងធ្វេសប្រហែសភ្លេចខ្លួនទៅការប្រព្រឹត្តរបស់យើងនឹងមិនបានសម្រេចមិនបានចម្រើនទេញាតិញោមស្រីប្រុសទាំងអស់ដូច្នេះហើយខ្ញុំកណាស្ដាប់បានយល់ចូលចិត្តហើយហើយពេលវេលានឹងក៏លមូមដែរហើយប៉ុន្តែគិតថាសួរមកសំណួរទៀតគិតថាសំណួរនឹងចង់ក្រោយហ្នឹងណានឹងចង់តម្ដងសួរដល់ព្រះអនុត្តហើយបងប្អូនមេត្តារីករាប់សំគួរលមូមទៅតាមកាលវេលាថាតើនៅក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរជាតិយើងក្នុងរយៈពេល3ថ្ងៃហ្នឹងពុទ្ធមេមកជនតើត្រូវប្រព្រឹត្តបប្រតិបត្តិដោយម្ដេចខ្លះអ្នកអនុត្តហើយសូមវិសាជនាថាបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនកម្មវិធីវត្ថុបំណងនៃកម្មវិធីបុណ្យក្នុងសង្គមខ្មែរជាពិសេសបុណ្យចូលឆ្នាំនេះផ្ដោតទៅលើភាពសាមគ្គីវត្ថុបំណង3យ៉ាងជាសំខាន់គឺពុទ្ធសាសនៈសរណៈហេតុនឹកដល់គុណព្រះពុទ្ធសាសនាគឺជាទំនៀមទម្លាប់ប្រពៃណីតាំងពីដូនពីតាមកកងមកដែលសម្គាល់អត្តសញ្ញាណជាតិថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋខ្មែរយើងក៏បានគោរពទទួលយកមកជាកេរដំណែលជាមរតកវប្បធម៌ពូលគឺជាព្រលឹងរបស់ជាតិខ្មែរបើយើងចង់ឲ្យជាតិរស់ត្រូវថែរក្សាព្រលឹងជាតិយើងទាំងអស់គ្នាអញ្ចឹងបានជាកូនចៅតាំងពីលបែងលបំប្រជាប្រិយក្តីទំនៀមទម្លាប់នៃការស្លៀកពាក់ក្នុងកម្មវិធីបុណ្យការធ្វើវិធីផ្សេងៗក្នុងកម្មវិធីបុណ្យគឺជាព្រលឹងជាតិសម្គាល់អត្តសញ្ញាណថានឹងជាជាតិខ្មែរយើងមិនត្រូវលះបង់ចោលនេះមួយទៀតគុណឧបការៈសារណៈហេតុនឹកដល់មាតាបិតាគ្រូអាចារ្យជីដូនជីតាមាតាបិតាជាអ្នកមានគុណទោះបីទៅនៅស្រុកចិត្តស្រុកឆ្ងាយគេហៅថាកតញ្ញូមាន3និចជាកតញ្ញូអ្នកដែលនៅជានិចទំនុកបំរុងចង់ផ្ដើមអ្នកដែលទៅនៅឆ្ងាយកាលកតញ្ញូមានកាលពេលវេលាក៏មកដល់នាំគ្នាដាំស្លោបបោប្របៀកភេទជ្ជៈទឹកជ្ជៈទឹកក្តៅបាយទឹកនំចំណីត្រីសាច់ជូនដល់មាតាបិតាផងហើយទូព្រះបង្គំខ្ញុំបករណាប្រមាណឆ្នាំនឹងសូមថ្លែងញំណគុណវត្តជុនឹងទូរទស្សន៍ជាពិសេសវត្តជុមួយចំនួនដែលបានខលតាមទូរស័ព្ទជួបគ្នាជាមួយអតិថិជនឲ្យគេសួរគ្នាថាតើឆ្នាំនេះទៅបានវត្តណាខ្លះឆ្នាំនេះទៅបានប្រមាណវត្តហើយស្រង់ព្រះហើយនៅថាដាំស្លោជូនចាស់ទុំហើយនៅសួរនេះគឺជាការល្អណាស់ដែលជាការចាត់ទុកថាជួយរំលឹកដល់កូនខ្មែរកុំឲ្យភ្លេចព្រោះថាចូលឆ្នាំនឹងវាមានពិធីច្រើនពុទ្ធសាសនិកជនគប្បីបប្រតិបត្តិប៉ុន្តែបើក្មេងៗបើមិនរំលឹកទេគេច្រើនយកតែពិធីសបាយតែមួយមុខប៉ុន្តែសបាយក៏សបាយហើយមានផ្នែកទាំងលេងលបែងលបំប្រជាប្រិយផងសបាយផងហើយកុំភ្លេចមាតាបិតាកុំភ្លេចវត្តវត្តអារាមមាតាបិតាដែលរស់រៀនមានជីវិតនៅយើងជូនបាយទឹកនំចំណីត្រីសាច់សពុតសាវអាវស្បៃផ្ទាល់ដៃគាត់ឃើញផ្ទាល់ភ្នែកយើងស្រោចទឹកសុំខមាទោសគាត់ឲ្យគាត់ជូនពរបើគាត់ដាក់ទំនាយយើងវិនិច្ឆ័យបើគាត់ជូនពរយើងសុខចម្រើនតាមពាក្យព្រះអរហន្តនឹងឯងហើយម្យ៉ាងទៀតមេត្តាបិតាជីដូនជីតាមកកងចឹកចែសោហៀទាអ៊ីពេកើដែលចែកឋានទៅខ្មោចមុនខ្មៅក្រោយ100ជាន់1000តម្រួតតាទុតិទួតតាលាយលាយើងនោះតើគាត់បានអ្វីបរិភោគបើសិនជាគាត់ពុំតាន់បានមកចាប់ជាតិកំណើតកើតជាមនុស្សទេវតាម្លេះសំរំពឹងទន្ទឹងមើលថាកូនអញនៅឯណាចៅអញនៅឯណាឃើញតែកូនគេមកវត្តឃើញតែចៅគេមកវត្តតើកូនអញនៅឯណាចៅអញនៅឯណាចឹងពេលគាត់ឃ្លានចង់បរិភោគតើបានអ្វីបរិភោគដូច្នេះយើងត្រូវបែងចែកលៃលោកយកដើមទុនធនធានធ្វើជាបុណ្យជាទានទៅវត្តទៅវាបាំងស្គាល់ប្រមូលកសលអតិសជូនដល់គាត់កុំបីខានឡើយទើបទេវតាតាមបីបាច់ថែរក្សាការពារបានទើបគាត់ឲ្យពរឲ្យយើងសុខសប្បាយបានមួយទៀតសង្ខារៈសារណៈហេតុនឹកឃើញពីអាយុសង្ខាររបស់យើងមិនទៀងទាត់ឋិតថេរជាកាលប្រមាណអស់លោកទស្សនាតាមដែលតាមទូរទស្សន៍តាមកាសែតទស្សនាវដ្តីនឹងស្ដាប់តាមវត្ថុគ្រោះថ្នាក់នឹងការស្លាប់កើតឡើងច្រើនឡើងគឺភាគច្រើនវ័យក្មេងអញ្ចឹងហើយការស្លាប់មិនទៀងទាត់មិនឋិតថេរបើយើងបានបន់ខ្លះស្លាប់ទៅនឹងកើតជាមនុស្សទេវតាបើយើងមិនបានបន់ទេមិនបានគិតរឿងបន់ទៀនគិតតែមានសេចក្តីប្រមាថនោះយើងនឹងមានការជួបឧបសគ្គគ្រោះថ្នាក់នេះពុំលែងឡើយអាស្រ័យហេតុនេះបើយើងបានធ្វើបន់ស្លាប់ពេលណាក៏មិនភ័យប៉ុន្តែពូលដៅក្លីអ្នកណាធ្វើបន់ដឹងគុណមេត្តាបិតាមានការបន់ចូលឆ្នាំភ្ជុំបិណ្ឌរលឹកនឹកដល់មេត្តាបិតាដូច្នេះសូមបីទេវតាក៏ឲ្យពរថែអាសាពីលើមកដែរ
សកតិវរិយរៀបចេញទៅណាមកណាថ្វាយអង្គមពីលើមកនាតលៃទេវបុត្រសួរថាព្រះសមិទ្ធិទីព្រះអង្គថ្វាយអង្គមណាណាសេចក្តីសង្ខេបថាណាណាដឹងបងដឹងប្អូនចេះគោរពកោតខ្លាចតកូលរៀមច្បងបំរើមេត្តាបិតាថ្វាយអង្គមណានងអញ្ចឹងដល់ប្រអិនថ្វាយអង្គមពីលើមកហើយទេវតាទាំងឡាយក៏ថ្វាយអង្គមតាមអញ្ចឹងទេវតានៅក្នុងស្រុកមនុស្សក៏ថ្វាយអង្គមតាមទេវតាតាមដើមឈើកន្ធពទេវតាទេវតានៅក្នុងផ្ទះជំនាញផ្ទះក៏ថែអាសាយើងបានសុខបានចម្រើនដែរនេះការគោរពបប្រតិបត្តិនេះទេវតាថែអាសាមែនតាមគម្ពីរដីកាព្រោះថាអានិសង្កត្តញ្ញូទៅទីកន្លែងណាទេវតាតាមថែអាសាជានិច្ចអញ្ចឹងហើយបានជាកុំឲ្យភ្លេចឲ្យនាំគ្នាសមាទានសិលឲ្យនាំគ្នាធ្វើបុណ្យធ្វើទានបង្សុកូលប្រមូលកុសលឧទ្ទិសជូនបព្វការីជនផងផ្សព្វផ្សាយធម៌ផ្សព្វផ្សាយបុណ្យកុសលដល់ទេវតាជូនបុណ្យកុសលដល់ទេវតាទើបទេវតាជួយយើងឲ្យបានសុខចម្រើនស្រោចទឹកជូនបាយទឹកនំចំណីទំនុកបំរុងមេត្តាបិតាដែលចាស់ជរាគ្រូឧបជាយាចាទើបយើងទទួលបានសុខបានចម្រើនដល់សង្គមជាតិដល់សង្គមសាសនាសង្គមគ្រួសារពលគឺប្រជាជនទាំងមូលនឹងបានសុខចម្រើនប្រទេសកម្ពុជាយើងបើកូនខ្មែរទាំងអស់នាំគ្នាគោរពបប្រតិបត្តិតាមបែបនេះទាំងអស់គ្នានោះហើយទេវតានឹងបីបាច់ថែអាសាយើងឲ្យបានសុខបានចម្រើនណាអង្គម្ចាស់ទូនីតិកូនចៅគឺត្រូវធ្វើដូចនេះឯងតាមបែបអ្នកកាន់ប្រពុទ្ធសាសនាសូមនិមន្តជ្រាបជ្រាបសាធុសាធុសាធុគណាខ្ញុំគណាបាទយល់ជុលចិត្តស្ដាប់បាននៅក្នុងចម្លើយដែលព្រះអនុថែណាសូមអរគុណហើយសូមប្រគេនបុណ្យកុសលហ្នឹងឯងក្នុងពិធីជុលឆ្នាំថ្មីនេះគណាសូមបានប្រជន់វែងណានៅក្នុងជីវិតភ្នោះនេះគណាហើយចេះតែមានបញ្ញាបាទីបន្តទៅទៀតហើយក្នុងនាមទូលបង្គំខ្ញុំកណាជាសមណៈមួយអង្គបួសក្នុងពុទ្ធសាសនាមណ្ឌលនេះសូមផ្ដាំផ្ញើនៅក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងនេះដល់ប្រជាពលរដ្ឋញាតិញោមសប្បុរសស្រីប្រុសទាំងអស់និងមេត្តារួមគ្នាណាដើម្បីបានសាមគ្គីធម៌នាំមកនូវសេចក្តីសុខក្នុងពិធីបុណ្យចូលឆ្នាំនេះជាពិសេសគឺគោរពថែរក្សាទៅតាមប្រពៃណីទំនៀមទម្លាប់ការប្រព្រឹត្តនៅលបែងផ្សេងផ្សេងមានលបែងប្រជាប្រិយឬអ្វីអ្វីគឺត្រូវតែរក្សាអ្វីដែលជាប្រពៃណីជាតិរបស់យើងឲ្យបានគង់វង្សល្អប្រសើរហ្នឹងណានឹងហើយសូមប្រគេនទូលថ្វាយចំពោះគុណម្ចាស់ជាបច្ចោតិការគ្រប់វត្តទាំងអស់ខ្ញុំកណានឹងបានទទួលតំណែងថាបាសនាជាមានពិធីដូចជារំលេងកំសាន្តអីហ្នឹងក្មួយក្មួយយុវជនយុវតីហ្នឹងបាត់ប្រពៃណីជាតិខ្មែរយើងហ្នឹងមិនចេះរំទេហ្នឹងតលចៈបាត់បរទេសយើងកុំចាក់ឲ្យទៅហើយត្រូវប្រកាសថាសំរក្សាប្រពៃណីជាតិខ្មែរយើងមិនប៉ះទេលបែងប្រជាប្រិយខ្មែរណាដែលដូនតាបន្សល់ទុកមកហើយជាពិសេសសម្លៀកបំពាក់ហ្នឹងគឺកុំបោះបង់ចោលនឹងកាលណាបើយើងបោះបង់ចោលនោះយើងនឹងបំបត្តិនៅអត្តសញ្ញាណជាតិរបស់យើងគឺហាក់បីដូចជាសម្លាប់ខ្លួនឯងទាំងរស់អញ្ចឹងអញ្ចឹងសូមចម្រើនពរណាបណ្ដាដល់សន្តានចិត្តមេត្តាបៃតាសូមជួយណែនាំកូនចៅទាំងអស់ឲ្យបានប្រព្រឹត្តនូវសេចក្តីល្អសេចក្តីថ្លៃថ្នូរអញ្ចឹងកាលណាបើមានសាមគ្គីយើងប្រុងប្រយ័ត្នអញ្ចឹងនោះជាតិរបស់យើងនឹងបានរុងរឿងថ្កុំថ្កើងហើយជាពិសេសរឿងមួយទៀតអ្នកដែលសម្ដេចដែលចូលនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកមានប្រសាសន៍ដ៏គង់គួសគ្រប់ពេលវេលាទាំងអស់ដែលអញ្ជើញទៅសម្ពោធទីណាកន្លែងណាហ្នឹងគឺសូមអំពាវនាវណាដល់ប្រជាពលរដ្ឋជាពិសេសគឺយុវជនយុវតីកំពុងតែពេញវ័យផ្លើផ្លើហ្នឹងគឺសូមសម្រួលអារម្មណ៍និងធ្វើម៉េចជាពិសេសគឺចរាចរណ៍ណាមានម៉ូតូមានឡានត្រូវប្រុងប្រយ័ត្នប្រុងស្មារតីសតិនឹងគឺត្រូវមានធោសណ្ដោសគ្នាទៅវិញទៅមកកុំប្រមាថដល់ជីវិតមនុស្សដទៃណាកុំគិតថាអានតែយើងមានឡានល្អមានម៉ូតូព្រោះហ្នឹងហើយត្រូវគោរពច្បាប់ហើយគោរពជីវិតសត្វដទៃព្រោះថាវាជារឿងដែលប្រមាថជីវិតនេះវាជាអកុសលមួយដ៏ធំណាស់ហើយជាភាពដែលខូចសម្ដាប់ធ្នាប់ណានៅក្នុងសង្គមខ្មែរយើងដូច្នេះយើងត្រូវតែគោរពពេលចូលឆ្នាំនេះក៏ហើយត្រូវប្រយ័ត្នភ្លើងទៀនធូបអីជាដើមប្រយ័ត្នវាអគ្គិភ័យកើតឡើងនៅពេលដែលយើងកំពុងប្រារព្ធពិធីចូលឆ្នាំដូច្នេះហើយទូលបង្គំខ្ញុំគណៈអាត្មាភាពទាំងពីរអង្គណាបានសម្ដែងបុច្ឆាវិសាជនាក្រេ២នៃពធទេសនាប្រារព្ធ
chung quanh bánh hạ cam rương chôn chân năm của quý ni chiếc mai dương nông chân năm mà xanh bánh chả xác quốc tử xác rạch phí phoan pram rồi hạ sắp phẩm quý ni xong cua tổ tam cao vừa liền bà miền lương luôn phát triển lọc đôi bà kà na xong bệnh mê ta ạch chia sài nâng sân đau bọc bà này đào thùm cung nhóm của nạp mạp hiếp tiền phí ông đại bàn xong đây nâu nông vừa liền kia ni hay môn bình chọc và thua tế xna xong phổ mô nô con ta mà hai cửa sau để các đồng bí thăm mà tiên nâng ở mỹ sử tiên chỉ bị sai cư tiếp đà chân năm thăm mây và niêm tông xa tê vi và xong lớn nâu bởi rí chữ cửa sau ni thay chung phuốc xong đạch phổ mô hà xong gà rí chân phí gà nạc xong đạch phổ xong thần nhuộc rôn xong đạch phổ rí chia gà nạc phổ thê ra nô thê rác rúc rõ ong xong bàn cung nâu chỉ xong nông quốc tờ xa xa nạc môn đồn hai chỉ bị sai xong lớn nâu bởi rí chữ cửa sau chân ngọc ni thay chung phuốc bà kạc rô na bà bát xong đạch bà bà rông mà niên nô rốt đâm xây hạc mù ni bà mô hạc sát ni bà rì chì nà chạc căm bùi chì xong đạch bà mô hạc sát trây nô rốt đâm mô nị niên xây hà nụ xong đạch bà vô rì rì chì miết đa chiết khám ai khá nông xả rây bà hiếp xì kđây thay khá nô nâng xô phép mạng quân xong hồi bà ông bàn cuông nâu chìa sọc nâng xôm lực nô con ca mô hạc của xong ni thay nếu chưa bởi rích của sao đó đông ở đông thay chúng tôi bởi bà rộng mẹ vừa nhiên là khăn rồi bà bởi cả rộng nà bà bát xong đạch bởi nổ rốt đông xây hạ nụ bởi mà hà vi rạc sát bởi vô rạc rích bây đa chết khám ai đây là bà ông bàn duyên chôl bởi tì vùng quân tổ hơi nụ xong đạch bởi bà rộng mẹ rạc nạc cao bà ông tổ tù nô bởi rích của sao đó đông ở đông ninh hái bàn tổ bởi đại sản thí nấu nóng và rõm sốc tại hốc xua tiêu vô lô hay xong chui ác vị ba đẹp xa đào phẩm hạc sát đào sập đạch bà vô rễ rễ chùm miệt đa chết khám ai nâng xong chui ác vị ba đẹp xa xong đạch ác kia mà hà thăm bà phô thị xa chia xìm bà thiên bà thị xìm hìa xong đạch ác kia mà hà vì nhé chạc cây hình xìm rinh bà thiên rõn xìm hìa chết ngô lô chùm tiêu xong đạch ác kia mà hà xin nà bà đây đại chú hôn sàn nè dụ rọt bằng trái nè bà rì chì nè chạc Campuchia nè lúc chùm tiêu cách tệ bà nít bôn rà nè hôn sàn rôm tiêng ai dụ đâm lúc chùm tiêu chìa xà mạ chức xà mạ chì ca rọt xà phía bà rì xà phía rì rọt thà vị ba nhận nhôm sạc bà rọt xây phô tổng ơ tiêng khăn ông bà rì chì nè chạc Campuchia tiêng ruộng nâu krau bà tê xô mạch bàn bà cọp nè tay sạch đây sọc chùm ràn cư mừng côn phô thường buôn ở dụ văn nạ sọc hạp lẹ nâng sân bạc thằng bấy mà nốt tế bạc đà và nhận nhôm sạch phô phật nà nâng sân bạc nà phô ná xôn bàn sân bạc đôi sạch đây bạc nà xôn bàn sọc bàn chùm ràn không phải chụp bàn tìm phật đầy chiệt nà muối xôn bàn sân bạc nửa mẹ phá rùa chạc tông cực cực nê à giang sang kể bê nạ xăm mạ ta bạc thua tế xná đàl tu bằng cung nhóm của nạp mạp hiếp bàn sầm đánh chẳng phí ơn đôi sẵn khai bạc lây tập bản ách anh ế văng ta bà con mà chắc hiên tờ tu đài rư có mình hiên hãy bà sân chia hiên tờ tu có xôm prap tha hiên hãy bà sân chia mình hiên tờ tu tí có xôm prap tha mình hiên và nhập ở nhóm và cả rà nà đấng nâng an đô nẹ mấy có bàn đài xôm ả rà tà ní bành chánh bìa cha bò bất bà con mà chắc đôi chùm ràng ớt bà thạ đồ chẳng riêng cho mày hào y bìm bình máu mà sửa là màu y bà bạc máu mà đó là nè hãy bàn thạ đồ chẳng bàn luôn con luộc bì ông nó mà tạm nà bà hà dì bì ông nâng kì tục vô mà đồ ấy à hãy chê tà màu tạm kì ớt đăng luôn thà kì vô mà đồ ấy thế nó nhóm bà cả đàn à thơm á hiên lạng lưu kre bà nè tà hói xà lọc nơi tức tì bà mán có to su đó toàn phần đành phong cho tờ vinh vì on bê bùm nạch thật luôn vì on sạp hói on mà cho tờ bà đau ý nhôm nhiệt bột thật bò ra sát tàng lai tớp nâng mặt đo tật đầy nhôm nhiệt toàn bàn mơ tê sập hiệp chung bình tì thịa vọt giang nà phong lạng kre bạc tà hói bởi vì ta nơi chăm làng triệp bình giả la giang ni cao phí tập bốn bởi sân chia
มันตอนมีนทอมกระทักสันดายประท้อนนึกเจี๊ยรีบบายรีบตึกไอ้มันดังเจี๊ยมนุประมาณเนาะกรอนน้ำมันดอนนึกเป็นอย่างนั้นนะโยมลือถ้าตื่นออกคลาสหอยพ้องมันนึกจะเป็นตาด้าหอยเบิ่งกันตอนเติมนั่งคุยแต่นาตาด้าเลยเนี่ยโยมเย็ดปุถะบรสัตต์ต่างลายขยมประกาศนาธรรมังกาลปีประครูมุกาลปีประครูวินัยในประครูอนุกุลศรกสำราญตองสกุลเตือนนั้นทลอบเมาสำแดงเชียปนักเกิดมาดองได้พะเฮลเยตาทลอบตะโจรวมพะเฮลเจนจำปนาธรรมจำบ้านนี่ก็เลยเคยมาเพลินมาเพลินให้จังให้บ้านมาดองกลายนี่เคยมาแพร่เงียบโยมมาย่ำศรกนั้นพะเฮลเจทูเทียนะศรกในอัตเมียนตักเล็กอลุยเสือไอพ้องเนาะอันยมสู้เพื่อบนมาชงังไตมองไอจังเตยโยมยิตพุทธบรสัตว์บำนักทานนึงตะตัวหายฉลาวยะสำนัวเจ๊ก็ฉลาวยสำนัวมันเจ๊ก็ฉลาวยได้ปะทอมมาคันปมใบเมินบุญปอนบึกกระจีปะไตรใบดอกนึงมาตู้เรียนอตอนอ้อยจังไอเธอยางไม่ดำไปมันเอาตอลมันเอาควานั่งเวมกาดได้วิถีตะเมียนกะไลนั่งมันเจาะจังได้ปีพวกยมกะนานั่งวิเจตตุ้ยวาซานก็เวนเอาใช้ไวนก็เวนเอาขมิ้นสำเร็จนก็มันตอนหล่อทอเจจำนก็เวมันตอนหลัดปัญญาเจ็ดนก็เวมันเลี้ยงเอาเคลียงเคลียจักปุตตะใดกาได้เจตนาหนึ่งทลานหนึ่งทลายสำแดงตรองเนาะปัญญาคลาจะเตยคางเพราะตัวข้อคางใส่เตยคางยีกลายข้อคางตาเตยคางอาจ้าคลาดข้อให้โดนจีกอกคางอยู่เวียนรีกลายข้ออยู่เวจุนกอกคางเนี่ยนิปนคลาดข้อเนี่ยกระสายหายโดนเนาะเจตคลาเจตคลายระไอคลาดสบัดขยมประกาศนาธรรมานังเจ๊จำแต่ตุ้ยสะดุดสะดังปางร้างไปไรไอ้จังสมกะอัมปีประกาศนาประกลมาจ้าเทรานุเทระนเวะพิโคกสามันในครุปปองได้กุ้งกำล้องขนองตีนี่สมกะอัมปีอัญญาทอดแดนได้ตัวใบมือคืนก็ได้มือมันคืนก็ได้เนี่ยแต่มือมันเคยมีนรกอะไรนาตามาจ้าตึกมาจ้าได้มาจ้าปรีปรักษาเนี่ยแต่มือเคยญาติเท่าแดนได้มีภูมิมีคมมีศอกสันเดศอกกองชโลปุลิสนาอยู่ที่ลูกครูเนี่ยครูเลิกในยุสลานนิยิกากระไว้บันดัตอัฐกาวุฒนิสัตปัญญวันกรุบจวนกรุบธนะตังปิธนะตีบเรียงเรียบระหดดอลธนะปูอายุดอมเนี่ยออกญาลูกจมติ้วลูกลูกใส่มันตรีริชกาสลากองใสสถานกองสุลชมุนกองใสถกายกองสีสมัยสมียนประเทศมันตีในโยจึกในโยจุในลุ่ยเจงเนี่ยติงโจเนี่ยประมูลประสีตาจีโดนจีอยู่เวียนริยุบจุนเนี่ยนิปนเนี่ยกระใสตงอสันดาวเปล่าปนัยเปียนาสำแดงเตยเตยก็ตะตัวโยตกเจาะไอเปียนาสำแดงเตยข้อนั่งกลมตกขนองอารมณ์บ่เวียเจ้าเตมแม่นาธรรมเนี่ยประกาศทอที่ประสามมาสามพุทธป้องชีเนี่ยสำแดงปังหัดตึงเรียนโยมยิดเฮียธรรมะแม่เนี่ยเปลี่ยนประดาโยมยิดไอที่อัดเตขอในชีเนี่ยศึกษาเรียนสอดดังเตยโยมนิตินประต้อเอาเงียนโยเอาโยมยิดสนับแต่ปนอบายจังงี้รีบายมกรกประกลมาจ้ะขยมประกาศนาสมสนมโปคลาคลาตะวิ่งบายขยมประกาศนาชลาวิตุอดตอนปิงเตเมตาช่วยบังปิงเอากระปุ้งยอดไอ้นั้นเอาพองให้เบอร์ชลาวิตุปิงเฮียเป๊กเมตาช่วยจับจังเอาพองหายบาสันจิขยมประกาศนาจำมันจะบ้าเจสเปกสเปลหรือก็มันเจแต่มาดองนั้นอันนั้นฉลาวิมันกาเต้ปนักกรรมเอาอ้อนเถอะแต่ฉลาวิมันเจก็ฉลาวิได้ฉลาวิได้ใครฉลาวิตาอ้อนเจเต้ส่งเวประกินประกุนมาจ่าเวงป
Rồi cả lại nà chung ngó sống xua vinh hào. Thế chẳng khi nhóm cả nà nâng bữa xua chôm cả lại anh chế. Có chá lời bà kênh bữa chôm mà cả lại anh mình chế. À nâng có ọt chá lời bàn nè vì ọt tiền đai. Vì rương ca chế ca chăm nâng sống ni môn chì. Sa thu, sa thu, sa thu. Cả lào xế à dạ xa má anh nốt thai. Mà niên lục mà chắc đồng miên bà nhà vô hà xa sắp là ơ. Một nâng prôn tờ tùa chì à nốt thai nâng niệt nhốm bàn sạch đập bà hơi. À nốt thai xùm nôm phố bì bây buôn chùm nói chì nó. Bàn tay bà sân chìa tròn chùm nói ná lục chết lục thlau. Và đơ sân chìa mần chết tí à nâng có lục thlau đài. Thlau thá mần chết tí xôm vế tờ lọc bà vinh. Hãy cho bà sân chìa về tờ lọc mà vĩnh khi nhông bà cả ra ná vì chung ngò mê nó về món đang chìa về tờ ná miên tờ lục ta cha găng khôm năng ấy. Hãy lục tha chông cầu mạnh tiết lục tha chùm lau rư cả chlau tớ vì tiền khla vì mình tiền khla. Thế nè, đó tờ phê chùm nói tiền khla mình tiền khla hình chấn khi nhông bà cả ra ná đôi chìa miên cá ngương chung ngò là nó thay. Chông xua rương chùm nói năng bằng tách tờ mứ. Ta chùm nách đại tiên nóng tầm đau tờ đòn à vầy đá hay chùm nách mần tiên nó giang mạch đại tư à nốt thái mứ xôm bành chênh xôm ra tờ nì à. Chùm nách đại tiên nóng cư thoa tiên. Ôi chùm nách đại mần tiên nóng cư thoa mần tiên xôm nì môn chì. Dạ thụ. Sẽ đạp tới đại đại niên đại đó nhốm. Là ngài thoa mình tiếng cư mình tiền, ngài thoa tiếng cư vì tiền. Bởi sạch đạp chân đáy trăm ơi. Bởi chạy thì ấy anh nốt thai mưu. Bởi chạy ta năng tích tiết ta mưu xôm ả rạch ta nì. Ủa mạnh năng mẹn xua thoa ai ná xua chùm nọt chạy ta. Thà chùm nọt tiếng năng nơi ta ná. Hồi chùm nọt mình tiếng năng nơi ta ná. Nhôm cả ná phép chùm nọt tiếng năng nơi thoa. À chùm nọt tiếng năng cư thoa tiếng. Ấy ai chìm nói mình tiếng nâng cứ thoa mình tiếng. Thoa ấy thoa tiếng. Thoa ấy thoa mình tiếng. Thoa tiếng nâng tiếng ta sạp mà. À nâng mình nụ dương ta ngọt nế thoa tiếng tiếng ta sạp ai kịch mình thoa tê. Ấy thoa đây mình tiếng nâng anh vì mình đang ta sạp ngày na. Mình đang ta sạp ngay rồi có sạp giúp sạp bà lúc rồi có sạp bà lâm. À nâng bởi vậy bị thoa tu tư. Còn nâng bởi chúng bố tiên mình tiên này khi nhóm bà cả ra nà nâng chồng dây thà cả lại anh khá chê. Xua cho mà cả lại anh chê nâng chào ý pra. Ở đó là cả lại anh khá mình chê. Xua cho mà cả lại anh mình chê nâng. À nâng ngạp. Chê hãy thơ bông xua chướng ngụt. Chê hãy chướng xua lách ngạp. Ôi xua nâng mơ mục dây ta phong tê sna thang ngày thoáng nâng kì vô sọp nhờ vậy ta. Tê xếp ta sẽ đập thoa nâng anh lụ loàn. Thế là lâu ngày nâng dây ta ôi lê mách thoáng có mà lụ bà giá ta kì tinh. Bà chân tê khi nhóm gà ná bọ xe ai bà kê nách tiên khi nhóm gà ná nâng viên mình tiên. Bà này tha cho mà cả lại anh chết chá lòi ruôi tớ bởi cho mà cả lại anh mình chết. Chá lòi mình ruôi tớ nâng tiên mình tiên cứ miền này chân tê bà con mà chá sống nì môn chrịp. Sa thu chrịp hai anh nốt thai. Chẳng xó nhũng. Nâng ai thoa tiếng cứ thoa sạp thoa mình tiếng nó cứ thoa. Thoa tiếng cứ thoa mình chám thoa. À mách mà nhả nhũng. À nốt thai là thoa tiếng cứ thoa chám. Ấy thoa mình tiếng nó cứ thoa click bà này thà mình chám. Ấy chùm này bà xanh chỉ tam thoa. Cả hai ta thoa sạp nâng ai cứ thoa tiếng. À lấy nhông bà cả ra ná sạp bà này. Hãy nhiệt nhu mất sau cho kia rồi món quỳnh chật á nhu đó. Nàng ơi, bàn chuộp à nốt thái đây chỉ nẹ là bây là bán. Tiàng khnông bà tí, tiàng krai bà tí, tiàng lư bà tí, tiàng krom bà tí. Lúc nâng tí sna khlăng đó nhu là bác tắc là bác đấy á nơi bà tí khám ai dương nâng. Vì nơi ta bà tí khéo á, toàn tư là bác tắc là bác đấy nơi khéo nó tiết á. Ấy lời đi lục nẹ mà chạp đàm tiến và thiên mà chạp đàm bón là nó thái bàn bà rục vừa bón đằng hai cầm phí bà trai bị đọc nâng ạc sá khnông vót ông chơi. Để thật nơi khnông khung xâm ra ông tốn sọc xâm ra ông tốn khách cầm phung sư. Sọc xăng tay chỉ nẹ mà chạp đàm tiến và thiên mà chạp đàm bón nâng miền chmù nâng giang sẵn thất là nó thái.
សត្វតែអ្នកជ្រះថ្លានៅក្នុងពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអនុថែខ្ញុំបករណាងឿងឆ្ងល់ថាមនុស្សនៅលើពិភពលោកនេះណាដែលយើងអាចសម្គាល់ថាក្នុងទីណាមួយជាអ្នកកាន់ពុទ្ធសាសនាបាននោះតើយើងចំណាំនៅត្រង់ណាដែលទៅអនុថែសូមនិសច្ចនីសួរថាម៉េចញោមមនុស្សលើពិភពលោកនឹងចំណាំថាយើងនឹងកាន់ពុទ្ធសាសនាបាននឹងចំណាំត្រង់ណាលើពិភពលោកទាំងមូលនឹងធំណាស់ហើយចំណាំដឹងថាគេកាន់សាសនាអីកាន់ពុទ្ធសាសនាឬក៏មិនពុទ្ធសាសនាចង់ដឹងភូមិណាគេកាន់សាសនាអីសួរអ្នកភូមិនោះទៅដឹងហើយសូមនិមន្តជ្រាបសាធុមិនតាន់ជ្រាបទេអនុថែអនុថែឆ្លើយមកឲ្យតែញោមញាតអស់សំណោចដល់តែអស់សំណោចអញ្ចឹងឆ្លើយខុសហ្នឹងគាត់សោចអញ្ចឹងអនុថែនឹងហើយឥឡូវខ្ញុំឆ្លើយម្ដងទៀតដែលយើងអាចចំណាំថាអ្នកកាន់ពុទ្ធសាសនាបានតើយើងចំណាំនៅលើអ្វីក្រៅអំពីទៅសួរគាត់នោះអនុថែសូមវិសាជនីម្ដងទៀតឃើញយាយយាយខ្លះពាក់តុងសាសនានៅអាវខ្លះនៅកសែងណែគេថាគេទៅឥណ្ឌាទៅលង្កាគេចំណាំតាហ្នឹងគេក្លែកមើលឃើញតាហ្នឹងគេចំណាំថាសាសនាហើយពុទ្ធសាសនានិយាយពីលើកឡើងខ្ញុំកណាមបាញ់មាញ់នឹងវាជ្រុលអង្គុយទៅដូចចង់ហោះចាក់សិតតែខ្ញុំកណាមនឹងប៉កែសំដែងធន់លបើកទឹកលបើកដីហើយបើសំដែងលបើកទឹកលបើកដីមកសំដែងទៅនឹងមិនលបើកសាលាគេដែរយោហោះពេកមើលតែខ្ញុំកណាមនឹងខ្ជុះសោណាមីទៅលបើកទឹកលបើកដីហើយសំដែងធន់នឹងអញ្ចឹងដែរសម្ដែងតែក្នុងប្រទេសទេមិនដែលទៅសម្ដែងនៅក្រៅប្រទេសទេពីព្រោះក្រៅប្រទេសវាអត់មានមនុស្សនៅមនុស្សគេនៅតែក្នុងប្រទេសបើមិនប្រទេសខ្មែរប្រទេសដទៃទៀតវានៅតែក្នុងប្រទេសអញ្ចឹងដែរហើយបើតែនៅក្រៅប្រទេសនឹងនៅលើស្អីបើពិភពលោកវិវាសចែកគ្នាអស់រហើយណាអញ្ចឹងប្រគុណម្ចាស់ហើយញោមញាតពុទ្ធបរិស័ទដែលគេសម្គាល់ថាកលែងណាគេកាន់ពុទ្ធសាសនាគេត្រូវចំណាំទៅលើ5ករណីករណីទី1ពុទ្ធសាសនាខានទីកលែងញាតញោមជីឡានពីភ្នំពេញមកកលែងឃើញកពូលចេតីកលែងឃើញកពូលពហាកលែងឃើញដងតុងអូពុទ្ធសាសនាតាហើយស្អាប់តែកលែងឃើញសង្ហេងចង្ហេងចង្អាងសញ្ញាលេខខ្វែងអូអានេះកាតូលិកតាស្អាប់តែឃើញស្អីដូចឆ្នាំងដីមកពីកំប៉ុងឆ្នាំងដាក់កាត់នោះអូអានឹងមូស្លីមតាអ៊ីស្លាមតាជ្វាតាណែអញ្ចឹងសំខាន់បំផុតទី1ពុទ្ធសាសនាខានគឺទីកលែងកលែងវត្តវារអារាមគេហៅថាយីអ៊ុនរបស់ស្រុកភូមិយោឯកសាររបស់លោកកែវហំឯកសាររបស់អ្នកស្រីរបស់លោកកែវហងនិងអ្នកស្រីពេជ្រពេជ្រនារីអីពីជំនាន់សង្គមចាស់ជាពិសេសឯកសាររបស់អ្នកស្រីកែវហងនឹងថាវត្តនឹងជាសាស្រុកគេចូលមកដល់ក្នុងភូមិក្នុងស្រុកនឹងគេកលែកមើលវត្តបើថាវត្តនឹងលខិលខៈលោករហតកតអានិតពីតបសឹងជាៀតគ្នាចង់ប្រែខ្លួនម្ដងម្ដងចុះមកប្រែក្រមសឹងបានឡើងទៅសឹងម្ដងទៀតអីហ្នឹងអូនអ្នកស្រុកហ្នឹងក៏មិនធូរធារប្រមាណដែរហើយបើចូលមកក្នុងវត្តលោករហតទឹកស៊ីអ៊ូឆាន់បានផងអ្នកស្រុកខ្វះតាំងពីទឹកត្រីនោះអញ្ចឹងគេមើលអញ្ចឹងគេថាវត្តជាជាអូនស្រុកភូមិគេចំណាំអាជីវាដងក្តារហ្នឹងទៀតគេលើកអាជីវាដងក្តារឡើងជាងុយជាងុយទៅលើហ្នឹងអាហ្នឹងថាជានិមិត្តរូបតំណាងស្រុកភូមិហ្នឹងលើកជាអូនរបស់ស្រុកហ្នឹងឲ្យឡើងអាហ្នឹងឯកសារបុរាណចូលមកក្នុងភូមិស្រុកហ្នឹងបើថាក្នុងវត្តហ្នឹងឆ្កែគាត់ដូចមកខាំជាមួយឆ្កែគាត់នេះឆ្មាគាត់នេះឆ្លោះជាមួយឆ្មាគាត់នោះឲ្យតែក្នុងវត្តហ្នឹងសត្វធៀបក្នុងវត្តហ្នឹងមិនត្រូវគ្នាប្រជាជនក្នុងភូមិហ្នឹងមិនសូវជាចោះសំរងគ្នាប្រមាណទេក្នុងភូមិហ្នឹងទៀតបើប្រជាជនក្មេងទូទូអ្នកស្រុកហ្នឹងចូលចិត្តលេងវាយលេងបាញ់គ្នាលេងវាយគ្នាចុះឡើងចុះឡើងហ្នឹងអាហ្នឹងអ្នកស្រុកហ្នឹងបែបរៀងកាចតែចាតាំងតែបើកូនក្មេងចូលចិត្តលេងបាយលុកបាយលោដាំស្លោព្រីដួសជូនភ្ញៀវអាហ្នឹងចូលមកអ្នកស្រុកហ្នឹងងាយអត់បាយទេបើមិនជឿមកថ្ងៃដាលានទៅបើអត់កោតអញ្ចឹងគេចំណាំអញ្ចឹងអញ្ចឹងទី1ពុទ្ធសាសនាខានហើយទី2ពុទ្ធសាសនាបុគ្គលគេចំណាំមនុស្ស
គេថាពៀននេះនឹងជាសញ្ញាអ្នកចូលវត្តស្លៀកសនឹងជាសញ្ញាអ្នកចូលវត្តពេលអាងអញ្ចឹងណាអ្នកធ្វើសិលធ្វើទានអាងវត្តអាងវត្តអារាមដូចគេថាប្រសងពឹងវិន័យសត្វភពត្រៃពឹងធរណីសេនាពឹងរិទ្ធីឯអ្នកជីពិតពឹងវត្តឯមូលវាពឹងទៅលើកលង្រីឯត្រង់នឹងវាពឹងទៅលើបតតចរិយាពឹងសម្ពុតវាឯបរិសុទ្ធពិតពឹងសិលសត្វខ្មាតនឹងវាពឹងសត្វរុយអាសាច់សត្វស្អុយនឹងវាពឹងលើអំបិលមង្គលការពឹងលើប្រពលឯអ្នកកាន់សិលពិតពឹងទានញាតញោមឆ្លៀកសពៀននានឹងជាសញ្ញាអ្នកចូលវត្តអត់សម្ពុតនឹងជាសញ្ញានៃអាចែលហ่ะអញ្ចឹងគេកលែកឃើញមនុស្សចេះសពះចេះឆ្លៀកសពាក់សមានការកោសក់ឃើញប្រសងឃើញដូនជីឃើញតាជីអានឹងគេចំណាំមនុស្សនឹងអ្នកកាន់ពុទ្ធសាសនាហើយរួមនឹងសម័យបច្ចុប្បន្នរបស់គេនឹងមានតុងមានសញ្ញាអីផងនោះអានឹងវារឹតតែជាការចំណាំមួយដែរនេះទី2ហើយចំណែកទី3គេចំណាំទៅលើសាសនវិធីមានវិធីផ្សេងផ្សេងមានបនមៀកកបោជាមានវិសាកបោជាមានចូលឆ្នាំភ្ជុំបិណ្ឌបនកឋិនបនផ្កាបនវេបនដាកោជុកបួននៀកមៀកកបោជាវិសាកបោជាបនដាភូមិបនដាលៀនរងមានឧបោសថមានបនឆ្លងផ្សេងផ្សេងអញ្ចឹងទៅអានឹងជាកម្មវិធីនឹងពួកបរទេសចំណាំតែជាមោះស្រួចស្រួចស្ពាយកាមេរ៉ាចូលចិត្តចូលមកថតណាឲ្យតែឃើញយើងធ្វើបននឹងគេចំណាំគេថាអូអានឹងពុទ្ធសាសនាតាពុទ្ធសាសនាគេធ្វើអញ្ចឹងអញ្ចឹងបានអ្នកទៅអាមេរិកទៅបារាំងទៅនៅអូស្ត្រាលីអីគេចំណាំថាពុទ្ធសាសនាដោយសាតណាដោយសារយើងមានធ្វើបន់មានរសាសិលអញ្ចឹងគេកលែកទៅឃើញរោងបន់ដាក់ទៅផ្ទះគេណាមនុបទានបន់កតញ្ញូនឹងឲ្យគេហៅថាអ្នកកាន់ពុទ្ធសាសនាអញ្ចឹងទី3នឹងចំណាំទៅលើបុកវិធីពុទ្ធសាសនាវិធីអូចំណាំទី4ចំណាំទៅលើពុទ្ធសាសនាវត្ថុពុទ្ធសាសនាវត្ថុនឹងគឺមានវត្ថុជាគ្រឿងសម្អាងដូចជាពុទ្ធរូបដូចជាពពោធិព្រឹកដូចជាកម្ពីបត្រៃបៃដកណែគេចំណាំទៅលើមានវត្ថុជាគ្រឿងសម្អាងពុទ្ធសាសនាដូចជាចែកដីដូចជាព្រះសារីរិកធាតុឯចំណាយខាងទី5គេចំណាំទៅលើពុទ្ធសាសនាបដិបត្តិមានការបដិបត្តិមានការគោរពវិន័យត្រឹមត្រូវតាមច្បាប់ទម្លាប់យាយតាមានវិន័យយាយតាប្រសងមានវិន័យប្រសងគេថាតម្លៃរបស់សាសនានៅតែណាទៅឆែកមើលតាមទីផ្សារអត់មានទេតម្លៃរបស់ព្រះពុទ្ធសាសនាហ្នឹងគឺស្ថិតនៅលើការគោរពបដិបត្តិអញ្ចឹងគេចំណាំ5កន្លែងហ្នឹងខ្ញុំកណាដឹងបានប៉ុណ្ណឹងឯងចង់ដឹងឲ្យលើសហ្នឹងទៅសួរអាចារ្យនៅខាងក្រោមសូមនិមន្តសាធុបញ្ញានុភាវេនៈដោយអនុភាពនៃប្រាជ្ញារបស់អនុថែបានឆ្លើយមកស្ដាប់បានហើយញោមដែលយើងអាចចំណាំពុទ្ធសាសនាអាស្រ័យដោយសារហេតុតែ5យ៉ាងដោយអនុថែបានសម្ដែងចឹងមានពុទ្ធសាសនដ្ឋាននោះមួយពុទ្ធសាសនបុគ្គលនោះមួយពុទ្ធសាសនវិធីមួយពុទ្ធសាសនវត្ថុមួយហើយនៅពុទ្ធសាសនបដិបត្តិមួយទាំង5នេះដែលយើងអាចចំណាំអ្នកកាន់ពុទ្ធសាសនាខ្ញុំបកករណាស្ដាប់បានប៉ុន្តែនៅតែមានការងឿងឆ្ងល់ទៀតណាអនុថែហើយចុះពុទ្ធសាសនាបើយើងនិយាយឲ្យចំតើនៅត្រង់តណាដែរអនុថែសូមវិសាជនីមិនបាច់និយាយឲ្យវាទេនិយាយឲ្យចំចំមកពុទ្ធសាសនាបើនិយាយឲ្យចំនៅត្រង់តណឹងឯងសូមនិមន្តជ្រាបសាធុនៅត្រង់តណឹងត្រង់នឹងនឹងតណាអនុថែហើយចុះអង្គុយនៅកន្លែងណាកន្លែងដែលយើងកំពុងទៅអង្គុយនៅក្នុងសាលាឆាន់សាលានៅក្នុងវត្តតណ្ណឹងហើយពុទ្ធសាសនាសូមនិមន្តជ្រាបសាធុមិនតន់ជ្រាបទេអនុថែបើសិនជាចំណាំនៅត្រង់តណ្ណឹងក្នុងសាលាហ្នឹងហើយចុះអ្នកខ្លះចេញក្រៅវត្តទៅនៅតាមភូមិអីតណ្ណឹងមិនពុទ្ធសាសនាឬក៏យ៉ាងម៉េចអនុថែមើលបញ្ជាក់ត្រង់ចំណុចហ្នឹងបន្តិចទៀតទៅមើលសមរតនីថាចំណាំតណេះទៅចុះបើថាតណ្ណឹងមិនជ្រាបទេពុទ្ធសាសនានឹងចំណាំនៅត្រង់តណាបើនិយាយឲ្យចំកុំឲ្យវាចមានន័យថាពុទ្ធៈពុទ្ធៈនឹងអ្នកត្រាស់ដឹងសាសនានឹងព្រៀនបដៅពាក្យព្រៀនបដៅរបស់អ្នកត្រាស់ដឹងព
Pịa biên bà đào nâng cứ thò. Thò nâng cứ sở xế tốc nâng nông bà trái bày đọc. Chẳng bột tờ xa xa cứ chì pịa biên bà đào. Rồi bọc bà bột. Ôi pịa biên bà đào nâng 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 nông bà trái bày đọc. Chẳng bột tờ xa xa để chôm trên kế cứ nâng nông bà trái bày đọc. Xôm ni môn chì đi. Xa thú. Ở chồng mềm tên tới mình viết cư nực nóng và trái bị đọc. Đại nẹp mà chạp đàm bốn bàn phư bốn năng. Chẳng nghe anh nốt thái. Ai cho nực nóng và trái bị đọc nâng miên ấy khắc tới anh nốt thái. Xô vị sạch chân đi. Và hai em đã bác mơ lê bà nọt đăng. Đó là tôi xua nóng và trái bị đọc nâng miên ấy khắc chẳng dạp ai. Mơ chú mua nẹ mà chá bôn đông ở chú bá từ tiệm tôn quạt xong mà khá ba luôn đó. Vội đăng thật nông và trái bày đọ nâng miền xây khá. Khá nông và trái bày đọ nâng miền thò rồi bỏ bóng cái trái chiếc bày crom. À crom giờ phơi riêng xo xo nâng cái hái vì nây bày đọ xo riêng lương ạ. Ôi để crom riêng cơ hôm nâng cái hái sợ tân thật bày đọ. À nâng bày sâu. Ôi cơ hôm đai phần là cơ hôm riêng chuông chuông tùm nâng. À nâng ạ bị thoam bày đọ. Nâng ạ khăn ông bà trái bày đọ miền bà nâng ạ bơ mình chưa tên. Nhi môn cho tự bác mơ tớ xong chì đi. Sa thụ. Chì đi hỏi anh nốt thái. Môn nâng chlòi nó lúc bàn bò mà thma là sức mục ấy nhủ. À nâng khăn ông bày đọ nâng miền ấy à thma. Dạ chẳng ngó. Vụ bác mơ mình tớ sát là chú mù nẹ mà chạp đàm bôn. Họ đòi chẳng xua tới anh nốt thái. Bàn chlòi á miền bày chùm nói. Vì miền bị nây phóng và sốt phóng để áp bị thòm phong. À lấy nhóm bà cả ra ná bàn đăng ai nè khnông nóng sật tà thò nè mong. Nhóm bà cả ra ná chẳng đăng tiết á nốt thái. Cho kroi pi bà sà ma sàm phút. Bà ông trông bà rệ nà biên tứ. Ta bàn bàn xa là vây khlát tục ở dương tầng ọc nìa nắng á nốt thái sống bì xa chà nìa. Bà ông bàn bàn xa xa xóp. Cư bà rút bà sọp rà bọc bà ông xâm rạp dương thư vư thi bầu chi xông ni môn chì rìm. Sa thụ chòm á nhũm. Bà ông bà rệ nập biên tới bàn bàn xo xa sọp. Hãy tìm mến ta bà rệ nập biên bà tham mà nụ dương sạp cầu vì xo lấy xa sọp nâng. Bàn là xo ta bày buôn thang ngày nó kì đốt sọp tới tình ọ bà ra. Bàn là kreo ẩm phi xo nơi xa sọp nâng anh nốt thái. Ta bà ông miên bòn xo là vây tiết kreo ẩm phi xa sọp nâng xóm nị môn bò xài. Bòn xo tốc nơi xa nam bà bát phải em cả lại nhó. Từng năm mà tìa ấy chỉ đá mọt xong nì môn chì rìm. Dạ thụ. Bạn bản xó nơi xa nam bà bà tàng pram gần lây. Ấy xa nam bà bà tàng pram gần lây. Nâng khi nhông bà cả ra ná. Bạn đang ấy bàn ở trong xu à nốt thay em tay tiết tử mứ. Ta xa nam bà bà tàng pram gần lây. Nâng ta nơi ai na tới à nốt thay xong nì môn chà lòi. Sâu quán tìa mì bột thèng tất đăng à. Nơi tân nam mà tia, nơi vô nà cạc bồ rây, nơi phânông sơ văn nà bò, sơ văn nà miền lực, nơi phânông sơ môn nà cốt. Hay nơi vô nà cạc bồ rây nâng, bà tê liêu sắp tháng ngày ní cổ miên. Chẳng á, hãy chẳng đăng cho bác sâu tới pram cả lại nâng cứ nơi khânông thó vòn tia mì bột thang. Nâng sâu tới khơi nhìn tăng pram cả lại nâng ngay. Nâng sâu mà nẹ cô đây sơ văn là miên lì kê sâu mà nẹ cô đây dô nà cạ phổ rê nam mà tia nẹ tì dê nó. À nâng cứ nơi cả lại nâng bởi chồng đăng cho bác tia tông nhôm nhiệt tới quát tới rô ta khai nâng ai anh sâu nì môn chì rìp. Sa thụ chì rìp hỏi. Cho kreo ẩm phi bút ta than chàng pram cần lại nâng. Ta miên bần xo là vây tiết đại tế à nốt thai sâu nì môn chì rìp. Miên bần xo tục chân năng tấp sâu nì môn chì rìp. Sa thụ bần xo tốt chân năng tập. Dạy kế nhũng chân năng tập. À nốt thái ta chân năng tập. Nóng à vây kế à nốt thái xôm nị môn bọ xài. Ốt xoal chân năng tập bàn ta ọt chân hàn này ta. Nhiệt nhũng chân năng nhiệt nhũng spi đa ta bình phôn pi ngay một toàn bàn bài mà mạc thong. Ấy bởi chân năng tập bà xong nó hiên ta căn tư ta mà máu bình. À nâng bạc nâng á. Bạc nâng priệp đôi chân năng tấp. Ấy bước vào xong cổ rốt vì nây phát thì bạc thoa à. Nâng ấy bàn xuống căn đã bạc nâng tới cả bài ai nhỉ.
Căn tới xếp ta cao hơn mong bạch ta stung ta đỏ thế. Cao bài mà ta mà mong phí máu phênh cái nông nâng á. Hết bởi dây ta đem con mình ban mà cổ rốt bắt đi bắt vì nấy căn á. Căn tao phí khai em xuống toàn bàn thôi. Nè, ấy chẳng phóng bằng xoan tốc. Nơi mà đọc phía diết môi phí xe ná. Xâm rạp chai chỉ kê tục ở con tuộc bầy. Con nâng phẩm an. Rồi ông phẩm an mơn ông to từ mức có phóng mình ai ọt bài đây. Dương nâng miền côn ta đọc mà phê nè em xuống chạy kê ọt xa mạc nê thế. À nâu bư kê em xuống khóa. Chùm nay bà phút phà ông nó biên tâu phi bọn chân nam hói côn tâm cát ngay nâng gọt ai khóa phù dè. Rồi khóa kê tốc ao dè. Đăng ta ở miền bài ai rô riêng miền chỉ vết tơ bàn. Nhưng chẳng đau xa ta ất thì bôl phì bria thế. Bạn bạc nâng việc lại thì chỉ chân nâng tốc kênh đại chẳng hàn ao nó. Bởi công ta miền bria xa ách bàn chân à. Bà chẳng nâng ai chân năng tập bà con mà chắc bà chọn đăng thả bàn bán. Bà con mà chắc bà rốt bắt bị bắt vì nây ở sưu bùn hói căn chân năng nâng đào tam phùm tới bàn hời xong chìm. Đăng sốt thua anh đốt thầy ra cao bà bàn chlòi một hơi là môn sẽ đạp bàn. Chân năng tập bữa bàn này thả đạp bàn đào bàn nắng nhũng. Chẳng bàn là bây anh đốt thầy nắng chăn bài nắng khlăng nó nhũng. À thầm mà nơi cơ bông chân năng nắng là bây thả nốt thầy nắng chăn chẳng hàn nắng chân năng. Chăn sắt ta từng chân năng nó. À lời nít bàn chuốc mên miên cầm lắng chlòi đôi chăn bài từng chân năng mên. À nốt thầy bà chlòi khlăng chẳng ta bà khai ẩm pi chân năng tức. Ta bà sà ma sàm phút bàn bàn so ở nơi ở vây tiết đại tí. À nốt thầy xóm nít môn bàn chìa. Nhôm cả ná có cát mình toàn đai. Sợ tay nạ nhôm cả ná nâng chăn bài từng chân năng. Vì mình đai là. Bởi chăm tầng chân năng, ngay khỏi bàn chân năng này nà đạp tiết. Tụi bây kì chăn bái có kì mình chăn tiền chân năng đai. Kì chăn tập bái tới kì tục chân năng. Hỡi bởi lên chăn bái tầng chân năng ngay khỏi kì lên bởi kì nơi bị ọt miền chân năng rồi mẹp đạp tiết. Ô bà hai chân nhẹ sọc có bông chân năng rồi bầu chân năng. Bàn thì chăn tầng chân năng. Lưu dây ta mà đông khẳng trường nâng gọt chạy sạc siêu thao ông ná cơ bông chân năng nâng ạ. À lấy rô mốc hơi nháy ông nâng cơ bông chân năng. Mau bị cơ bông chân năng nhô môi bà hai dịch lọp chăn tầng chân năng. Hồi à chân năng nâng bên dây bì nẹ. Kì xa mà tôi nhung kì hai nẹ chàng cốn á ná. Nẹ chàng cốn kì hôp mên ta. À chân năng cơ bông chân năng nâng chung ngôi ta. Bày nằm mốc khám prao chân năng đấy. អោប្រគុណម្ចាស់ហើយខ្ញុំប្រកាសរណាអោប្រគុណណាស់ខ្ញុំញាតពុទ្ធបរិស័ទព្រះអង្គបានបន្សល់ទុកនៅវត្ថុជាតំណាងរបស់ព្រះអង្គវត្ថុជាតំណាងរបស់ព្រះអង្គនឹងគឺមាន5យ៉ាងសូមនិមន្តជ្រាបសាធុចំជាមិនចេះតលមែនញោមបញ្ញាអនុថែនឹង អាត្មាថាលោកឆាន់ទាំងឆ្នាំនឹងបើន័យថាលោកឆាន់ច្រើនបើណាមែនន័យថាឆាន់ទាំងឆ្នាំនឹងទេបើណាដល់ទៅពេលលោកបោកមកប្រហែលអាត្មានៅកំពុងឆ្នាំនឹងឆាន់ទាំងឆ្នាំដែរមកខ្ញុំប្រកាសរណានឹងគុំមិនដែលឆាន់ទាំងឆ្នាំដែរនោះថាហើយអោអនុថែដែរបើឆ្លាតឆ្លាតយ៉ាងនឹងទេខ្ញុំប្រកាសរណាសូមប្រគិនពរអនុថែនោះបួអរហូតកុំអោយសឹកអោយសោះ ហើយកុំភ័យខ្លាចដាច់ពូចចាំអនាគតតែមិនយ៉ាងម៉េចខ្ញុំប្រកាសរណាធ្វើរូបកមួនតំណាងអនុថែហើយខ្ញុំប្រកាសរណាឆ្ងល់ទៀតអនុថែថាបន្សល់នៅវត្ថុ5តើ5នោះអ្វីខ្លះដែលទៅអនុថែសូមនិមន្តបកស្រាយគេបួសតែមួយម៉ោង2ម៉ោងចប់បានហើយ bùa là hốt ô bà chia bà bạn coi chạm mà chọc chạy cây lâu. Hãy bùa bùa là hốt miên ô bà chia ná mong coi dương là hốt nâng. Kể bùa ta mà mong bì mong cho bà bà nơi còn sạch như vậy tới tha. Ta bùa là hốt nó vì ná nông coi ta bùa ai nhôm ná. Nhôm nhiệt bút thật bò ra sát tàng lai. Nơi khôn ông bà bút thật sát sá ông bàn xoay tốc vật thâu chia tầm nang rồi bà bà ông miên pram. Tì mùi. ព្រះសារីរិកធាតុដែលយើងបានធ្វើការគោរពបូជាមានតម្កល់ទុកនៅភ្នំអធរៈជាដើមនេះអានឹងចែកទៅគ្រប់ទីកន្លែងមានព្រះចង្កូមកែវមានព្រះកេសធាតុខ្មែរយើងពីដើមមានព្រះកេសធាតុមួយដែរ 3 ម៉ែត្រ 6 តឹកអស់
ប៉ុន្តែមានភិក្ខុជំនាន់នោះជំនាន់រុត្រវរម័នមានភិក្ខុចិនមួយឈ្មោះជេយុនប៉ៅមកទៅក៏លោកយកទៅបាត់ទៅតែនៅសពថ្ងៃនៅមានព្រះធាតុគ្រប់បូជាហើយព្រះធាតុនៅគ្រប់ទីកន្លែងនឹងជាតំណាងរបស់ព្រះអង្គដែលយើងហៅដោយខ្លីថាជាចេតិយចេតិយចេតិយនឹងគឺកន្លែងគ្រប់បូជាមានតាំងពីកន្លែងព្រះអង្គបានត្រាស់មានតាំងពីកន្លែងព្រះអង្គព្រះនិព្វាននឹងក្រៅពីប្រធានមានចេតិយសម្រាប់គ្រប់បូជាទៀតដូចជាកន្លែងព្រះអង្គត្រាស់ព្រះអង្គព្រះនិព្វានព្រះអង្គប្រសូតព្រះអង្គសម្ដែងធម្មចក្រក្រៅពីនោះទៀតទី3ព្រះអង្គបន្សល់ទុកនៅព្រះធម្មខណ្ឌទាំង 84,000 ដែលយើងយកមកធ្វើជាបត្រៃ3ដកហែក្នុងថ្ងៃនឹងហ្នឹងក្រៅពីព្រះធម្មខណ្ឌទាំង 84,000 នឹងទៀតព្រះអង្គបន្សល់ទុកនៅព្រះពុទ្ធរូបគឺរូបស្នងព្រះអង្គរូបស្នងដែលសពថ្ងៃនឹងជាតំណាងជំនួសព្រះអង្គបើនណាគោរពថ្វាយអង្គមព្រះពុទ្ធរូបត្បិតមាននៅក្នុងគម្ពីរមាំងកលដ្ឋទីបនីក៏ដូចជាមាននៅក្នុងសិភៅអដ្ឋកថាដីកាផ្សេងផ្សេងដែលព្រះអរហន្តជំនាន់ក្រោយលោករៀបរាប់សរសេរបញ្ជាក់មកនឹងអ្នកប្រាជ្ញជំនាន់ក្រោយបានលើកឡើងថាគោរពបូជាថ្វាយបង្គំព្រះពុទ្ធរូបក៏បានអានិសង្សដូចព្រះពុទ្ធដែលព្រះអង្គគង់នៅដែរអាស្រ័យទៅលើចិត្តរបស់យើងឯការបន្សល់មួយទៀតគឺបន្សល់ទុកនៅព្រះមហាពោធិព្រឹក្សដែលគេបានពូជយកមកដាំនៅស្រុកខ្មែរយើងខ្លះឡង់តាខ្លះហ្នឹងវត្ថុជា5យ៉ាងហ្នឹងតំណាងព្រះអង្គហើយប្រគុណម្ចាស់មួយហ្នឹងគឺបន្សល់ពោធិព្រឹក្សពីរនោះគឺបន្សល់ព្រះសរីរិកធាតុ3នោះគឺបន្សល់បច្ចេកដី4នោះគឺបន្សល់រូបពុទ្ធឯទី5គឺបន្សល់ទុកនៅព្រះធម៌របស់ព្រះអង្គទាំង 84,000 នៅរបស់ទាំង5នឹងជាតំណាងព្រះអង្គគង់នៅជាមួយញាតិញោមរហូតតទៅសូមនិមន្តទទួលសាធុសាធុសាធុទទួលហើយអនុថែវត្ថុដែលព្រះសម្មាសម្ពុទ្ធបានបន្សល់ទុកមកគឺមាន5មានព្រះបរមសារីរុក្ខធាតុមានតាំងពីពពោធិព្រឹកត្រាំតាំងធម៌ 84,000 បឋមខណ្ឌនឹងជាដើមប៉ុន្តែ4ខាងដើមនោះខ្ញុំបករណាមិនសួរទេចង់សួរអំពីចំណុច1ដែលបន្សល់នៅធម៌ទាំង 84,000 បឋមខណ្ឌដែលមាននៅក្នុងបត្រៃបិដកយើងហ្នឹងអនុថែហើយខ្ញុំបករណាឆ្ងល់ដែរថាធរទាំង 84,000 បឋមខណ្ឌហ្នឹងដែលមាននៅក្នុងសភៅហ្នឹងមានតាំងពីចំនួនប្រពុតគង់នៅឬក៏គេទើបនឹងសរសេរក្រោយនេះទេអនុថែសូមនិមន្តបកស្រាយអបគុណណាស់ប្រគុណម្ចាស់អំបញ្ញមិញនេះប្រគេនពរឲ្យខ្ញុំកណានឹងបួសនៅលហូតកំឲ្យសឹកកំបាច់ភ័យរឿងដាច់ពូជចាំលោកធ្វើរូបកមួនឲ្យខាងនងមហាថែមានន័យថាអ្នកចាស់ជាងខាងណេះមិនដឹងជាចាស់ធ្វើឲ្យក្មេងឬក្មេងធ្វើឲ្យចាស់ទេរូបកមួននោះនោះមិនស្រួលក្មេងនឹងត្រូវធ្វើទាំងកដាមឈូសឲ្យទៀតផងក៏មិនដឹងដែរអត់អីទេព្រះពុទ្ធសាសនាគេហៅថាវប្បធម៌ចែករំលែកសង្គ្រោះគ្នាបានចំណៃឆ្ងាញ់ត្រូវចែកគ្នាចូលព្រៃសត្វសាហាវរកអំពាវគ្នាមកជុំដល់តែបានស្គរទឹកឃ្មុំពួយក្នុងផ្ទះពួនក្នុងផ្ទះយឹតម្នាក់ឯងវាមិនកើតអានឹងខ្លាចចូលក្នុងបរាគេថាវិនាសអញ្ចឹងយើងបានរបស់ឆ្ងាញ់ត្រូវចែកគ្នាប្រគេនពរឲ្យខ្ញុំកណាបួសរហូតក៏ត្រូវតែចែកគ្នាពាក់កដាលម្នាក់ដែរកំឲ្យថាកណានឹងលោកយកតាឯងហីមកពីណាពីណីទាំងអស់គ្នាមកបានរបស់ឆ្ងាញ់យកតាឯងចែកគេខ្លះបានបួសមកឲ្យគេបួសផងឯងបួសរហូតតែម្នាក់ឯងបើអញ្ចឹងចែកប្រគុណម្ចាស់បួសរហូតរាល់ជាតិតែម្ដងទៅប្រគុណជាអង្គម្ចាស់ញោមញាតជាពុទ្ធបរិស័ទទាំងឡាយកាលពីព្រះអង្គត្រាស់ដឹងឡើងព្រះអង្គទ្រង់សម្ដែងធម៌នឹងគឺសម្ដែងផ្ទាល់មាត់បងតែងតែប្រោសសัตว์នឹងគ្រប់កលែងក្នុងពេលដំបូងឡើយថាឲ្យតែព្យាយាមលះបងដើមបីឲ្យបានត្រាស់ដឹងជាប្រពុតនឹងស្រោចស្រង់សัตว์ស្រាប់តែត្រាស់ដឹងធေါ်ទៅដាក់ប្រតីតែឈប់សំដែងមិនតាន់សំដែងសោះហេតុអីមកពីសัตว์លោកជំនាន់នោះគេជឿសាសនាព្រំហើយទៅទាញគេមកភ្លាមឯងអញ្ចឹងម្យ៉ាងទៀតធម៌របស់ព្រះអង្គនឹងល្អិតសង្ឃមណាស់គេអត់យល់ទេ
វាដូចជាប្រជាទឹះពីមនុស្សមនុស្សយើងគិតថាធ្វើបុណ្យទៅនាំទៅអស់លុយពុទ្ធសាសនាថាយើងអត់អស់លុយទេវាធ្វើបុណ្យទៅនឹងរត្តមានអត់ខ្វះលុយចាយអញ្ចឹងវាដូចជាផ្ទុយពីគតិយល់របស់មនុស្សហើយម្យ៉ាងគេកំពុងតែជឿសាសនាព្រហ្មផងបានព្រះអង្គរងចាំឲ្យសហម្បតីព្រហ្មនឹងអរតនីព្រហ្មកាលណាបើបានដឹងដូច្នោះចុះមកអរតនីឲ្យព្រះអង្គសំដែងធម៌ព្រះអង្គក៏បានប្រមាលមើលទៅតាមនិស្ស័យសត្វតាំងតែពីកន្លែងព្រះអង្គគង់នៅរហូតទៅដល់កណ្ដាប់ចក្រវាលសត្វណាមាននិស្ស័យវាសនាព្រះអង្គតែងតែទៅសំដែងប្រោសជនិតញោមញាតពុទ្ធបរិស័ទទាំងឡាយស្រាប់តែសម័យនោះឯងប្រោសបានអរហន្តនឹង60អង្គណាដើម្បីឲ្យសាសនានឹងរុងរឿងផ្សាយតទៅមុខទៀតកាន់តែខ្លាំងតលតែមានជំនួយការអញ្ចឹងត្រូវបណ្ដោះបណ្ដាលសាវកនឹងឲ្យទៅជួយផ្សព្វផ្សាយសាសនាសាវកទាំងអស់ក៏បានមកប្រជុំគ្នាពេលសាវកមកប្រជុំគ្នាទៅព្រះអង្គក៏ទ្រង់ពោលពាក្យទាំងនេះទៅនឹងសាវកថាចរថាភិកវេចារកង្គពហុជនៈសុខាយៈពហុជនៈហេតាយៈលោកានុកម្បាយៈអដ្ឋាយៈហេតាយៈមេអេកេអ្នកធ្វើអកមត្ថទេសេថភិកវេអតិកលយានังមច្ឆេកលយានังបរិយោសានកលយានังសត្ថังសច្ចញ្ញังកេវលៈប្រិបណ្ណังប្រមចរិយังបកាសេថមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅកាន់ចរិតគឺនិគមជនបទបរិយរដ្ឋរាជធានីទីផ្សេងផ្សេងដើម្បីទៅសំដែងធម៌ឲ្យពិរោះបត់ដើមពិរោះបត់កណ្ដាលពិរោះបត់ចុងប្រកាសនៅព្រហ្មចរិយៈធម៌ដល់បរិស័ទដោយអត់នឹងផ្ជាញ់ជាអ្នកនៅក្នុងតំបន់នោះនោះដើម្បីនាំយកនៅសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សដល់ទេវតាផងទាំងឡាយត្បិតថាសត្វលោកនៅក្នុងតំបន់នោះគេមានធូលីគឺរាគៈក្នុងភ្នែកតិចនឹងក៏មានសត្វទាំងនោះនឹងវិនាសបើមិនបានយើងទៅសំដែងធម៌ឲ្យគេស្ដាប់ទេគេនឹងស្លាប់ទៅដោយមិនបានស្ដាប់ធម៌អញ្ចឹងបើលោកទៅសំដែងតន់គេនឹងស្ដាប់ធម៌គេយល់ជ្រះជ្រះថ្លាចេះដឹងធ្វើឲ្យគេបានសុខចម្រើនឧបមាដូចក្នុងស្រុកភូមិយើងនឹងមានកូនខ្លះផងមានធម៌កតញ្ញូដែរមានអ្នកខ្លះប្រងមានសិលដែរប៉ុន្តែអាស្រ័យកើតមកសង្គមបរិយាកាសនាំឲ្យទៅសែបគប់ខុសមិនបានដើរជាមួយអ្នកបុណ្យកូននឹងក៏នៅតែតឿនតែនតឿនតែមិនទាន់ចូលសុបថ្ងៃណាមួយបានលឺធរនឹងជាជ្រះថ្លាក្នុងចិត្តថ្វាយខ្លួនចូលកាន់សិលមែនចេះដឹងគុណម៉ែដឹងគុណឪភ្លាមបងត្រង់យល់អញ្ចឹងថាមានសត្វខ្លះគ្នាមាននិស័យប៉ុន្តែមកពីអត់ទាន់លឺធរអញ្ចឹងជំនាន់នោះអត់ទាន់មានរដ្ឋយោវត្តជូទូរទស្សន៍ដោយឥឡូវទេដល់អញ្ចឹងហើយបានពិខុសង្ឃធ្វើដំណើរទៅព្រះអង្គផ្ដាំទៀតថាមេអេកេអ្នកធ្វើអកមត្ថមនាលពិខុទាំងឡាយអ្នកទាំងឡាយកុំធ្វើដំណើរផ្លូវមួយពីរអង្គឡើយចូលធ្វើដំណើរផ្លូវមួយតែមួយអង្គឯងបានហើយគឺមានគោលបំណងចែកគ្នាមួយអង្គទៅជើងមួយអង្គទៅត្បូងមួយអង្គទៅលិចមួយអង្គទៅកើតសំដែងធោះឲ្យបានច្រើនកន្លែងអហំពេភិកវេឧរវេលាសនានិកមតេនុបសង្គមិទ្វាធម្មទេសនាយតេមនាលពិខុទាំងឡាយតថាគតក៏នឹងចូលទៅក្នុងឧរវេលាសនានិគមក្នុងពេលឥឡូវនេះដែរដើម្បីសំដែងនៅធរអញ្ចឹងញោមញាតមើលពុទ្ធបរិស័ទព្រះអង្គផ្សព្វផ្សាយធរអត់ទាន់មានសភៅបោះចែកជាធម្មទានវត្ថុវីដេអូឬក៏ DVD CD អ៊ីនធឺណិតអីដូចសពថ្ងៃទេអញ្ចឹងផ្សាយទៅតាមមាត់ផ្ទាល់ដល់ពេលនោះហើយអត់ទាន់មានសភៅសោះសង្គាយនីពេលដែលព្រះអង្គព្រះនិព្វានទៅនោះពេលដែលព្រះអង្គព្រះនិព្វានទៅរៀបព្រះនិព្វានទៅព្រះវិតកៈឆ្ងល់ដល់ពួកសាវកទាំងឡាយមានព្រះអានន្ទជាដើមចេះតែយំនឹកសោកស្ឹកស្រួលថាព្រះអង្គនៅបានព្រះអង្គជាគ្រូហើយអត់ពីព្រះអង្គទៅមិនដឹងថាបាននរណាជាគ្រូបង្ហាត់បង្រៀនទៀតទេមុខទឹកកពីកព្រាដោយខ្មែរយើងថាកព្រីកព្រាដូចកូនកប្រុកដល់អញ្ចឹងទៅចេះតែបរិវិតកៈគិតដូច្នេះជ្រាបដល់ព្រះអង្គក៏ទ្រង់សួរសាវកទាំងឡាយមានព្រះអានន្ទជាដើមថាអ្នកទាំងឡាយកំពុងតែគិតថាអំណះអត់ពីតថាគតទៅអ្នកនឹងអត់មានគ្រូមែនទេបបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គកំពុងតែគិតដូច្នោះមែនហើយមនាលភិក្ខុទាំងឡាយកាលតថាគតនៅគ្រូរបស់អ្នកគឺតែមួយអង្គឯងគត់គឺតថាគតនឹងឯង
ប៉ុន្តែអំណះអត់ពីតថាគតបរិណិពានទៅគ្រូរបស់អ្នកឯងមាន 84,000 គ្រូឯណោះព្រះធម្មខណ្ឌព្រះធម៌ព្រះវិន័យដែលតថាគតបានសម្ដែងដោយល្អទាំង 84,000 នឹងຕົកជាគ្រូតំណាងតថាគតនៅជាមួយនឹងអ្នកឯងរហូតចូលអ្នកឯងគោរពចូលអ្នកឯងបប្រតិបត្តិថែរក្សាចុះអ្នកញោមអ្នកបណ្ដាំរបស់ព្រះអង្គអញ្ចឹងអត់ពីព្រះអង្គទៅព្រះអង្គຕົកគ្រូនឹងឲ្យយើងហើយមិនតែប៉ុណ្ណោះទៀតសោតកាលសម័យថ្ងៃមួយនោះវគ្គលីនោះល្បីតែព្រះអង្គនឹងស្អាតព្រះនឹងស្អាតណាស់អញ្ចឹងទៅបួសណាស់អញ្ចឹងមើលមុខព្រះដល់មកបួសហើយឃើញព្រះអង្គអង្គុយតែមើលមែនព្រះអង្គសំដែងថោះអង្គុយតែមើលមុខមើលតោះព្រះអង្គដេញព្រះអង្គដេញឯនេះខឹងចិត្តព្រះអង្គទៅសម្លាប់ខ្លួនបានព្រះអង្គខាត់ពន្យល់ប្រាប់ថាអ្នកណាឃើញធម៌តថាគតអ្នកនោះឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតឈ្មោះថាឃើញធម៌តថាគតដែរយោថាមាំងបសតិសោមាំងបសតិសោធម្មាំងបសតិយោមាំងបសតិអញ្ចឹងមានន័យថាយើងកើតមិនទាន់ព្រះមែនប៉ុន្តែបើទាន់ធម៌ព្រះអង្គដូចយើងទាន់ព្រះអង្គដែរនឹងពាក្យហ្នឹងមានន័យថាអញ្ចឹងយោណាអញ្ចឹងនិយាយតាពុទ្ធសាសនាយើងក៏ឡងទៅ2550ហើយប៉ុន្តែធម៌វិន័យព្រះអង្គនៅបត្រៃបីដកនៅសាសនានៅអញ្ចឹងមានន័យថាយើងនឹងកើតទាន់ព្រះដែរឃើញទេយើងកើតទាន់សាសនាព្រះអង្គដែរអ្វីត្បិតតែព្រះអង្គប្រេតនិព្វានចោលយើងទៅមែនប៉ុន្តែយើងកើតទាន់សាសនាព្រះអង្គមានន័យថាយើងទាន់សាសនាព្រះអង្គដែរនៅក្នុងថ្ងៃនេះគេបានប្រដស្សស្ថានពុទ្ធសាសនាដោយនាំយកបត្រៃបីដកមកតម្កល់នៅក្នុងវត្តយើងនេះមិនដឹងគេហៅវត្តស្អីមិញវត្តជ្រៃញោមវត្តអង្គជ្រៃមានន័យថាដោយព្រះពុទ្ធអង្គមានបជននៅមកគង់នៅវត្តហ្នឹងដើម្បីសំដែងធម៌ជូនញាតិញោមដើម្បីនាំមកនៅភាពតិចតិជុំបរមសខាមហាបសាជូនប្រជាជននៅក្នុងតំបន់ហ្នឹងដែនដីណាមានធម៌ព្រះដែនដីណាមានព្រះពុទ្ធគង់នៅទៅនឹងអមនុស្សនៅជុំវិញហ្នឹងមិនហ៊ានបៀតបៀនយើងទេអមនុស្សនៅជុំវិញហ្នឹងគេគោរពគេស្រឡាញ់ទេវតានៅជុំវិញហ្នឹងតាមថែអាសាការពារណាអញ្ចឹងមានន័យថាក្នុងថ្ងៃនេះព្រះអង្គមកគង់ប្រថាប់នៅស្រុកយើងហើយនាំមកនៅភាពតិចតិជុំបរមសខាមហាបសាការចម្រើនភោគផលដំណាំដាំដុះសុខសប្បាយតកូនចៅទៅហើយប៉ុន្តែមានតម្លៃមិនមានតម្លៃបប្រតិបត្តិផងប្រយ័ត្នតែដាក់សេចក្តីស៊ីខ្ទេចអញ្ចឹងញោមញាតពុទ្ធបរិស័ទធររបស់ព្រះអង្គកពីរបស់ព្រះអង្គមានតម្លៃវានៅលើការបប្រតិបត្តិដែរហើយបើមិនគោរពមិនបប្រតិបត្តិទៅកាកោកដោកាត់ក្មេងមានដឹងឃើញក្ដាស់បៃរៃមូលបរៃជក់ថ្មងបើអញ្ចឹងទេថ្ងៃនេះពុទ្ធសាសនាមកតម្កល់សំកាងនៅកន្លែងហ្នឹងអញ្ចឹងសាសនានេះនិយាយពីដើមរឿងតមកទៀតស្រាប់តែព្រះអង្គនៅពៀនបាត់ទៅព្រះរហន្តទាំងឡាយបានរៀបចំប្រសពរបស់ព្រះអង្គដោយទឹកប្រភៈក្រៀមក្រំគេយំអ្នកខ្លះគេនៅស្ដាយគេយំសោកដល់ឡើយគេយំខ្លាំងពេកសពតពិខុភិក្ខុរៀងចាស់បន្តិចខាត់គេអាវុសោទាំងឡាយអើយមិនដឹងគេយំមកខ្មោចអីសមណៈកោដំនឹងនៅធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសតលតណានានឹងលែតលែតលបលបអបអបអែបអែបអានឹងបានត្រូវគាត់ហើយបើថាយើងត្រូវតែចេះតែខុសអញ្ចេះខុសអញ្ចោះឥឡូវស្រួលហើយបើលោកនៅពៀនបាត់ទៅហើយយើងចង់ធ្វើអីមិនស្រាញ់ទៅយើងមិនស្រួលទៅយំស្ដាយធ្វើអីគាត់ទៅលឺប៉ុណ្ណឹងព្រះរហន្តមិនសบายបតីឡើយនឹកថាព្រះអង្គប្រេតនិព្វានទៅមិនទាន់បានប្រមាណថ្ងៃផងមានសាវកពលពាកអញ្ចឹងចុះតម្រាំរាប់រយរាប់ពាន់ឆ្នាំទៅមុខទៀតមិនបាត់បង់សាសនាអញ្ចឹងកើតការគិតគូរពិចារណាជំនុំគ្នាធ្វើសង្ឃាយនីលើកទី1ឡើងក្រោយពេលព្រះអង្គប្រេតនិព្វានទៅបាន4ខែបរិណិព្វានបាន4ខែធ្វើសង្ឃាយនីគឺការប្រមូលអង្ការព្រះអង្គសម្ដែងធម៌នឹងរាយបាយយាយនេះចូលចិត្តទៀនតានោះចូលចិត្តសិលយាយនោះចូលចិត្តសិលតានោះចូលចិត្តសមាធិព្រះអង្គពមៀលតាមនិស័យសម្ដែងតាមនិស័យអញ្ចឹងធម៌នឹងរាយបាយមិនដឹងពួកណារៀងជាមួយពួកណាទេបានព្រះរហន្តទាំងឡាយលោកប្រមូលយកមកពួក2ដាក់ដោយពួក2ពួក3ដាក់ដោយពួក3ពួក4ដាក់ដោយពួក4រៀបចំជាឈ្មោះជាគម្ពីរដូចយើងហៅថាទុក្ខនិបាតតិកនិកបាត់ចតុកនិបាតបញ្ចកនិបាតឲ្យរៀងរៀបស្រួល4អញ្ចឹងទៅសោតផ្ទៀងផ្ទាត់ឡើងវិញឲ្យត្រឹមត្រូវបកាសបៈនឹងសួរវិន័យទៅឧបល័យហើយសួរប្រសោតទៅអណ្ណនសួរអភិធម្មទៅអណ្ណនសួរឆ្លើយទៅភិក្ខុអ្នកស្ដាប់នឹងទាំង500អង្គសោតឡើងវិញឲ្យដូចគ្នាចាំមាត់ទាំងអស់អានឹងចប់
បត្រៃ3ដកហ្នឹងបានរៀបរៀងជាសម្លេងហើយកាលហ្នឹងមានតែសម្លេងសម្ដីសូត្រតគ្នាសាសនាកន្លងទៅបាន100ឆ្នាំរៀងលខិតលខាបន្តិចបន្តួចទៀតឲ្យខ្លាចបាត់បង់ព្រះរហន្តទាំងឡាយប្រមូលគ្នាធ្វើសង្គីយនីមសាទៀតសង្គីយនីលើកទី2ជំនាន់ហ្នឹងចាប់ដើមបែកបាក់ពួកអ្នកខ្លះកែខៃវិន័យខ្លះបទូបថយខ្លះដូចជាពួកវាជីបតអីនោះកែខៃរបស់10ប្រការទៅតាមដំណើរចិត្តអញ្ចឹងមានការសម្រោះសម្រួលឡើងវិញធ្វើសង្គីយនីមសាទៀតលើកទី2សាសនាកន្លងទៅ234ឆ្នាំអូកណ្ណលកម្មលកោះមានពួកថ្មិលចូលមកបួសផ្លោមកណ្ណច្រើនចាប់ផ្ដើមចំនួនវត្តមានរបស់ធម្មាសោកផងសម័យនោះចាប់ផ្ដើមមានការកម្មរកោះទំនាស់ទាស់តែងសាសនារួយរាយទៅបានធ្វើសង្គាយនីមសាទៀតលើកទី3អានឹងធ្វើនៅប្រទេសឥណ្ឌាបាន3លើកនឹងដល់ទៅលើកទី4ញោមឲ្យសាសនាកន្លងទៅនឹងបាន238ឆ្នាំធ្វើមសាទៀតនៅប្រទេសលង្កាម្ដងធ្វើនៅលង្កាដោយព្រះបាទធម្មាសោកនឹង9កូន2ពីព្រោះលោកខំកសាងចេតិយ 84,000 ហើយចូលទៅសួរព្រះមោគ្គល្លិពុទ្ធេសទេថាអ្នកខ្ញុំព្រះអង្គកសាងចេតិយធ្វើបុណ្យទានប៉ុណ្ណឹងញាតិចិត្តពុទ្ធសាសនាហើយនៅលោកថានៅទេហ៎ចុះមិនគុណនៅថាតលតមានអ្នក9កូនទៀតតលមានកូនបួសបានញាតិចិត្តអញ្ចឹងកូនមានតែ2មហន្តេមួយសង្កមត្តាមួយឲ្យបួសទាំង2នឹងតែមកទៅបុរសទាំងពីរមហន្តេនឹងរៀនសូត្រចេះចាំបាននាំយកនៅពពោធិព្រឹកអីសពបែបយ៉ាងទៅប្រដស្ថាននៅលង្កាហើយទៅរៀបចំនៅប្រទេសសេរីលង្កានោះអង្កាលព្រះអង្គគង់នៅដែនដីនឹងពីដើមជារឿងនីទានមកជានគរស្រុកយៈដែលយើងតែងតែរឿងនីទានដូចជារឿងរាមញ្ញណៈរឿងរាមកេរ្តិ៍គេថាយៈនៅនគរលង្កានោះបើតាមពុទ្ធសាសនាពីដើមស្រុកយៈយៈទៅសុំព្រះអង្គដើម្បីផ្សព្វផ្សាយសាសនានៅកន្លែងហ្នឹងដែរហើយយើងតែណាំដឹងគុណម៉ែមដឹងគុណឪណាំដឹងគុណម៉ែមដឹងគុណឪអត់ដឹងប្រសងអត់ដឹងអាចារ្យយើងហៅថាថ្មិលថ្មិលអត់សាសនាពួកនៅក៏លើនោះដែរព្រោះនៅសពថ្ងៃហ្នឹងឯងពួកថ្មិលនៅលើនោះដែរហើយដល់ព្រះអង្គរៀបចំទៅទេវតាកន្លែងនឹងក៏យល់ព្រមមហន្តេទៅរៀបចំកន្លែងនឹងមានធ្វើអត្ថកថាមានធ្វើអីទៅហ្នឹងអញ្ចឹងដល់តែពេលសង្គាយនីទី3នៅឆ្នាំ238កន្លងផុតទៅហ្នឹងអត់ទាន់មានសិទ្ធិទេបានព្រះរហន្តទាំងឡាយជំនុំគ្នាណែគ្នាយើងឥឡូវហ្នឹងយើងនៅចាំណាពេលអត់ពីយើងទៅលោកជំនាន់ក្រោយហ្នឹងឃើញលោកអត់ចាំឃើញភ្លេចបាទអញ្ចឹងយើងគិតសរសេរជាអសរជំនុំគ្នាសរសេរជាអសរចាប់ដើមធ្វើម្ដងទៀតប្រមូលគ្នាសរសេរជាអសរណានាចេះសីអាឡាសរសេរអាឡាទៅណានាចេះទេវនាគរីសរសេរទេវនាគរីទៅហើយណានាចេះអសរឥណ្ឌាអសរព្រហ្មីសរសេរព្រហ្មីទៅណានាចេះឡាតាំងសរសេរឡាតាំងទៅសម័យនោះសរសេរបានទៅប៉ុន្តែយើងយកជាគោលភាសាសីអាឡាសរសេរបានហើយបានជាអសរនឹងហើយព្រះមហន្តេនឹងចាប់ដើមប្រកាសអត្ថកថាជំនាន់នឹងមកមានអត្ថកថាបច្ចរិយអត្ថកថាករណ៍ទីប្រកាសនៅលើក្បូនហើយអត្ថកថាកើតច្រើនទៀតចំនួនពុទ្ធឃោសាចារ្យនេះដែលកើតមកបន្ទាប់នេះប្រកាសធម្មបទប្រកាសគម្ពីរសមន្តតបសាទិកាគម្ពីរកាន់ខាវិតរណីជាដើមនេះដល់លទ្ធសេប្រកាសបានអញ្ចឹងទៅនិយាយពីនៅឥណ្ឌានោះម្ដងមានលេចរឿងរ៉ាវមួយទៀតពីឈ្មោះឃោសៈក្នុងសាសនាកន្លងទៅបាន500ជាងហ្នឹងមានអ្នកប្រាជ្ញមួយឈ្មោះខោសៈ596អញ្ចឹងណាញោមណាជាង500ហ្នឹងខោសៈកើតឡើងនៅលង្កានៅក្បែរតំបន់ពោធិគយាហ្នឹងនិយាយពីប៉កែគាត់ហ្នឹងខាងសាសនាព្រាហ្មណ៍ប៉កែអូយប៉កែដៅសួរវាតែកឯណាក៏ឆ្លើយមិនរួចទេសិទ្ធិព្រះអរហន្តបាទដោះមិនចេញហើយជឿនការដោះចេញដែរបាទត្រូវនិស័យគ្នានិយាយវាអត់ចូលគ្នាសួរចោះសួរឡើងសួរចោះសួរឡើងញោមញាតិតែមកសួរចំព្រះរេវតៈសួរចំលោកឆ្លៅចេញឲ្យទាំងអស់លោកឆ្លៅចេញឲ្យទាំងអស់ហើយដល់ឡើយនោះគេសោតគាថាគេទៅសោតញ៉ែញ៉ៅទៅអដេញសាសនាព្រាហ្មណ៍ហ្នឹងលោកថាដូចសំឡេងប៉ែលោកថាណ៎ណាគេសោតដូចសំឡេងប៉ែហ្នឹងដូចប៉ែយំហ្នឹងតែបើខោសាក់គេចង់ខ្ញាល់គេថាណាសំឡេងប៉ែហ្មងយល់ដែរហ្នឹងសំឡេងហ្នឹងយល់ដែរលោកពយល់ប្រាប់លោកយល់សំឡេងហ្នឹងមានន័យថាចេះសួរលោកយល់ទាំងអស់ឥឡូវលោកសុំសួរវិញលោកនឹងលើកកពីបត្រៃបីដកកពីអភិធម្មចិត្តបរមត្តយកទៅសួរមានន័យណាពួកព្រាហ្មណ៍ដែលចេះអភិធម្មអីឆ្លើយមានន័យចេញអីអញ្ចឹងចង់ចេះដែរសុំរៀនផងហេរៀនបានឯតតបួសបានបរៀនហើយពួកនោះពួកព្រាហ្មណ៍ប្រមាញ់សាសនាបួសក៏បួសដែរឲ្យតែបានរៀនព្រោះមកយោហើយមិនដែលចាញ់គេសោះមកចាញ់លោកមួយអង្គហ្នឹងអន់ពេកបើអញ្ចឹងសុំរៀនពីលោកអង្គហ្នឹងទៅខ្លាំងលើគេទៀតសំបួសបានតបួសទៅរៀនធររៀនអាវិន័យយូរយូរទៅសម្លឹងឃើញមីហែងឃើញក្អម
អាឯងរៀនមកមុននេះដូចបំបែងឆ្នាំងដីទេតាពេលនេះដូចមីសហ៎លបោះនោះនាំឲ្យកើតស្លាប់វល់វល់ក្នុងវត្តដាក់ទេណែលបោះនេះបានចេញចាក់ទុករៀនរៀនយល់ច្បាស់ក្នុងធម៌ព្រះបោះកពីព្រៀមចោលនឹកឃើញថាអត់មានតម្លៃដូចវាងគិសៈគោះក្បាលខ្មោចអញ្ចឹងណាញោមណាគោះក្បាលខ្មោចពោកពោកក្បាលខ្មោចចេះនិយាយស្រាប់តែប្រងឲ្យគោះក្បាលព្រះរហន្តពោកពោកអត់ចេះនិយាយចាញ់ព្រះរត់មកបួសដែរមានតាគ្រូឆ្នាំមួយទៀតស្ពាយឆ្នាំមកថងយាមដើរមើលជំងឺណានាឈឺពោះឆ្នាំវារើពេញថងយាមស្រែកថាខ្ញុំឆ្នាំឈឺពោះខ្ញុំឆ្នាំឈឺពោះកន្លះឈឺក្បាលឆ្នាំនឹងស្រែកថាខ្ញុំឆ្នាំឈឺក្បាលនេះប៉ាកែដល់ម្លឹងមុនអាគមគាត់ដល់មកដល់ព្រះព្រះទូថាមើលរកអាឆ្នាំកុំឲ្យងាប់តិចមើលមកថងយាមស្ងាត់ឲ្យសូនគ្មានវិណាចិត្តស្ទឹងពង្រះសោះឆ្នាំនឹងដល់រកអាឆ្នាំអត់ងាប់មិនបាននឹកថាឯងគ្រូឆ្នាំក៏គេចមិនផុតពីស្លាប់បើអញ្ចឹងមានតែធ្វើសេចក្តីល្អក៏វត្តអាឆ្នាំនឹងចេញចូលសាសនាព្រះពុទ្ធឥឡូវខោសាក់នឹងមកជឿសាសនាព្រះអ្នកដែលកសាងរូបព្រះមុនគេនេះយើងហៅថាស្ដេចកនិស្សកៈនឹងទីប្រឹក្សាសាខោសាក់នឹងក៏មកពីព្រហ្មញ្ញសាសនាដែរពីដើមពួកព្រាហ្មណ៍ទេប៉ុន្តែដល់គេសិក្សាកពីព្រះយើងទៅគេជ្រះថ្លាគេបែរមករកកពីព្រះលន់ប៉ុន្តែមានយើងសម័យសពថ្ងៃនេះជួនកាលស្រាប់តែបោះកពីព្រះទៅរៀនព្រាហ្មណ៍វិញអានឹងអាត្មាមិនដឹងដែរពីដើមគេបោះកពីព្រាហ្មណ៍មករៀនកពីព្រះឯងឥឡូវអ្នកខ្លះទៅរៀនកពីព្រាហ្មណ៍វិញប៉ុន្តែដោយសារប្រទេសយើងវាជាប់ទាំងពីរហើយវប្បធម៌ណាដែលនៅថៃអាសាក៏ចេះតែជាប់ចឹងទៅឥឡូវមិនបាច់និយាយពីរឿងនេះណានាកាន់អីក៏កាន់ទៅអាត្មាមិនខ្វល់ទេហើយក៏អត់មានថាឲ្យណានាដែរប៉ុន្តែនិយាយពីរឿងលោកនេះដល់ទៅរៀនចេះដឹងចឹងទៅក៏នឹកថាលោកគ្រូអញថែលអស់ឲ្យបរៀនណាថែលអស់ឲ្យបរៀនអញហើយមើលទៅលោកនឹកក្នុងចិត្តដឹងភ្លាមដឹងភ្លាមលោកថាណែឯងមិនសមជាកូនសិស្សអាត្មាទេអញ្ចឹងភ័យខ្លួនខ្ញុំឯងគាត់ទៅនឹកក្នុងចិត្តប៉ុណ្ណឹងដឹងដល់លោកដល់អញ្ចឹងសុំទោសសុំទោសលោកលោកបានឱកាសលោកថាណែឯងចង់សុំទោសឲ្យរួចខ្លួនណែឯងដឹងទេនៅស្រុកឥណ្ឌានេះនៅស្រុកជំពូទ្វីបយើងនេះបត្រៃ3ដកយើងមានប៉ុន្តែមានកដាកោកដោកាត់ទឹកលិចភ្លើងឆេះបាត់បងខ្លះនៅមិនគ្រប់ភៀកទេឥឡូវដឹងណោះនៅលង្កានោះគេមានបត្រៃ3ដកគ្រប់ភៀកណែឯងចង់សុំទោសណែឯងទៅចម្លងបត្រៃ3ដកនឹងដាក់ជាភាសាមគ្គធៈទៅបានន័យថាចម្លងពីភាសាសិហលៈនឹងមកជាភាសាបាលីទៅពីនឹងឮតែអញ្ចឹងដើម្បីចង់សុំលាទោសកុំឲ្យខុសទៅចម្លងបត្រៃ3ដកហ្នឹងប៉ុន្តែមុននឹងទៅទៅសំដែងធោះឲ្យម៉ែជឿសិនព្រោះម៉ែមិនគោរពប្រសងទេម៉ែនោះសាសនាព្រាហ្មណ៍ទេសំដែងធោះប្ររពម៉ែរួចស្រេចក៏បានចេញដំណើរមកតាមផ្លូវទឹកញោមឲ្យមកតាមផ្លូវទឹកវាចៃដនជួបប្រពន្ធតថាលោកទៅចម្លងប្រហែលឆ្នាំហើយទៅមួយឆ្នាំហើយបានតែមកក្បាលហ្នឹងលោកសួរថាណែឯងទៅណាថាទៅចម្លងបត្រៃ3ដកហេវាមានមិនងាយទេខ្ញុំហ្នឹងមួយឆ្នាំហើយបានតែប៉ុណ្ណឹងហ្នឹងហើយណែឯងទៅធ្វើម៉េចកើតសមត្ថភាពប៉ុណ្ណឹងទៅមិនកើតទេកុំអីលោកឧបមាថាគេមានកូនកំមុំមួយស្អាតហើយបើអ្នកកហ្នឹងចូលទៅតដឹងទៅគេអត់ឲ្យហើយចឹងខ្ញុំអ្នកខគួរទៅសាកមើលហើយអ្នកកនោះប្រាប់ថាហេណែឯងមិនបាច់ទៅទេខ្ញុំចូលទៅគេមិនឲ្យផងហើយចឹងឃើញលុយនំគេមកលុយគេឲ្យមកឯណេះវាគួរទៅសាកមើលលោកថាបើចង់ឈ្នះទៅទៅចង់ណាយកដៃចានេះទៅឲ្យអាដៃចាហ្នឹងបានដៃចាពីទៅសពើទៅដល់លមាត់ទឹកឡង្ការនឹងមិនទាន់ឡើងផងស្រីខ្ញុំបង្រើគេពីរនាក់គេប្រើឲ្យម្ដងទឹកឆ្លោះគ្នាជេរគ្នាបាញ់ម៉ាំនឹងមាត់កំប៉ុងហ្នឹងលោកអ្នកថាទឹកគេឆ្លោះគ្នាវាយគ្នាមែនទែនគេរស់សាក់ស្័យគ្មានបណាទេមានតែឯងសាក់ស្័យអានឹងនឹងធ្វើម៉េចទេទាញស្រ្តាមកពីសន្លឹកដៃមួយកាន់ដៃចាមកខាងដៃមួយទៀតកាន់ដៃចាមួយសរសេរសងខាងនាងនេះជេរថាម៉េចសរសេរដៃខាងនេះនាងនេះជេរថាម៉េចសរសេរដៃខាងនេះសេរទៅកន្លងយំក៏ទៅអ្នកទាំងពីរនាក់ជេរគ្នាប្រមាណម៉ាត់លោកសរសេរទាន់ទាំងអស់សើអានឹងងឹងនៅកន្លងយំយ៉ាងសេះក្នុងសងខាងនៃបញ្ញាលោកដល់ម្លឹងសរសេរនឹងរួចស្រេចចឹងទៅមែនដោយគិតមែនដល់ទៅរឿងនឹងឆ្លោះសង្គមអង្គិលប៉ណ្ដឹងដល់តឡាកាគេសួររកសាក់ស័យគេថាគ្មានសាក់ស័យមានលោកម្ងនៅក្បែរនឹងទៅចាប់លោកមកយកមកសួរសាក់ស័យលោកមិនបាច់ឲ្យចាប់ទេលោកហុចអសត្រាលោកសរសេរនឹងយកទៅអាននេះបោះនាងនេះនេះបោះនាងនេះថាម៉េចខ្លះនៅនឹងគេថាមិនធម្មតាចូលទៅដល់លង្កានឹងភ្លាមទៅទៅវត្តមហាវិហារមេខករីមហាវិហារសម្ដេចប្រសង្ឃរាជគេនៅនឹងគេរបៀបមើលស្រាលលោកទៀតដូចថាណែឯងទៅណាមហោប្រែកពីអ្នកប្រាជ្ញស្អីដែរនោះមហោប្រែកពីកាងាប៉ុណ្ណាណីមកធ្វើដូចកលាស់បេះអីចឹងដូចជាចង់មើលងាយចឹងណាឥឡូវមើលបើណែឯងចេះមែនយើងចង់សាកបន្តិចណែឯងក៏សេសភៅឲ្យយើងមើលមួយដោយណែឯងមិនចម្លងតាមបត្រៃបីដកមិនយកតាមប្រែបដកឲ្យបកកាត់សភៅឲ្យបានយើងឲ្យយើងមួយលោកចាប់បានសេកពីមគ្គកពីវិសុទ្ធមគ្គសសេរួចហើយសឹងបានមកលួចបាក់សឹងលួចមកផ្ទះភ្នាក់ឡើងបាក់ពីណាយកបាក់ហ្នឹងពីផឹកឡើងត្រូវឲ្យគេផងមិនចេះ
សរសេរបានមកក្បាលទៀតសរសេរហើយដាក់ទុកទៀតសង់លួទៀតព្រះអង្គលួចបាត់ទៅហើយទៀតសរសេរលើកទី3ចិត្តភ្លឺចិត្តភ្លឺសរសេរលើកទី3សរសេរហើយក៏នឹងចងជាប់នឹងស្បង់ចងវត្តជាមួយស្បង់សង់បានផងមិនលួចទៀតមកយកបានគេចងជាប់ហើយបានដឹងរឿងផឹកឡើងដឹងទាំង3ហេតុអីបានព្រះអង្គលួចបានចង់នឹកថាអាសមត្ថភាពសរសេរសភៅប៉ុណ្ណឹងសមត្ថភាពប្រពុតតខោសាចារនេះសរសេរបាន3ចោប៉ុណ្ណឹងមកយកប៉ុចង់បង្ហាញអញ្ចឹងបានព្រះអិនលួចហ្នឹងបើព្រះអិនមិនធ្វើអញ្ចឹងគេមិនដឹងថាលោកមានសមត្ថភាពដល់សរសេរបានប៉ុណ្ណឹងឯងបានព្រះអិនប្រគេនារបស់យកទៅពីចប់មុនយកមកដាក់អន្ទឹមគ្នាដូចគ្នាថែងទាំង3ក្បាលប្រពុតតខោសាចារថាយកទៅថ្វាយខ្លួនឯងទៅអាត្មាមិនយកទៅទេគេឲ្យសរសេរមកក្បាលសេះដល់3គេថាអាត្មានឹងអួតបានព្រះអង្គអ្នកយកទៅស្វាយផ្ទាល់បានគេឃើញថាស្នាដៃលោកខ្លាំងពេលគេបង្រៀនសាសគេបញ្យលរាប់អតិតឲ្យសាសមិនយល់សោះកន្លែងហ្នឹងវាដូចជាឆ្កងពេកលោកអាចមើលទៅឃើញដូចជាមិនតំណងលោកចូលទៅបញ្យលតែមួយផ្លែសាសគេយល់ស្រែកយល់ភ្លឺថ្លាញឹមញែមពេញសាលាអស់ចានណាញោមលោកទៅបានបាតត្រឡប់មកពីបាននេះដើររើសតែស្លឹកខ្នោតស្លឹកខ្នោតចាស់ចាស់ជ្រុះមកលោកដើររើសយកមករសេជំនាន់ហ្នឹងអត់ទាន់មានរោងចក្រកណ្ដាស់ដូចយើងតាមផ្លូវមកមិញហ្នឹងទេរើសសរសេរតែលើស្លឹកត្រាងស្លឹកថ្នោតអីហ្នឹងទេអ្នកលួចទឹកថ្នោតស្វះខ្លាំងលោកពេកយកទឹកថ្នោតមកប្រគេនលោកតញយហ្នឹងឯងដល់ឲ្យលោកចាប់ដើមសរសេរទៅគេមើលងាយលោកគេថាលោកខ្វះប្រហែលជាមិនចេះសង្ស្ក្រឹតទេលោកហ្នឹងលោកបង្ហាញពីចំណេះដឹងខាងសង្ស្ក្រឹតទៀតលោកក៏សរសេរជាប់លោករៀបចំអក្ខកថារៀបចំអីតាំងពីសម័យកាលនោះមកអញ្ចឹងហើយលោកប្រមូលអាកពីខុសខុសប្រមាណដុតចោលស្នាដៃពុទ្ធកោសាចារលោកសរសេរកពីវិសុទ្ធមគ្គដែលយើងរៀនរាល់ថ្ងៃកពីធម្មបទកពីកង្ខាវិតរណីកពីអដ្ឋកថាសមន្តបាសាតិកាហើយនឹងសភុផ្សេងផ្សេងទៀតណាញោមណាហើយចំណែកខាងព្រះសរិមង្គលាចារលោកបានរចនាកពីមង្គលៈទីពនីដែលយើងរៀនរាល់ថ្ងៃនឹងអញ្ចឹងចាប់ដើមសរសេរអសនឹងមានត្រឹមសង្គេយនីទី4នឹងមកប៉ុណ្ណឹងឯងខ្ញុំកណាសំដែងប៉ុណ្ណេះបើយូរពេកបើវែងពេកច្រាប់ចាញ់ខ្លះបើនៅខ្វះចន្លោះតណាសោកកំពេញឲ្យផងសូមនិមន្តជ្រាបអតិសន្តរង្ខវៈមនីលោកម្ចាស់ដ៏មានបញ្ញាឆ្លាតឆ្លើយមកនឹងក្បោះក្បាយហើយញោមបានដល់ក្បោះក្បាយទីតើអាត្មាចេះរមើញាតញោមមិនងោកលិចមកទៅកើតចឹងដល់តែងោកលិចងោកកើតចឹងទៅអាត្មានឹកឃើញរឿងមួយរឿងកីឡាប្រដាល់ហើយញោមបើកីឡាប្រដាល់វាមាន5ទឹកហ៎បានដល់ទៅពេលញាតញោមអ្នកស្ដាប់ធរហ្នឹងមានប្រមាណទឹកហ៎ញោមចង់សួរអនុថែជីកមើលកីឡាប្រដាល់កីឡាវាយបុកគេមាន5ទឹកហើយចុះអ្នកស្ដាប់ធរមានប្រមាណទឹកដែរបើសិនជាមានសូមបញ្ជាក់បន្តិចទៀតមើលរតនីមាន7ទឹកសូមជ្រាបដឹងទៀតញោមអ្នកស្ដាប់ធម៌មាន7ទឹកហើយចុះ7ទឹកនោះទឹកអាម៉េចខ្លះទៅអនុថែសូមនិមន្តបកស្រាយមាន7ទឹកខុសពីកៃឡាកាសខុសពីកៃឡាបដាល់បដាល់គេ5ទឹកហើយអ្នកស្ដាប់ធម៌7ទឹកស្ដាប់យូរយូរធ្លាក់មកនៅ6ទឹកស្ដាប់យូរយូរទៀតធ្លាក់មកនៅ5ទឹកស្ដាប់យូរទៀតធ្លាក់មកនៅ4ទឹកអាទឹកហ្នឹងទឹក10ទឹក1ម៉ែត្រអាហ្នឹងទឹក10ផឹងវាមកទឹក10ទឹកវា1ម៉ែត្រអាហ្នឹងទឹកវាស់ម៉ែត្រហ្នឹងអង្កាលពីស្ដាប់ដបងអង្គុយត្រង់ផ្លឹងទៅ7ទឹកវាស់មិនខ្វះដល់ឥឡូវលោកទេរៀងយូរតិចទន់ខ្លួនតិចធ្លាក់មកនៅ6ទឹកដល់ឲ្យយូរតិចទៀតមក5ទឹកយូរយូរ4ទឹកអាទឹកចុងក្រោយដល់កទេឡាអាហ្នឹងទឹកអ្នកស្ដាប់ធរញោមញាតពុទ្ធបរិស័ទសំដែងធរស្មាហ្នឹងលក់ស្រួលអាត្មាចំណាំមើលញោមអារឿងថ្ងៃត្រង់ហ្នឹងចាស់ចាស់ថាពុលបាយប៉ុន្តែអាត្មានឹកថាបើបាយពុលមិនក៏យើងរស់បាយមិនពុលទេក៏មិនដឹងអាម៉េចតែដាក់ទៅហើយមានឯណាតែបាយហើយហ្នឹងងឺងែងឺងែប្រគុណម្ចាស់មហាថែហ្នឹងទៅញយមិនស្រួលសមាធិជាប់នៅក្នុងឡានហ្នឹងខ្មឹកនៅចាំប៉ូលីសឆ្វែលជុំវិញឡានស្មានគេឡានដឹកព្រះសម្រាប់ញោមញាតពុទ្ធបរិស័ទអញ្ចឹងទៅនៅខ្មឹងលើឡាននេះគេសង្ស័យឡានដឹកព្រះហ่ะអញ្ចឹងអារឿងហ្នឹងពេលថ្ងៃត្រង់ហ្នឹងឆាប់លក់អញ្ចឹងបានជាតភ័យខ្លាចយាយលក់ទៅក៏លោកមានគេទិញអីអញ្ចឹងណាអាហ្នឹងអីចាញោមព្រោះក៏ដោយមិនព្រោះក៏ដោយធ្វើមុខដូចកំពុងទៅព្រោះអញ្ចឹងទៅណាយល់ក៏ដោយមិនយល់ក៏ដោយធ្វើដូចជាកំពុងទៅយល់ណាស់កំពុងទៅចូលណាស់អញ្ចឹងទៅអាថ្មហ្នឹងវាចេះតែមានកម្លាំងបោចបោចអញ្ចឹងទៅដែរហើយតែអញ្ចឹងប្រគុណម្ចាស់មើលមុខញាតញោមផង
ដើមកាត់ស្ងួតមាត់កាត់ស្ងាបស្ទើក្រាបស្ទើកថែងសំបីធរនោះនៅវែងសង្ខេបលើកលែងលាគេទៅជួនកាលគេធន់ជួនកាលគេថប់គេមិនថាបើគេជាតែកថយប្រអប់ស្នាសញ្ញាថាគេចង់ទៅផ្ទះហើយអានេះខ្ញុំកណាគ្រាន់តែទឿនប៉ុណ្ណឹងឯងអញ្ចឹងមិនដឹងខុសមិនដឹងត្រូវទេប្រគិនប្រគុណម្ចាស់មេប្រយោគត្រួតពិនិត្យចម្លោយសាធុខ្ញុំកណាអត់ដឹងដែរប៉ុន្តែប្រហែលអនុថែដឹងនឹងប្រហែលជាធ្លាប់ស្ដាប់ធម៌មាន7ទឹកអញ្ចឹងមែនណាញោមតើបងណាខ្លួនឡើងខ្ពស់ធម្មតាណាចំហដល់តែពេលស្ដាប់យូរយូរក្រាបដល់កទេលហ្មងដល់តែក្រាបយូរយូរលក់អានឹងអនុថែណាបើញាតញោមប្រហែលជាមិនដូចអនុថែអញ្ចឹងទេបាទហើយញាតញោមស្ដាប់ហើយសំណួរខាងដើមមិញហ្នឹងអាត្មាបានសួរលោកថាព្រះធម៌ទាំង 84,000 បឋមខណ្ឌហ្នឹងដែលមាននៅក្នុងសភៅហ្នឹងមានតាំងពីប្រពុតបរិណពានឬក៏ក្រោយព្រះអង្គបរិណពានឬក៏គេទឹកនឹងសរសេរក្រោយនេះទេលោកឆ្លើយថាគេទឹកនឹងសរសេរក្រោយនេះទេក្នុងរវាងសង្គាយនីលើកទី4ឲ្យអនុថែឲ្យបើឆ្លាតម្លឹងម្លឹងមិនអីទេចាំត្រឡប់ទៅវិញខ្ញុំបករណាឲ្យឡានជិះអនុថែឥឡូវខ្ញុំបករណានឹងលើកសំណួរសួរទៀតហើយអនុថែឆ្លើយបានល្អយ៉ាងហ្នឹងអើបញ្ចូលធម្មពលឲ្យទៅអនុថែខ្ញុំបករណានឹងសួរទៀតហើយខ្ញុំបករណាឆ្ងល់អញ្ចេះថាព្រះធម៌ព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធអ្នកប្រាជ្ញទាំងឡាយបានចងក្រងមកហ្នឹងជាជាងកពីតែចុះអ្នកដែលចងក្រងជាកម្ពីពុទ្ធវចនៈនៅក្នុងសភៅនោះគេចងក្រងនៅប្រទេសណាដែរទៅអនុថែសូមវិសាជនីគេឆានទឹកសោះថាគេបញ្ចូលធម្មពលអាហ្នឹងគេហៅថាទឹកបរិសុទ្ធប្រយ័ត្នទៅហៅធម្មពលអញ្ចឹងវវស្រែកទឹកតាមផ្លូវសុំញាតញោមញោមអើយមានធម្មពលដែរអាត្មាសុំតិចមកចាប់ហើយទៅឈប់ចំអាហារតំណែងគេលក់ចាប់ហួយហ្នឹងញោមអើយអាត្មាទិញធម្មពលបន្តិចមកទីគេយកអគុយមកហើយអាហ្នឹងគេថាទឹកសុទ្ធទេតាហើយខ្ញុំបករណាមិញហ្នឹងលើប្រគុណម្ចាស់ថាបើឆ្លោយឲ្យលោកទៅវិញលោកឲ្យឡានជីបើខ្ញុំកណាជីឡានបានហើយបើឲ្យឡានជីវិញទៅអត់ស្រួលទេខ្ញុំកណាតនីតងន់ឡានមកបានទេមិនឲ្យឡានជីទេសុំចិត្តជីឡានវិញប្រគុណម្ចាស់ទ្រពឲ្យឡានជីមុនចុះអាហៀននេះមិនលេងចូលហ្មងបត្រៃ3ដកកាលពីគេធ្វើឡើងជាសិភៅដបងគេនឹងនៅប្រទេសសរីលង្កាដែលយើងហៅថាលង្កាទ្វីបសូមនិមន្តជ្រាបសាធុគេចងក្រងគេរៀបចំនៅប្រទេសលង្កាដែលហៅថាលង្កាទ្វីបចុះហេតុអ្វីបានជានៅប្រទេសខ្មែរយើងនឹងមានដែរអនុថែតើហូរចូលរបៀបណាដែរទៅនៅសូមវិសាជនីមកពីប្រទេសខ្មែរយើងក៏មានរោងពុំដែរណាអង្គម្ចាស់សូមជ្រាបសាធុបណ្ដាមុននឹងចេញរូងពុំចេញជាសភៅហ្នឹងអនុថែតើហូរចូលមកប្រទេសកម្ពុជាហ្នឹងបឋរហ្នឹងហូរចូលមកប្រទេសខ្មែរមុននឹងចូលដល់រូងពុំហ្នឹងតើមានរឿងរ៉ាវយ៉ាងណាដែរសូមវិសាជនីបឋរសិតទៅហូរចូលមើលទៅទឹកបឋរមិនចេះហូរចូលទេបើហូរថ្ងៃហ្នឹងញៀនញោមហូរពីម្ពិញមកហើយក៏គេដឹកមកគេដឹកមកទេមិនមែនចេះតែហូរទេពុទ្ធសាសនាចូលក្នុងប្រទេសកម្ពុជាតាំងពីព្រះពុទ្ធសករាជ309ឆ្នាំម្លេះតាមសិលាចារឹកនៅវោកាញ់តាមផោះតាងដែលមានតាមកំពង់តាមបលឹងកំពង់ផែអូកែវជ្រួយម៉ាឡាយូជាដើមមកជាពិសេសនៅយ៉ាត្រាងខាងព្រះតាពាំងខាងកម្ពុជាក្រោមអីណាញោមណានឹងតាំងពីពុទ្ធសករាជបរិណិព្វានទៅ309ឆ្នាំមានសាសនាចូលមកក្នុងស្រុកខ្មែរប៉ុន្តែមិនទាន់មានបត្រៃ3ដកទេឯបត្រៃ3ដកនេះសាសនាកន្លងទៅ1000ជាងហើយបានមានសូមបញ្ជាក់ឯកសារជូនបន្តិចមានឆ្នាំរៀបរាប់ខុសៗគ្នាខុសគ្នានឹងភាគច្រើនសិភៅឯកសារខ្លះថាពុទ្ធសករាជកន្លងទៅកំឡុងប្រហែលជា1200ឯកសារខ្លះថា1506
ឯកសារនឹងសម្ដែងជូនញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងរឿងរ៉ាវអញ្ចេះមាននៅក្នុងឯកសារពងសាវតាវត្តទឹកវិលពងសាវតាវត្តកោកាពងសាវតាវត្តកំពង់តឡាក្រោមឯកសារពវៀងជួនឯកសារលោកគ្រូសុងស៊ីវឯកសារព្រះធម្មលិខិតលន់ឡាយឯកសារលោកបណ្ឌិតរស់ច័ន្ទត្របុតឯកសាររបស់លោកលូវីហ្វីណូឯកសារពុទ្ធសាសនបណ្ឌិតនិងឯកសាររបស់លោកមុំភឿនជាដើមច្រើនញោមច្រើនឯកសារនិងពងសាវតាខ្មែររបស់លោកធូសុតផងឯកសារទាំងនោះអាត្មាសូមលើកជាគោលមកថាក្នុងកាលសម័យពុទ្ធសាសនាកន្លងទៅបាន1560ប៉ុណ្ណាខ្លះថា1200ទេខ្ញុំណាជំនាន់ហ្នឹងស្ដេចខ្មែរយើងមានឈ្មោះថាបទុមសូរវង្សបទុមសូរវង្សហ្នឹងគឺជាកូនរបស់ស្រីសឈរស្រីសឈរហ្នឹងគឺជាស្រីអមនុស្សប្រភេទនាគប្រភេទនាគនាគកោវានាគីវាជាអមនុស្សដែលស្ដេចឃើញឈរនៅម្ដុំវត្តវិហារសួរនេះជីព្រះទីនាងនាវាតាមផ្លូវហ្នឹងទៅឃើញនាងហ្នឹងឈរនៅក្បែរមាត់ទន្លេហ្នឹងហើយក៏តដឹងនាងនឹងស្រឡាញ់យកមកនាងនឹងជាប់ជាទេវតាជានាគនោះមកទេបានកន្លែងនោះប្រែคลายទៅជាស្រីសន្ធោចែកដែនដីចលាចលាធ្លាក់ទៅដល់កំពង់ចាមនោះទៅឯវត្តវិហារសួរធ្លាក់មកនៅខាងខាត់កដាលវិញប៉ិនរឿងឃើញនៅតែនឹងហើយវត្តសិទ្ធោរាជវាំងសិទ្ធោរាជធានីទួលបសានចំវត្តសិទ្ធោសប្ដថ្ងៃនេះកន្លែងស្ដាច់កនកន្លែងអីនោះគឺនៅវត្តព្រៃបាំងវត្តម៉ែបាននេះដល់អញ្ចឹងញោមញាតជំនាន់បទុមសូរវង្សនឹងឯកសារខ្លះថាគឺស្ដេចសូរិយាវរ្ម័នទី2រាប់ពីបឋមនាងនាគមកជាបឋមអក្សរគឺស្ដេចជំនាន់ទី11ជំនាន់នឹងឯងព្រះរាជធានីយើងនៅអង្គរដែនដីយើងទំនើបពីសមុទ្រថ្មីថ្មីខេត្តស្រុកអង្គរបរិយខេត្តតកែវកើតមុនគេដេញទៅខាងបាភ្នំទៅខាងកម្ពុជាក្រមហើយភ្នំកូលែនភ្នំបយ៉ង់កៅដែលដោះឡើងមុនគេបានខាងកំពង់ស្ពឺយើងហ្នឹងដល់អញ្ចឹងទៅក៏វាស្រាប់តែភូមិភាគខាងត្បូងនៃដែនដីមហានគរហ្នឹងមានខេត្តមួយឈ្មោះខេត្តបទាយមាសមានស្ដេចត្រាញ់មួយគ្រប់គ្រងឈ្មោះពញាមេត្រីនៅក្នុងរាជកាលប្របាទបទុមសូរវង្សដែលមានប្អូនមួយឈ្មោះពញារោងរតនៅស្រុកគេនោះដែលដែលចូលដាំដិនជាអ្នកស្រុកសំរោងតងយើងហ្នឹងឯងដែលចូលដាំដិនហ្នឹងគឺអ្នកស្រុកសំរោងតងហ្នឹងហើយបានទៅតស៊ូយកនាងហ្នឹងមុខក្នុងដីទៅទៅជាប់ដីនៅស្រុកគេហ្នឹងណាហើយអ្នកស្រុកសំរោងតងហ្នឹងមួយទៀតជាវីរៈជនស្នេហាជាតិមួយទៀតគឺដេជោមាសយើងហៅដេជោមាសឬក៏ហៅដេជោក្រហមកឬហៅថាអ្នកតាក្រហមកហ្នឹងគឺអ្នកស្រុកសំរោងតងហ្នឹងដែលហៅថាដេជោក្រហមកហ្នឹងមកពីដេកនៅក្នុងពហិវត្តសំរោងតងហ្នឹងអាពោះអង្កាច់មាសហ្នឹងវារុំកដល់រុំកទៅបានជាប់អាកកនឹងស្នាមក្រហមហ្នឹងនោះលោកតាសក្រេតវត្តនឹងយកទឹកមកអលាស់ទៅបានពោះនឹងវាលាចេញវិញហើយបានដេកនៅពហិហ្នឹងទៅគេបយលសពប្រាប់ឲ្យទៅកាយកំណប់នៅជ្រុងអញ្ចេះចេះគាត់បានឡើងទៅគេដាក់សញ្ញាឲ្យគាត់ជីកទៅបានឃើញហັບមួយក្នុងហັບហ្នឹងសិតតមុនកុំអ៊ំអាមគាត់រៀនចេះគាត់នឹងកាលពីបួសនេនទៅរៀននៅវត្តព្រាលខេត្តកំពង់ធំជាមួយនឹងនេនឡៃនេនឡៃហ្នឹងទៅរៀននឹងដែរមកវិញតាំងខ្លួនធ្វើជាបល័យកងចាក់វាយទៅដើមឃោសនាគេពីកាចេះស្ទឹងត្រែងមកដល់ជ្រោយយងវ៉ាវាយទៅដើមរាជធានីភ្នំពេញដែរប៉ុន្តែវាយយំបានបានតែជោមាសនឹងទប់តែជោមាសហ្នឹងរៀនចេញមកពីវត្តព្រាលហ្នឹងមកពីបំផុតខ្លាយជាតែជោសង្គ្រាមតែជោបារោរាជក្នុងកាលដែលយើងកើតព្រាមបទីព្រាមត្រាំងស្កាលរឿងរ៉ាវសង្គ្រាមខ្មែរយើងមុនហ្នឹងបានតែជោមាសហ្នឹងមកជួយហើយតែជោមាសហ្នឹងទៀតនិងខ្ញុំណាស់ដែលជោមាសនឹងទៀតក៏បានរំលោះយកដែលជោយតមួយទៀតណោះដែលជាកូនរបស់ជនជាតិសម្រែយកមកធ្វើជាកូនសិស្សចំណិតហើយដល់អត់ពីដែលជោមាសនឹងទៅបានដែលជោយតនឹងគ្រប់គ្រងនៅខាងកំពង់ស្វាយកំពង់ធំការពារប្រទេសជាតិនឹងអញ្ចឹងអ្នកស្រុកសំរោងតងយើងនេះជាអតីតៈរបស់អ្នកតស៊ូជំនាន់ដើមតាំងពីដែលជោដាំដិនតាំងពីដែលជោមាសហើយជំនាន់ដែលជោដាំដិនជំនាន់បញ្ញារងនឹងជំនាន់ហ្នឹងគឺបទុមសូរវង្សហ្នឹងស្រាប់តែឮតំណែងថាសាសនាគេនៅប្រទេសស្រីលង្កានោះមានប្រត្រៃបៃដកដល់អញ្ចឹងនៅប្រទេសខ្លះថាប្រទេសលាវខ្លះថាប្រទេសភូមាមានស្ដេចមួយឈ្មោះធម្មនុរុទ្ធប៉ុន្តែឯកសារខ្លះថាប្រទេសមេឡានគឺប្រទេសលាវធម្មនុរុទ្ធហ្នឹងចាត់ចែងអ្នកប្រាជ្ញឲ្យទៅចម្លងយកប្រត្រៃបៃដកពីគេមកអាហ្នឹងចាត់ទៅដាក់អ្នកប្រាជ្ញ20អង្គទៅទៅចម្លងនៅឯឥណ្ឌានោះវត្តមានមិលិននិងនាគកសែនកើតឡើងដេញដោលគ្នាចាក់វាពះដឹងច្បាស់ជ្រះថ្លាជាមួយគ្នាកសាងរូបកែវមរកតមួយ
สังเครียมรถจอรถล้างโยมาดะเนรลังกานั่งตกนั่งนั่งได้เสียตะปูเนี่ยปลายคางเลี้ยวคางภูมิเมียนั่งกระเตยฉลองกระปีเต๋อฉลองจอบเต๋อโยมเสียตะเคืองในปากไก่มรกตนั่งก็ซอมเกย์หอยก็เลือกกระปีนั่งดะสมเปิ้ลปลาเจนเมาเมาดอกกระดาลพลื้อโยมชอบชิวกระบอนตะบงบอกบอกปังปังปังทะเลมอมาเตือนในคายปฏิมีระบอสกขมายยืนเสียงเต้นไปเชียร์จนไปเคลื่อนยี่สปูมาวินาทมทมไม่มาเตือนหนังเกย์จอดเตมือเคลื่อนตะไคร้ใบดอกเสศดอยสลักเตียงสลักรถยังหายสลักรถทัวร์บิสลักเตียงสลักนาวให้หนึ่งครางเบียครางปรักหนึ่งสบายสักพร้อมเตียงเคยเนี่ยปราชีประซองนั่งนั่งประปุตรูปเพื่อปีแปลกไกลมรกตดอลเคยจังหายเกาะบ้านนอนที่ตั้งหายลางกู้ก้อยนิมนต์ประซองลางยอมนะดอลตะลุกลางมันเลยกู้เต้าหายเนี่ยสกมมือเต้ากิจเรียคลาสได้ปีนี้ไม่ไตรเอาจำนังเต้าประตมโซรวงในเองก็เนาะได้เนื่องกิจเรียคลาเป้นอนที่นี่ก่อสร้างวัดจะนอนนั่งพรำวัดไอ้คลาพรำจะนอนนงวัดลังกาสำหรับดักกะปีประตรายใบดอกวัดอนาล้อมสำหรับดักรวมประชุมจามเปียจามรามาธารวมประชุมจามบอกเรียสจิได้กิตัวปัญญาบกีโนวัดไก่ประเพลิงสำหรับตำกอลไก่ประเพลิงวัดปุตตะโคซาจ้าตำกอลเนี่ยปราจะปางตามสปือนงเมาหนึ่งไอกระซานในเตียนคลาเปียธาปุตตะโคซาจ้าลูกเมาเมาตัววัดประปุตเมียนบ่นตำกอลปองปะไก่มรกตดอลจังอ่ะพี่ฉันนอนน้องกิโกสร้างวัดพรำเพื่อปนจังบานชีริจิตินีได้สดายปุญญาญาติโยริจิตินีมาตั้งในจักรมุกนั้นก็สร้างวัดพรำตามหลุมน้อมเรื่องนั่งได้นั่งประหารจิตเพื่อตามเรื่องนั่งบานวัดนพนมเป็นดัชมุกด้วยเรื่องนั่งได้โยมาดังตำนังแต่ดอกสดายสกเกโนกิดาโรกับปีเกปางสเปอร์เตน่ารอรถดังทำมันเอาสกไม้เกมาซ่อมเดวิงสดายทำไมยืนฉลาดท่าปองเอาตัววิ่งตัวจำตัวบังคุ้มหายมาทวายเอาซ้อมนั่งปากกัดตินิ่มปั่มเปิ้งไงที่ตีมาไอ้ตลอดมาวิ่งเพียบเนี่ยปลายทำไมยืนปั่มโมเลยออกเหนียวมามาจะลองกับปีจะลองดักกลางเมียคลักกลางประคลักสลักพนาวคลักสลักรถคลักโอ้ยตัวใจใหญ่ครบวัดเป็นมาสกทำไมนั่งใจครบกันเลยหายอาฉบับดาวตัวเอาไอ้เกียอาฉบับตลอดฉบับจำลองยืนเมียนเป็นปฏิเพียบหายตัวอดทุบซ้อมปองเอาปองปากไก่มรกตปองกุ้งนั่งสกขมายนั่งง่อยปองปองกุ้งนั่งง่อยเสียบแต่ปากไก่มรกตเจนโชปอนแรงใส่ปริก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 วูสมได้ยินรัฐปาริฮาบ่อยจังบัญหายตื้อดิหายตะกะปีตื้อแต่ดอลปฏิภูมีนั่งตื้อสมได้เกมอตะตูลเกสุไทยนาปากไก่ไม่ก็มันเคยหืมปองบานปากไก่ใบดอกตะหอยตกปากไก่มองนั่งสกขมายตื้ออ่ะตกตกตกบานปากปากไก่มรกตนั่งในจวบขนองบรมเรียกแวงยังตัวละสอบไงนั่งตื้อกายมรกตยังไงเพียบกายมรกตนั่นคือในตัวเราสับไงดังเตอร์รถประตรายใบดอกยืนนั่งจับประดามีนขนมสับขมายไอ้ปันสัตตะเทศาตะไลเด้ขัดตะไลซอบอัดเมียนเจจังพิจนอนตามนั่งตาตาเจนตึเรียนตึบูเรียนโนโมปุถีโยสัตถมนั่งเจตเรียนนะวัดนี่เจนติเตอร์วัดนู่เจนติวัดนู่เจนติมันโดยที่นี่ดอลมาราชกาจินอนกราวินเน่ขมายยืนบานตึตัวอติปูนั่งมาทเวกาโบไพรขนมชนำจำนวนใบราชการคือประบาดนโรดอมซีสวัสดประบาดนโรดอมหนึ่งประเสริฐนุยังตั้งพิชนำมาปอนผมบุญรอยมาไพ่ผมบุญผมบุญรอยสามซับจับกระดามปากกาครมจำนวนเปาะแพร่รอโฮดดอยชนำมาปอนผมบุญรอยหอกผมใบหอกผมบุญบานจอบอันนั้นขอหน้าจอบขนมกาเปาะแพร่อันเลยนั้นเรื่องปัตรัยใบดอกนั้นโจรมาสกขมายโฮเมาตามระยะใจดอนจังเตะปะกลมาจ้าฉลาดบานปันในเนยขวานเนยกะลาแต่นะเรื่องราวนี่เวงช่างง่ายนะปันในสมดายเวงเวงเตยไข่โลยีตาน้องเตยเปียอ้ออัดเนี่ยยางกันไงแย่บ่ายจังเตยจกได้จกจึงฟังบ่บ่อยเด็กคนนี้เมาพินาปีอ่องได้เตะเตะมอยไอ้เตี้ยได้ยังจกจะแก่จะงอปะเฮ้ยบ่ายจังเตยสมดายปันในเนยเลือเนยลวกขวานแต่นะเมตาเลยเลิกเสียดโศกผมเป็นเอาอีพ่อโอ้ยบะเวงเตี้ยจับจังพ้องโดยสำลอนั่งสลอรวยประเกณฑ์ให้ปลวกมือเตะเบิกความบัลไทยมาเตะมาตะบาลเตะเตะสมชีพ
អតិសន្តរង្ខវៈមនីលោកម្ចាស់ដែលមានបញ្ញាឆ្លាតណាស់ញោមនឹងឲ្យឆ្លោយដូចជាគ្មានតាក់គ្មានតលសោះហើយអាត្មាគិតថាមកពីនោះមកដល់នេះហ្នឹងសួរអនុថែហ្នឹងឲ្យបះជើងលើក្រែហ្នឹងហ្មងប៉ុន្តែមិនទាន់បះជើងទៀតទេញោមអាត្មាចេះសួរលិចសួរកើតតាំងពីញាតិញោមអ្នកស្ដាប់ហ្នឹងមានប្រមាណកាត់អីឆ្លោយរួចទាំងអស់ហើយបើសិនជាឆ្លោយឆ្លាតអញ្ចឹងទេមិនអីទេអនុថែសំឡេងអនុថែឆ្លោយហ្នឹងមកតាក់ទាញអារម្មណ៍កណាចង់តែឲ្យសួរបន្ថែមទេហ្មងកម្ពីបត្រៃបេដកធွာអាហ្នឹងហូរចូលមកប្រទេសខ្មែរហ្នឹងតាមរយៈដោយអនុថែបានបកស្រាយប៉ុន្តែជាចុងក្រោយនោះលោកថាធွာខ្លះហូរតាមរយៈចៃដន្យដោយលោកបានបកស្រាយចៃដន្យហ្នឹងចៃដន្យយ៉ាងម៉េចទៅអនុថែមើលសូមបញ្ជាក់ទម្លាក់សេចក្តីតំណងតិចទៀតទៅមើលសូមអរតនីសំពៅទាំងពីរដែលប៉ើងមកស្រុកខ្មែរហ្នឹងយើងមិនមែនហៅគេឲ្យមកទេវាមកដោយចៃដន្យខ្លួនវាសូមនិមន្តជ្រាបសាធុមកចៃដន្យដោយខ្លួនវាហ្នឹងបានន័យថាវាប៉ើងមកបើសិនជាប៉ើងមកបើតាមខ្ញុំបករណាគិតប្រហែលជាមានអ្នកណាធ្វើឲ្យប៉ើងមកអនុថែមើលសូមបញ្ជាក់ទៅនឹងតិចទៀតទៀតទៅមើលសពរតនីខ្យល់សូមនិមន្តជ្រាបសាធុខ្យល់ឲ្យប៉ើងមកដោយចៃដន្យហ្នឹងដោយសារខ្យល់ហ៎ញោមណាហ្នឹងហើយបានន័យថាយើងមិនព្រៀងទុកទេស្រាប់តែធ្វើមកមកណាអាខ្យល់ហ្នឹងវាប៉ើងមកតែម្ដងហើយមើលទៅមកហ្នឹងដូចជារៀងច្រើនដែរមើលលោកតាលោកយាយហ្នឹងដូចអាត្មាដែរអត់ដែរញោមអាត្មានេះឯដខាងក្រោមហ្នឹងក៏ពុំអាចធ្វើទុកដែរហើយអញ្ចឹងប៉ុន្តែដោយសារអនុថែនឹងឆ្លោយព្រោះតាំងពេលហ្នឹងទោះបីធ្វើទុកយ៉ាងណាទុកសិនណាហ្នឹងហើយសួរអនុថែបន្ថែមបន្តិចទៀតទៅសិនមើលអនុថែញាតិញោមពុទ្ធបរិស័ទដែលគាត់បានកសាងធ្វើបុណ្យនៅក្នុងពេលនេះមានតាំងពីដង្ហែកម្ពីបត្រៃបេដករួមទាំងអត្ថកថាតើបានផលបានអានិសង្សបានប្រយោជន៍យ៉ាងណាដែរទៅអនុថែសោវិសัจជនីសួរគេនឹងដូចជាច្រើនពេកចាឲ្យសុំសួរទៅវិញមកសនួរស្ដាប់មើលមិញហ្នឹងវាឆ្ងល់លើទេអាត្មាមិនតែឆ្ងល់ធေါ်អីជ្រៅទេឆ្ងល់រាក់ទេឆ្ងល់ប្រគុណម្ចាស់ថាអៃដខាងក្រោមរបស់លោកហ្នឹងវាកំពុងទៅធ្វើទុកស្អីគេអាអៃដខាងក្រោមហ្នឹងវាអត់យល់សុំនិមន្តបញ្ជាអេអនុថែមកសួរអៃដខាងក្រោមរបស់ខ្ញុំកណាអេមហ៊ានឆ្លើយទេញោមហើយញោមពិភាក្សាខ្លួនឯងទៅឯដល់ខាងក្រោមរបស់អាត្មានឹងអីគេហើយមិនហ៊ានឆ្លើយទេអនុថែអនុថែគិតខ្លួនឯងទៅប៉ណ្ណឹងចុះលើថែបើឯដល់ខាងក្រោមខ្ញុំកណាជើងកំពុងចុកដែរហើយហ្នឹងនឹងឯដល់ខាងក្រោមស្អីទេអរប្រគុណណាស់ឯដល់ខាងក្រោមនេះបានចំជាអ្នកសំនួនវោហាមែនចេះពាក្យថ្មីមួយទៀតហើយចេះពាក្យថ្មីមួយទៀតហើយញោមណាពាក្យអៃដខាងក្រោមញោមញាតពុទ្ធបរិស័ទការបកប្រែបត្រៃបីដកខ្មែរអីគិតថាអាចញាតញោមអាចស្ដាប់តទៅទៀតបានអត់ញោមបើថាមិនបានអាចចប់ញ៉េបន្តិចទៅទៀតទៅចុះខ្ញុំណាមិនដែលបានជួបគ្នាមិនដែលបានមកមកម្ដងសំដែងជំនួសអាពេលមិនបានមកមុននោះខ្ញុំញាតពុទ្ធបរិស័ទការបកប្រែបត្រៃបីដកយើងចាប់ផ្ដើមបង្កើតក្រុមជំនុំទើបនឹងធ្វើបានមួយក្បាលសម័យអាណានិគមបារាំងស្រាប់តែមានបារាំងមួយមកសុំមើលមកសុំមើលឃើញយីអស់ចាមកឡាខ្មែរយើងបើគិតមើលទៅល្បីជាងគេពេញពិភពលោកមកពិភពលោកទាំងអស់គ្មានប្រទេសណាហ៊ានប្រែបត្រៃបីដកមុនគេទេមានតែខ្មែរយើងទេពីសម័យស្ដេចរុទ្រវរ្ម័នមាននិយាយថាខ្មែរយើងប្រែបត្រៃបីដកឲ្យចិនទៀតផងនោះចំណងជាអសរចិនឲ្យទៀតប៉ុន្តែសម័យនេះមានឮតំណឹងថាប្រែបត្រៃបីដកនឹងច្បាស់លាស់មុនគេល្បីណាស់ញោមណាប្រទេសណាក៏ហ៊ានធ្វើដែរប្រទេសខ្មែរយើងធ្វើប្រាសាទអង្គរអត់មានតែចំឡងពីណាមកទេអញ្ចឹងខ្មែរយើងបង្កើតរបស់ខ្លួនយើងរកឃើញឡើងគៀបលើដើមថ្នោតបានទឹកយកមកធ្វើស្គរទៀតមិននឹងជាពិសោតតែមិនបើមួយនៅដីមួយនៅលើចុងឈើអញ្ចឹងខ្មែរយើងមិនធម្មតា
អាប់អាប់ទុកប្រមាណយុប្រមាណថ្ងៃយុមហោបកើតដូចពហុដូចម៉ាំរបស់ស្អុយគួរតែបោះចោលគេធ្វើហោបកើតអញ្ចឹងខ្មែរយើងនេះអត់មាន delay អត់មានហួសកាលកំណត់អីទៀតណែអញ្ចឹងខ្មែរយើងបរិបូរដោយអ្នកប្រាជ្ញណាស់ពីដើមប៉ុន្តែអកុសលដោយសារសង្គ្រាមច្រើនពេកទៅបានយើងបាត់បង់ឥឡូវញោមញាតដាក់សិភៅធរហ្នឹងគឺដើម្បីពង្រឹងពូជអ្នកប្រាជ្ញឡើងវិញព្រោះអ្នកប្រាជ្ញដែលកើតមកប្រាជ្ញឯងឯងតតរៀនសិនហើយរៀនពីណារៀនពីសិភៅចំណេះវិជ្ជានៅក្នុងសិភៅអ្នកប្រាជ្ញចេញពីកាពីចេញពីសិភៅហ្នឹងឯងបើចេញទៅពីសាលាអញ្ចឹងសិស្សចេញពីសាលាហ្នឹងទៅ1000អ្នកប្រាជ្ញទាំង1000ហើយអត់ទេមកសាលាមានប្រាជ្ញ1ប្រាជ្ញ2ដោយសារអ្នកនឹងអាសាស្រាវជ្រាវអ្នកណាចង់ខ្លាយខ្លួនទៅជាបញ្ញវន្តមើលសិភៅចប់1200ក្បាលទៅបញ្ញវន្តហើយហើយញាតិញោមមើលគ្រប់នៅតែបាន1200ក្បាលទៅបញ្ញវន្តហើយបត្រៃ3ដកទៅ110ក្បាលហ្នឹងញោមណាអញ្ចឹង1200ក្បាលយូរដែរញោមមកឲ្យស្រាប់តែបរាំងនឹងឃើញតែធ្វើបានមួយក្បាលអស់ចាបរាំងសុំធ្វើបន់ឆ្លងមុនគេទៅមួយក្បាលសោះធ្វើបន់ឆ្លងមុនគេដល់តែពេលធ្វើបានចប់សពគ្រប់ទៅបកប្រែចប់ហែមកចប់យកទៅដាក់ប៉ារីសមានលោកសង្ឃនៅប្រទេសដទៃទៀតតាំងពីប្រទេសសេរីលង្កាប្រទេសភូមាប្រទេសអីគេឆ្ងល់ហីអីជាប្រទេសកម្ពុជាហ្នឹងនៅឯណាមើលក្នុងផែនទីហោមិននឹងឃើញផងហ៊ានប្រែប្រត្រៃបីដកដាក់ជាភាសាខ្លួនឯងផងបល័យផងអីក៏ខ្លាំងម្ល៉េះណែគេចង់ដឹងអញ្ចឹងរហូតដល់ពិភពលោកគេរកឃើញប្រទេសខ្មែរយើងគេចម្លងប្រត្រៃបីដកខ្មែរយើងដាក់នៅបណ្ណាល័យគ្រប់ប្រទេសទាំងអស់ញោមណាហើយយើងកំពុងប្រែសបាយរីយហើយធ្វើអត្ថកថាតទៀតវាស្រាប់តែសង្គ្រាមផ្ទុះពីឆ្នាំ70ដល់75អាទេវាំងវាដាក់អេសុងអងបាញ់ក្លងដាក់មកយើងហ្នឹងក៏វាបាក់ដៃគ្នាស្លាប់អីខ្លាយខ្លះស្រាប់តែពី75ដល់79អង្គមអង្គាលទៀតបត្រៃ3ដកគេដុតចោលចឹងខ្ទេចនៅសល់ខ្លះគេហែកជក់គេហែកអីវត្តអារាមខ្លាយទៅជាទ្រង់ជ្រូកខ្លាយទៅជាព្រៃរហោឋានសត្វបែបយ៉ាងស្រាប់តែ79មកគេបើកឲ្យមានសាសនារណសេសាមគ្គីសង្គ្រោះជាតិកម្ពុជារំដោះមកវិញឲ្យយើងមានសិទ្ធិកាន់ពុទ្ធសាសនារមមើលប្រត្រៃវិដក្នុងស្រុកខ្មែរទៅបានពាក់កដាលបានអស់ពាក់កដាលបានទៅជប៉ុននៅប្រទេសជប៉ុនគេមានគ្រប់បានបោះពំពីជប៉ុនមកវិញអង្គការជំនួយជប៉ុនឈ្មោះតូសអង្គការសូតូស៊ូនិងអង្គការរីសូកូសេកៃជួយបោះពំផ្សព្វផ្សាយចែកពេញស្រុកខ្មែរនឹងទៀតនៅតែវាមិនគ្រប់នៅតែវាមិនគ្រាន់នៅមានវត្តខ្វះខាតដូចវត្តនឹងខ្វះខាតអញ្ចឹងបានញោមម្ចាស់ប៉ុនហ្នឹងក៏លើកទៅមើលកន្លែងខ្វះចន្លោះឃើញគាត់នាំគ្នាធ្វើដាក់នៅកន្លែងវត្តហ្នឹងអញ្ចឹងទៅរួចអានិសងអាម៉េចបើយើងនិយាយពីធម្មទាននិងអមិសទានលោកថាអ្នកឲ្យអមិសទាននឹងប្រគេនចង្ហាន់ដល់ប្រសង់ប្រពុតបច្ចេកពុតគង់ត្រួតគ្នាតាំងពីដីរហូតព្រំមលោកច្រើនប៉ុណ្ណឹងយកជាពរឲ្យលោកដូចបដោចេកទៅប្រគេនគេថានៅតែបានបន់តិចជាងអ្នកធ្វើធម្មទានមកគេថាពីគេថាទៀតអញ្ចឹងធម្មទានបានបន់ច្រើនជាងបើយើងនិយាយតាមទស្សនវិជ្ជាលោកខុងជឺគេថាសູ້បង្រៀនមនុស្សឲ្យចេះស្ទូចត្រីកុំតែស្ទូចត្រីឲ្យមនុស្សពេលព្រោះបើស្ទូចឲ្យវានៅតែស្ទូចឲ្យរហូតតបង្រៀនវាចេះខ្លួនឯងទៅវាចេះស្ទូចខ្លួនឯងខ្មែរយើងថាបង្រៀនកូនឲ្យចេះដាំបាយទៅគ្រាន់បាយជាងតែដាំបាយឲ្យកូនហូបព្រះពុទ្ធសាសនាថាធម្មទានឈ្នះអស់អមិសទានមានន័យថាបង្រៀនគេឲ្យចេះអញ្ចឹងអ្នកឲ្យធម្មទានឈ្នះអស់ទានទាំងពួងតែមនុស្សដឹងគុណឪពុកដឹងគុណម្ដាយមានការងារមានអីនឹងដោយសារអីអ្នកឲ្យធម្មទានឈ្មោះថាឲ្យគេល្អឲ្យគេខ្លាយជាមនុស្សកតញ្ញូឲ្យគេបានចេះដឹងឲ្យគេមានទ្រព្យសម្បត្តិឲ្យគេមានការងារឲ្យគេបានឋានសួគ៌ឲ្យគេបានលពានឲ្យគេមានបញ្ញាហើយឲ្យរបៀបម៉េចឥឡូវញោមចាំមើលអាត្មារំគាយគេមករៀនសូត្រចេះដឹងពីកពីញោមស្រាប់តែគេទៅចោះទៅចេញទៅគេធ្វើការងារមន្ត្រីរាជការមានយសមានស័ក្តិដូចជាដេជោដាំដិនដេជោមាសដែលរៀនចេញដេជោមាសដែលរៀនចេញពីពុទ្ធសាសនាដែរហ្នឹងដោយសារអីយសលៀបយសទាំងអស់ហ្នឹងដោយសារអីដោយសាររៀនពីកពីបត្រៃបៃដករៀនពីសិភៅញោមអញ្ចឹងយសស័ក្តិហ្នឹងញោមម្ចាស់សិភៅអ្នកឲ្យគេគេរៀនសូត្រចេះដឹងគេត្រឡប់ទៅវិញទៅរកស៊ីចំនួនជួញប្រែខ្លាយជាអ្នកមានទ្រព្យសម្បត្តិទ្រព្យសម្បត្តិនឹងបានពីណាមកញោមអ្នកម្ចាស់សភៅនឹងអ្នកឲ្យគេព្រោះគេរៀនមានចំណេះចេះដឹងគេរៀនសភៅនឹងគេចេះធម៌អាគោរពដឹងគុណពុកដឹងគុណម៉ែខ្លាយជាកូនកតញ្ញូខ្លាយជាមនុស្សល្អក្នុងសង្គមជាតិអាសេចក្តីល្អនឹងបានពីណាមកម្ចាស់សភៅនឹងអ្នកឲ្យគេគេខំដឹងគុណម៉ែដឹងគុណឪគេធ្វើបុណ្យជូនម៉ែឪគេនាំគ្នាទៅឋានសួគ៌ទាំងវងហ្នឹងទៅឋានសួគ៌ហ្នឹងដោយសារណាណា
ម្ចាស់សភៅអ្នកឲ្យគេទៅឋានសួគ៌ហើយគេខំស្ដាប់ធម៌រៀនធម៌បប្រតិបត្តិរស់លួនចេញពីទុកបានទៅព្រះនិព្វាននឹងដោយសារណាម្ចាស់សភៅអ្នកឲ្យគេទៅនិព្វាននឹងហើយអ្នកឲ្យទានបត្រៃ3ដកអញ្ចឹងបានក្នុងគម្ពីរខ្លះលោកពោលថាអ្នកឲ្យទានបត្រៃ3ដកហ្នឹងយើងគិតថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនង្គបូជាប្រពុតមានដេជះច្រើនណាស់បានកើតជាចវាយស្រុកចវាយឃុំចវាយខេត្តមន្ត្រីរដ្ឋមន្ត្រីជាស្ដេចបូជាបធមមានបញ្ញាបូជាប្រសង់មានទ្រព្យធនប៉ុន្តែគេថាកសាងប្រពុតបានអានិសង្ឃយ៉ាងហ្នឹងបើធៀបបត្រៃ3ដកអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គរួចមតួហ្នឹងអសរប្រមាណតួទៅប្រពុតមិនដឹងប្រមាណអង្គទេណាញោមណាខ្លះថាកសាងពហិ 84,000 ទេនោះនៅតែមិនស្មើនឹងអានិសង្ឃធម្មទានផងអញ្ចឹងធម្មទាននេះធ្វើឲ្យគេភ្លឺស្វាងធម្មទានធ្វើឲ្យពិភពលោកបានសុខសន្តិភាពធម្មទានធ្វើឲ្យមនុស្សយើងចប់សង្គ្រាមធម្មទានធ្វើឲ្យយើងបានឋានសួគ៌ធម្មទានធ្វើឲ្យយើងចេះស្រឡាញ់គ្នាធ្វើឲ្យយើងលែងខ្វាក់លែងខ្វាន់លែងខ្វង់លែងទៅនរកកើតដោយសារពុនលឺពុទ្ធសាសនាគឺផ្សាយចេញពីធម្មទានតាមរយៈបត្រៃ3ដកហ្នឹងអញ្ចឹងអានិសង្ឃអ្នកឲ្យគេបានសុខចម្រើនហ្នឹងអាអានិសង្ឃហ្នឹងត្រឡប់មកបានខ្លួនយើងហ្នឹងយើងហ្នឹងវាសបោមានបញ្ញាយើងដាំពូជបញ្ញាសបោចំណេះឲ្យទៅដល់អ្នកដតីឲ្យគេបានសុខយើងសបោសេចក្តីសុខឲ្យគេបានទ្រព្យយើងសបោទ្រព្យបានមកខ្លួនយើងនឹងឯងពោធិសត្វនៃយើងជាតិមួយឈ្មោះសធោតនៈឈ្មោះសធាត់អញ្ចឹងដែរញោមពពុទ្ធិស័តនៃយើងបានជាវកពីបត្រៃ3ដកហែដាក់វត្តដូចទីកាលពីប្រពុតពីបុរាណបានព្រះអង្គកើតឡើងមានបញ្ញាភ្លឺថ្លារររជាតិរហូតបានត្រាស់ជាប្រពុតហ្នឹងក៏អានិសង្ឃធម្មទានដែរព្រះសរីបុត្រដែលប្រកែកចាំណាស់ហ្នឹងក៏អានិសង្ឃធម្មទានដែរសត្វតអ្នកធ្លាប់ជួយជាសត្រាជួយជាប្រដាប់ការពារសត្រាប្រដាប់ចាសត្រាមានរឿងរ៉ាវច្រើនណាស់ប៉ុន្តែសំដែងមិនអស់ទេហើយបើចង់បានដឹងសេចក្តីនឹងឲ្យច្បាស់មានតែផ្លូវមួយយ៉ាងទេគឺអរតនីប្រគុណម្ចាស់មហាថែនឹងឲ្យសំដែងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបានបកស្រាយមកល្មមស្ដាប់បានហើយអំពីបញ្ហាអានិសង្ឃឥឡូវនេះដើម្បីបន្ធូរបន្ថយការហត់នឿយរបស់អនុថែខ្ញុំបកករណានឹងជួយជួយចូលរួមបន្តិចប៉ុន្តែសង្ឃឹមថាអនុថែបន្ទាប់ពីសម្រាកទៅមើលกระดาษនេះអនុថែរង្វាន់លោកតាអាចារ្យហ្នឹងគាត់ទៅសេមកហើយខ្ញុំបកករណាជួយរំលែកសេចក្តីទុកអនុថែហើយហុចกระดาษនឹងមកឲ្យកណាវិញចាំកណាសួរញាតញោមរឿងអានិសង្ឃរបស់អ្នកដែលកសាងអដ្ឋកថាក្តីប្រត្រៃបិដកក្តីនេះនៅក្នុងគម្ពីរពុទ្ធសាសនាលោកសំដែងថាបានអានិសង្ឃនឹងច្រើនមិនអាចនឹងគណនាបានទេនឹងច្រើននោះមហាច្រើនណាស់ដោយសារអីដោយសារតែថាព្រះធម៌ក្តីព្រះវិន័យដែលប្រពុតត្រង់តាស់ប្រកាសសម្ដែងមកនេះមានតម្លៃកាត់ថ្លៃមិនបានទេដែលព្រះអង្គត្រង់បានកសាងរហូតទៅដល់4អសង្ខ័យកំរៃមួយសែនកັບតម្រង់នឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាពុទ្ធវចនៈទាំងអស់នេះមុននឹងព្រះអង្គបរិណិព្វានតាមផ្ដាំនឹងអានន្តណោះណហន្តទានិភីកវេអាមន្តយាមិវោភីកវេខយវយធម្មាសង្ខារាអបមាទេនសម្បាទេថាបានន័យថាមនាលភិក្ខុទាំងឡាយណហើយឥឡូវនេះតថាគតដាស់ទឿនអ្នកទាំងឡាយឲ្យបានដឹងសង្ខារធរទាំងឡាយកើតឡើងហើយនៅវិនិច្ឆ័យទៅវិញជាធម្មតាអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទបានន័យថាធរដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមកហើយឲ្យយើងទាំងអស់គ្នានឹងឯងគោរពប្រតិបត្តិសិក្សាតាមនឹងឯងយកឧបនិស័យទៅរៀងខ្លួននឹងទៅដូចជាមកកន្លែងទៀតព្រះអង្គទ្រង់សម្ដែងថាព្រះធរឯណាដែលតថាគតសម្ដែងហើយវិន័យឯណាដែលព្រះអង្គទ្រង់បញ្ញត្តិហើយព្រះធម៌និងព្រះវិន័យនោះជាសាស្តារបស់យើងហើយបានព្រះអង្គទ្រង់សម្ដែងអំពីអានិសង្ឃដែលនៅក្នុងកាលនោះព្រះសរីបុត្រដែលញាតិញោមល្បីថាជាអ្នកមានបញ្ញាឆ្លៀសវៃនោះសរីបុត្រមានបញ្ញាណាស់
ប៉ុន្តែលោកនៅតែមានការងឿងឆ្ងល់អំពីអ្នកធ្វើនៅធម្មទានអំពីអ្នកធ្វើធម៌ឬក៏ធ្វើទានអ្វីដែលបានអានិសង្ឃច្រើនទៅទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនតើបុគ្គលកសាងនៅពុទ្ធវចនៈមានកម្ពីធម៌អាដែលព្រះអង្គទ្រង់តាស់ប្រកាសសម្ដែងមានបត្រៃបិដកអីហ្នឹងជាដើមតើបុគ្គលនោះបានអានិសង្ឃបានបុណ្យកុសលយ៉ាងណាដែរបានប៉ុន្មានដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាមនាលសរិបុត្ររឿងបុគ្គលអ្នកកសាងបត្រៃបិដកធម៌អាសខាវិន័យដែលព្រះពុទ្ធពីបុរាណបានសម្ដែងមកនេះបានអានិសង្ឃមិនអាចនឹងកិរណីបាននោះទេបត្រធម៌ដែលតថាគតសម្ដែង 84,000 បឋមខណ្ឌនេះកុំថាឡើយទាំង 84,000 បឋមខណ្ឌសូម្បីតែមួយតួអក្ខរៈក៏បុណ្យកុសលនឹងរាប់មិនបានប្រមាណមិនត្រូវពីព្រោះថាក្នុងកាលនោះកាលតថាគតកើតជាតមាតនឹងបានកសាងទិញនៅសិភៅមួយក្បាលប្រគិនព្រះសម្មាសម្ពុទ្ធចំនួនមុនដល់តែប្រគិននៅសិភៅនឹងទៅបានប្រពុតនឹងជាកឲ្យអាមាតនឹងណាញោមថាអនាគតជាទៅអាមាតនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គទ្រង់ព្រលៀមថាសមណគោតមណែអាស្រ័យដោយសារឧបនិស្ស័យកសាងនៅកម្ពីពុទ្ធវចនៈនឹងឯងឥឡូវនេះលោកអ្នកម្ចាស់ផ្ដើមបន់ថែមទាំងប្រត្រៃបិដក110ក្បាលហើយរួមទាំងអដ្ឋកថាបន្ថែមទៀតញោមអញ្ចឹងបានបន់បានកុសលច្រើនណាស់ហើយនៅក្នុងនោះលោកបានបញ្ជាក់ថាបុគ្គលដែលធ្វើនឹងអនាគតជាទៅនឹងស្លាយទៅជាស្ដេចចក្រពត្តិត្រាធិរាជអស់840កាប់840កាប់នឹងនៅក្នុងនោះបញ្ជាក់អញ្ចឹងហើយលោកថាមួយក្នុងមួយកាប់នឹងมันអាចនឹងរាប់បានទេមួយកាប់នឹងគេប្រៀបធៀបណាញោមគេថាឲ្យយកក្របស្ពៃនឹងមករាយនៅផ្ទៃផែនដីមកយោច4ជ្រុងយកក្របស្ពៃនឹងឯងមករួយមកក្របមកយោច4ជ្រុងទៅហើយក្នុង1ឆ្នាំឲ្យទេវតាចុះមករើសមកក្របយកទៅហើយកណ្ដាលរាល់ឆ្នាំក្រោយមករើសមកក្របទៀតតរទៅរើសក្របស្ពៃអស់បាទដីមកយោច4ជ្រុងហ្នឹងអាហ្នឹងបានស្មើនឹងមើលកាប់អាហ្នឹងគេប្រៀបធៀបហើយប្រៀបធៀបមួយទៀតថាផែនថ្មកម្រាស់4អាមួយយោច4ជ្រុងហើយក្នុងមួយឆ្នាំឲ្យទេវតាចុះយកអំបោះហ្នឹងមកបោះមកខ្វាច់អញ្ចឹងទៅហោះឡើងទៅលើបាត់ទៅឆ្នាំក្រោយមកបោះថែមមកខ្វាច់ទៀតបោះតរតែសឹកថ្មហ្នឹងឲ្យរិចឲ្យអស់បានស្មើនឹងមួយកាប់ហើយដល់ទៅពេលឥឡូវនេះដល់ទៅពេលអានិសង្ឃហ្នឹងបាន8400កាប់ហ្នឹងអាហ្នឹងច្រើនប៉ុណាទៅញោមបើសិនជាមកកាប់ហ្នឹងវាចំប្រហែលហ្នឹងទៅហើយអញ្ចឹងច្រើនណាស់ហើយដល់ទៅពេលអញ្ចឹងស្ដេចចក្រពត្តិហ្នឹងវាអស្ចារ្យដែរញោមហើយមួយទៀតអានិសង្ឃមួយទៀតនឹងខ្លាយទៅជាស្ដេចទេវរាជគេហៅថាទេសរាជបានដឹងជាស្ដាច់នឹងយ៉ាងម៉េចទេញោមនៅក្នុងកាពីនោះអាត្មាវាមិនបានសិក្សាច្បាស់លាស់ដែរណាហ្នឹងគេដាក់ថាទី1ហ្នឹងស្ដាច់ចក្រពត្តិប្រាធិរាជទី2ស្ដាច់ទេសរាជនឹងឯងស្ដាច់ទេសរាជហ្នឹងគ្រប់គ្រងនឹងឯងបាន9អសង្ខៃហើយញាតញោមដឹងហើយពាក្យថាអសង្ខៃហ្នឹងលោកឲ្យទៅសេលេខ1ហើយដាក់លេខ0ហ្នឹង140 0ហើយនឹងឯងស្មើ100 1អសង្ខៃដល់ទៅពេល90អសង្ខៃមិនដឹងជាយ៉ាងណាញោមវាច្រើនហ្នឹងវាហួសច្រើនទៅហើយអាហ្នឹងអានិសង្ឃហើយដល់ទៅពេលនោះទៀតនៅក្នុងនោះលោកសម្ដែងទៀតថាបន្ទាប់អំពីស្ដេចទេសរាជហ្នឹងហើយនៅបានទៅជាស្ដេចព្រាហ្មណមហាសាលកើតនៅក្នុងព្រាហ្មណមហាសាលហ្នឹងមានសម្បត្តិរួមទាំងមានប្រាជ្ញាឆ្លៀសវៃនឹងឯងអស់9អសង្ខៃទៀតបន្ទាប់អំពីសាព្រាហ្មណមហាសាលហើយកើតនៅក្នុងកហបតីមហាសាលទៀតហើយបន្ទាប់អំពីកហបតីមហាសាលហើយទៅកើតនៅក្នុងទេវលោកទាំង6ជាន់មានចាតមហារាជកាតាវតឹងយាមាតុសិតាបរិណមិតវសវតីហ្នឹងអស់9អសង្ខៃទៀតហើយដល់ទៅពេលចុកទៅអំពីទេវលោកទាំង6ជាន់នោះបានមកកើតក្នុងឋានមនុស្សយើងនេះឯងជាអ្នកសម្បូរទៅដោយប្រាជ្ញា
ើតក្នុងតកូលខ្ពស់ជាអ្នកបរិបូរទៅដោយបុណ្យកុសលជាអ្នកចូលចិត្តស្រឡាញ់បុណ្យស្រឡាញ់កុសលជាអ្នកប្រកបទៅដោយចិត្តសមាទិដ្ឋិនិងអាស្រ័យដោយសារតែបុគ្គលនោះបានកសាងនៅគម្ពីរធម៌អាសខាវិន័យរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអញ្ចឹងអានិសង្ឃហ្នឹងច្រើនណាញោមប៉ុន្តែរឿងច្រើនរឿងតិចហ្នឹងញាតញោមវាស់ចិត្តខ្លួនឯងផងញោមណាអាហ្នឹងដូចជាយើងធ្វើស្រូវអញ្ចឹងឧទាហរណ៍ថាមហិច្ឆតាហ្នឹងបាន5តោនអាណាមហិច្ឆតាហ្នឹង5តោនល្អប៉ុន្តែមិនប្រកបថាធ្វើស្រូវមហិច្ឆតា5តោននេះបើជួនកាលហ្នឹងយើងមិនបានថែរក្សាដាក់ជីដាក់ទឹកអីវាចុះមកក្រមហ្នឹងវាក្រម5តោនហ្នឹងវានៅតែ2តោន3តោនអីចឹងក៏មានដែរយ៉ាងណាបុណ្យកុសលរបស់យើងក៏អញ្ចឹងយើងវាស់ស្ទង់យើងទៅតាមចេតនាទាំង3មានបបចេតនាមញ្ញៈចេតនានិងអបរចេតនាឬក៏ហៅថាអបរបរចេតនាបើយើងមុនធ្វើក៏ជ្រះថ្លាពេលកំពុងធ្វើនឹងក៏រីករាយជ្រះថ្លាពេលធ្វើរួចហើយក៏មិនស្ដាយក្រោយនៅតែជ្រះថ្លាទៀតអាហ្នឹងពេញតែមកហើយសម្បត្តិដែលអាត្មាបានសម្ដែងនឹងញាតញោមសង្ឃឹមញោមទុកចោះប្រកាសជាបានញោមខានទេអត់បានអាត្មាទេញោមណាហ្នឹងហើយបានញោមអ្នកធ្វើនឹងឯងឥឡូវនេះអនុត្តថែប្រហែលជារៀងស្រួលខ្លួនតែឆ្ងាយអនុថែនឹងឲ្យសូមអធិប្បាយស្រាយនៅសំណួរសេចក្តីរបស់លោកតាអាចារ្យហ្នឹងគាត់បានសួរនឹងហើយសូមបញ្ចប់នៅបទទេសនាជូនពរញាតញោមបឋមហើយខ្ញុំបកករណាសូមលាមុនហើយសូមនិមន្តអរតនីនិមន្តកណាអបគុណណាស់អាចនិមន្តចុះទៅមុនក៏បានដែរញោមញាតពុទ្ធបរិស័ទថ្ងៃនឹងបានជួបហើយជួបសម្ដីថ្មីប្រហោះរបស់ព្រះគ្រូភ្នំកងរៃកំពង់ឆ្នាំងនេះឆ្លងតាំងសិលនៅភ្នំកងរៃនឹងវិជាគុណពេញប្រកាយវាមកបច្ចេកមិនចេះអស់សតញ្ញញោមធ្វើស្រូវមហិច្ឆតាឯណាបាន5តោនដឹងខ្ទេចញោមញាតនៅស្រុកនេះព្រះគោញោមដឹងគោស្រុកយើងចាញ់គោកំពង់ឆ្នាំងនេះចាញ់ដាច់ទេមកគោខាច់កំពង់ស្ពឺអត់ចេះពាក់ស្បែកជើងទេគោកំពង់ឆ្នាំងចេះពាក់ស្បែកជើងបើញោមមិនជឿទេចាំមើលតែអាទេដឹកមកមានក្អមមានចក្រានណែញណោមមកហ្នឹងអត់ទៅមើលគោពាក់ស្បែកជើងបកាយគោកំពង់ឆ្នាំងហើយប្រគុណម្ចាស់ខ្ញុំកណាឆ្ងល់អញ្ចេះចង់សួរបន្តិចឮថាញោមញាតធ្វើស្រូវមហិច្ឆតាបាន5តោនខាងព្រៃវែងសពថ្ងៃគេល្បីពូជស្រូវណាំបូងអាហ្នឹងគេថាផ្លែដូចគេក្រាលប៉ុន្តែមានស្រូវមួយបែបនោះពូជតែ3កតាំងឯងប៉ុន្តែមនុស្សហូបបានច្រើនគ្នាមើលចង់សួរមកសនួរហ្នឹងតើស្រូវអីគេប្រគុណម្ចាស់លោកបងឲ្យញោមអនុត្តថែបកមកឲ្យខ្ញុំកណាសុំលីឲ្យឥឡូវអត់ព្រមទៀតបកមកសួរមកសំណួរស្រូវ3កតាំងហើយធ្វើបានប្រមាណតែអត់ស្គាល់កតាំងផងនឹងកតាំងអីផងអនុត្តថែសុំប្រគិនសំណួរម្ដងទៀតស្ដាប់ឲ្យច្បាស់ប្រយ័ត្នទៅឆ្លើយខុសអត់មានរង្វាន់ទេស្រូវហ្នឹងតែ3កជើឬ3ល្អីទេប៉ុន្តែមនុស្សហ្នឹងហូបបានច្រើនណាស់ពូជស្រូវនឹងពូជចម្លែកតើពូជស្រូវអីសូមនិមន្តឆ្លើយលោកពូជស្រូវអីបើឆ្លើយត្រូវបានរង្វាន់3ល្អី3កជើប៉ុន្តែមនុស្សគ្រប់គ្នានឹងបរិភោគមិនចេះអស់ប៉ុន្តែមុនឆ្លើយបើដើមគេរង្វាន់អនុត្តថែមានអីទេកែវចានអីក្បាក់អីនឹងនិមន្តឆាន់យកអនុត្តថែហើយលោកថាអីនឹងពូជអីញោមហ៎ញាតញោមណាដឹងបិបោះប្រយងអាត្មាផងណាញោមនឹងហើយបើស្រូវ3កជើ3កតាំងហើយបរិភោគនឹងមិនចេះអីមិនអស់សោះស្រូវអីអាហ្នឹងប្រហែលជាស្រូវសលៃឯដឹងហ៎ញោមអាឆ្លោយស្រូវសលៃអនុត្តថែស្រូវសលៃក៏មិនមែនស្រូវសំលៃក៏មិនមែនស្រូវគោក៏មិនមែនដែរហើយមិនមែនផ្កាខ្ញីមិនមែនសមាលីមិនមែនរំដួលដោដីមិនមែនស្រូវថ្មបាឡាផ្ដៅបាក់រត់ឬក៏9262អីទេអត់ទេសូមនិមន្តឆ្លោយម្ដងទៀតលោកញោម
Mẹn sợi ấy tế ảnh nốt thai mê rô bà râu sợi. Bà mẹn sợi học bà man học bà này thế mớ sợi ấy à lời. Sợi sai. Mẹn sợi sai có mẹn sợi tầm nào đài. No. Mẹn sợi sai mình mẹn sợi tầm nào. Sợi ấy tới nhũ. Ơi hôm khơi thế ảnh nốt thai ấy to lại. Miền bàn vòn đi. Slop nơi tất tì pì. Ất chăm bạch ạ bịt rô prám. Xoay bà bọt slop ai. Sâu bay cả tăng bay cả chư. Xong xua mình tí tí đi. Xua con nên thằng khó mà cả chư nó phía xa bà lấy cái thầm ấy. Bày đọc phê mà không ai thầm ấy nhỉ. Phê thật cái chư. Bày đó nóng phê thật cái chư. Cái trai anh phê thật là ai. Thế à là ai nóng tốc ai. Bởi bày đó phê thật cái chư. Phê thật là ai. Phê thật cái trai anh cái chư nóng tốc ai. Thò mà đà khám ai dưỡng ta cái chư tốc sâu ai. Bạn là bụt sâu khám ai dưỡng. Bụt sâu hộp tầm ạch nam ốc. Bụt sâu bria hộp mà dấu mỏ đi. Chẳng phải ông bàn tục bụt sâu ở dưỡng bay cái chư nụ. Cứ sâu vì nay mà cái chớ sâu và sâu mà cái chớ sâu ạ bị thòm năng mà cái chớ. Nhiệt nhôm nà khóa bút vô tơ. Mọc xây bút bị năng phải bạc vô bị vọt năng cái đâm bình tiệp bình sọc bình phú mà hộp mà nó tê. Hộp rò rò chít. Năng ai sâu bria. Bút sâu bria rê sâu bria nhôm nà. Ô bà con nà nhôm nhiệt bàn xua xùm nua khăn ông tì nì. Bà kênh bò bà con mà cháu là bôn là hốt thì môn tê khám ai tùm nì. Ha, bẹt thò tiếng cổng bay mơn buôn pon thò mà khăn nên kỳ rộp à mách bàn đăng thà mà thò mà khăn. Thì cho ngò xua mà hạ thai vậy nhé. Lòi ta đi lần. Nhiều mà tiệ thò mà khăn nên cả thà khăn đôi khỉ nè. Tiệ thò mà khăn nên cả thà khăn. Bơ nhôm mình sẽ đập toán sẽ đập bật dồn lên. Chẳng nhôm chả mệt mà ưu tì hò. Ưu tì hò cả thà khăn môn. Dương dây bị đàm thân nào. Đàm thân áp miên cửa bố hình chế, xa lắc hình chế, lai viên mau chế, kì dô mà thuê thuê chế. Chọc đàm thân áp khăn mùi chọc và tốt. Dây bị đàm cơ mà đồ. Nhưng chế là đàm thân áp mình nắc đọc mà phê và tốt mình dùm khăn này. Dùm khăn chọc bị đàm thân áp. Mà chỗ đàm cơ, chẳng đàm thân áp sức nâng cái hai mà cả thà khăn. Đó là mà chỗ đàm cơ, dây bị đàm cơ, nâng kia đàm nà. Vì tôi sẽ nọc đàm trên chế mau, lai viên kì dô thuê khăn áo thuê chế mau. Bà cho bà toàn mau bà chia chân cho chất đam đam cô đam mấy hai khăn tới. Cho bì hướng đam cô nâng. Kinh dây bì sâu mà đồ. Nhưng chẳng à bà dốt muối dây bì đam cô. Bà dốt muối dây bì sâu ọt tẹo tôn khăn đi. À nâng cả thà khăn đòi khuôn. Đam cô mà cả thà khăn. Đam thân áo mà cả thà khăn sâu mà cả thà khăn. Khăn ông cả thà khăn nâng thò mà khăn nâng. Miền clear thông thông nâng bày. Bà dốt thông. Tì muối cứ bà dốt mê. Bà dục mê nó cứ bà dục có đau bà ruộm nó nhủ. Ô bà ma thạ đàm thân áo chỉ rốt cái chiếc đó là sốc khám ai. À nâng bà dục mê. Đàm thân áo chỉ rốt cái chiếc đó là nó đầy khám ai. Hai bà dục nằm ách, bà dục tí bí bà dục nằm ách. Đàm thân áo chiếc đàm miên riêng mùl miên po anh chè. Sá lắc anh chè anh chè. Nâng nằm ách bì riêng đàm thân áo. Nâng bà dục nằm ách. Bà dục môi tiết cứ bà dục quam trô. Bà chia chân khám ai cho chất thật. Ban thôi phải do chị đam thân áo kia tự lan cho chất đam đam thân áo. Anh đang kì quam trô đam thân áo. Nhưng chẳng khăn ông cả thà khăn rư thò mà khăn môi với mình bà dục bay. Cứ bà dục mê bà dục lùm mắt nâng bà dục quam trô. Nhưng chẳng khăn ông bê na dương dây bì xa ây môi chóp nâng hai mà cả thà khăn này. À lấy đồ dương dây bì xa la. Dây bì xa la chóp. Ban dương lên dây bì xa la dương dây bì bà hiê mà đông. Anh đang chóp mà cả thà khăn. Thò mà khăn đôi khăn chẳng đầy. Dương dây bì xa la. Sao nâng miên sao đọc miên sao pram miên sao vầm bay na nẹ thua sao tên rũ. Nẹ tờ than xua nẹ đạch sao tên rũ tới. Ôi ô mà sao nâng chọp tên mà bà dục ti mùi ti pi ấy nâng chìa bà dục mê chìa bà dục quam trô bà dục lùm ách rương sao nâng. À nâng nâu ta khăn ông cả tha khăn mùi ở đây lì. Nâng thò mà khăn đây lì. Đó ta chọp bì sao lên dây áo châu tiên mà đòn. Nâng kẻ hai mùi thò mà khăn. Thò mà khăn dây bì sao. Đó là dây bị tiên, dây bị khăn ông tiên nâng. Lâm ạch bị tiên nâng tiết hay. Quam trô bị tiên nâng tiết. Lâu đó là bị tiên nâng lên dây bị tiên. Dây bị rương ây na, a này xong. Sẽ đạp thò mà đòn rồi có. Chốc bị tiên nâng. Tên dây bị. Này, vì dây mà chạy anh sử ma thị mà đòn chăng cho.
អញ្ចឹងអាទៀននេះគេហៅមកថាខណ្ឌវានិយាយពីទៀនមកថាខណ្ឌនិយាយពីរឿងសមាធិហោនិយាយពីបុណ្យបុណ្យនឹងប្រយោគមេគេថាបុណ្យនឹងគឺជាអំពើកុសលប្រយោគលំអិតបុណ្យនឹងមានប្រមាណយ៉ាងប្រមាណយ៉ាងប្រយោគគ្រប់ត្រអ្នកធ្វើបុណ្យតការិណាអីអីចឹងមកគេឆ្លាញ់បុណ្យលែកអញ្ចឹងទៅអានឹងមានប្រយោគធំធំ3ហ្នឹងគ្រប់ត្រគ្នាអញ្ចឹងទៅដល់តែពេលចប់ពីរឿងបុណ្យនឹងខណ្ឌចប់ចោះបន្ទាត់និយាយពីរឿងបាបម្ដងអាបុណ្យនឹងមកថាខណ្ឌមកធម្មខណ្ឌបាបមកធម្មខណ្ឌនឹងធម្មខណ្ឌគេរាប់អញ្ចឹងញោមអត់មានវាស់ឃ្លាវាស់ប្រយោគដោយអក្ខរៈដោយបាបដោយគាថាទេញោមណាធម្មខណ្ឌនឹងកថាខណ្ឌដូចគ្នាហើយលោកតាលើកយាយសមាទានសិល8ហើយសមាទានសិល5ទៀតបានឬទេអានឹងមានគ្រប់ខែគ្រប់ស្រុកពីសួរអញ្ចឹងគ្រប់កន្លែងនិយាយតាមមកពីផ្ទះមកនឹងគេឲ្យលុយ800មកដល់វត្តគេឲ្យ500ទៀតតើលុយនឹងវាចុះទៅវិញឬក៏វាកាន់តែកើនឡើងញោមនៅផ្ទះនោះកូនចៅជូនហើយបាន800មកដល់ហើយមកដល់វត្តនេះគេឲ្យបាន500ទៀតទទួលយកអា5ទៅលុយនឹងវាធ្លាក់មក5អីឬក៏វារត់តកើនសល់នឹងវាអញ្ចឹងដែរសល់5គេឲ្យឈ្មោះថានិច្ចសល់សល់ជានិច្ចថ្ងៃណាក៏យើងកាន់ដែរសល់5នឹងនោះដល់តែថ្ងៃ8មានសល់2សល់5ផងសល់8ផងយើងកាន់ទាំង2ឯតើញោមយើងធ្វើការពីក្រសួងដែរអានឹងនោះពេលព្រឹកយើងកាន់ក្រសួងនេះពេលថ្ងៃក្រសួងនោះបានលុយទាំង2បានអានឯសងទាំង2នឹងឯងមើលដាច់សល់5សល់8ក៏ដាច់ដែរពីព្រោះវាខ្វះ5មិនគ្រប់8បន្តឡើងមាន5ដែរអញ្ចឹងឯងញោមឯងបើញោមកាន់សល់8ហើយមកសមាទានសល់5អាសិក្ខាបទ3ខាងចុងកុំឲ្យតែដាច់វានៅទាំង5នៅទាំង8នឹងវាមិនដាច់ទេញោមអត់ដាច់ទេពីព្រោះសល់ញាតញោមនៅលើចេតនាទេអញ្ចឹងបើចេតនាយើងតាំងជាតួសិលហើយសមាទានមួយថ្ងៃ10 20ដងក៏អត់អីដែរដាច់ភ្លាមសមាទានភ្លាមវិញក៏បានទេផងនោះប៉ុន្តែមិនមែនធ្លាក់សិលទេញោមណាអត់មានប្រពុតសំដែងថាកាន់សិល8ហើយមកកាន់សិល5វាធ្លាក់មក8ធ្លាក់មក5តាមអត់មានទេអា5ហ្នឹងក៏សមាទានជានិច្ចព្រោះនិច្ចសិលហ្នឹងក្នុងថ្ងៃសិលក៏មានដែរពូពាក្យថានិច្ចនិច្ចហ្នឹងជាយាវជីវៈអាហ្នឹងគេដាក់ពាក្យហ្នឹងក៏មកយើងច្រឡំហើយគេលែងថាបញ្ញសិលគេហៅនិច្ចសិលហើយនៅតែច្រឡំទៀតនិច្ចសិលហ្នឹងថ្ងៃណាក៏មានដែររាប់តាំងថ្ងៃ8ថ្ងៃឧបោសថហ្នឹងផងដែរអញ្ចឹងអត់អីទេញោមជួយសមាទានគេក៏បានដែរដោយតែយើងហូបបាយអញ្ចឹងហូបបាយពីផ្ទះមកអស់8ចានហើយមកដល់វត្តបាន5ចានថែមទៀតហើយមានធ្លាក់ឯណាវាមានកានកើនឡើងទេបនោះញោមញាតជ្រាបប៉ុណ្ណឹងចុះអញ្ចឹងល្មមចប់ប៉ុណ្ណេះហើយញោមណាបនកសលដែលកើតឡើងតាំងបាល្មានសុំប្រគេនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ក្នុងទីនេះក៏ទិសកសលផលបនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានបូជាតស៊ូពលីជីវិតដើម្បីបបហេតជាតិបបហេតសាសនាវរៈជនវរៈនារីស្នេហាជាតិសត្វយានីសត្រាដែលបានតស៊ូបូជាពលិទ្ធបូជាពលីជីវិតដើម្បីការពារជាតិសាសនាហើយបានអនិច្ចធម៌ទៅនោះសូមទទួលអធិមនុញ្ញផលក្នុងទីនេះលោកអាចារ្យគណៈកម្មការវត្តនេះក្តីគ្រប់វត្តក្តីដែលបានស្លាប់ទៅហើយដោយសារថាលោកបូជាពលីជីវិតដើម្បីជាតិសាសនាក៏សូមឲ្យបានអធិមនុញ្ញផលដែរមេដាបៃតាជីដូនជីតាម៉ាកងចឹកចែសោហៀទាអ៊ីពេកៅខ្មោចមុនខ្មៅក្រើ100ជាន់1000តម្រួតតាទួតជីទួតតាលាយីលីរបស់អស់លោកជាម្ចាស់ទានប្រធានបនក្តីរបស់ភ្ញៀវកិត្តិយសក្តីដែលបានបាក់បែកចែកឋានទៅនោះសូមឲ្យទេវតាទាំងឡាយអនុមោទនាកុសលផលបនផងដឹកនាំយកកុសលផលបននេះទៅប្រាប់ដល់ជីដូនជីតាម៉ាកងចឹកចែសោហៀទាអ៊ីពេកៅទាំងនោះទាំងខ្មោចមុនទាំងខ្មៅក្រើទាំង100ជាន់1000ជាតិរវិតកំណត់ទៅនៅទីណាសូមរួចចាក់ទុកទោសសោសម្បត្តិទៅតាមការប្រាថ្នាញោមញាតិពុទ្ធបរិស័ទទាំងប្រគុណម្ចាស់គ្រប់អង្គដែលបាននិមន្តអញ្ជើញមកក្នុងទីនេះអ្នកខ្លះជួយខ្វល់ជួយខ្វាយជួយកាន់កិច្ចការងារលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើអ្នកជួយដាំជួយស្លោជួយស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងជីវវិជ្ជៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសងប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចយ៉ាងនោះកំបីអខានឡើយអ្នកមានឡងគ្រីសឺតូយតាលុចស៊ីយានជំនិះជីចំនួនជួនចំណាញ់ដឹកប្រសងដឹកយាយតាដឹកបត្រៃ3ដកដឹកពុទ្ធបរិស័ទទៅមកក្នុងកម្មវិធីបុណ្យប្រាថ្នាប្រយោជន៍ណាចូលសម្រេចកំបីអខានឡើយអ្នកមកចូលចាប់អ្នកផលសុំ3ទលុយ100មរៀលមកកមសេនអង្គមកចានបាយមួយវែកសណ្ដែកមួយគួរស្លាមកចំណិតមនុស្សមកត្រឡប់ទឹកមកត្រឡោកឆ្នាំមកបរិយទៅផ្ទះវិញបាត់ក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេច
ចាប់ពីជាតិនេះតទៅមុខសូមញោមញាតពុទ្ធបរិស័ទទាំងអស់លែងវែងលែងវាន់លែងភ័ន្ធលែងច្រឡំកំណើតទៅនរកប្រេតដេរេឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វង់ខ្លងកោពិការពរាទៀតឡើយសូមបរតនៈត្រៃបត្រៃ3ដកជាបតិបំភ្លឺផ្លូវញោមញាតពុទ្ធបរិស័ទធ្វើដំណើរដើរតាមស្នាមព្រះជិគុលបាទមានបញ្ញាភ្លឺថ្លារររជាតិដូចជាក្តីប្រាថ្នាសូមញាតញោមពុទ្ធបរិស័ទទាំងឡាយឆាប់រួចចាក់ទុកភ័យបើមានកូនចៅសត្វកូនល្អប្រកបដោយកលងធម៌បើមានមិត្តភ័ក្តិសត្វមិត្តសពបរោះជួបតែអ្នកល្អជួបតែនឹងព្រះប្រទេសតែនឹងធម៌រហូតតរៀងទៅប្រគុណម្ចាស់ញាតញោមនិមន្តមកអំពីទីចិត្តទីឆ្ងាយរួបរួមទាំងមេក្រូទាំងវីដេអូទាំងកាមេរ៉ាទាំងយាយទាំងតាអ្នករោងអ្នកឡានតូយតាលេខស៊ីយិនជំនីទាំងអស់បើចេះដកថ្លៃឈ្នួលបើចេះចេះចូលបនខ្លះបទូបថយខ្លះត្រេកអរខ្លះក្នុងកម្មវិធីបនក៏គង់តាបានបនបានអានិសងកាត់ថ្លៃប៉ាន់ប្រមាណមិនបានទេសត្វតែមានជីដូនជីតាមកកង់ដូចគ្នាបើអញ្ចឹងសូមមកទឹះចែកចាយផ្សាយជូនទៅដល់ញោមញាតទាំងនោះទាំងអស់គ្នាអញ្ចឹងដែរអញ្ចឹងសូមញោមបានសុខបានចម្រើនទាំងអស់គ្នាកុំឲ្យជឿជាកេះជឿជាគង់ជឿដៃជឿជើងដល់ផៃតែសងលងតាគៀបបោះបងកងពុកអាលោកកៅអាលោកព្រះអីញោមណាចាប់ជីនេះតទៅមុខឲ្យមានបញ្ញាភ្លឺថ្លារហូតបានធ្វើបនតទៅទៀតទាំងអស់គ្នាបើការសំដែងថ្លែងបទទេសនាមហាថែនិងអនុថែក៏ល្មមនឹងបញ្ចប់ប៉ុណ្ណេះឯងអេវ៉ាំង